ប់ Wi-Fi ច្រើនហេកពេកបើចង់និយាយទៅចេះឥឡូវពេកហ្នឹងដាក់10ឬក៏15ចឹងបានអត់អញ្ចឹងតែចាំតែទៅខាងតាមក្រោយចេញចិត្ត8 10ឆ្នាំមិនឡាយចឹងបងជំរាបសួរបងប្អូនចាស8 10ឆ្នាំមិនឡាយចឹងធ្វើអីក្រោយចាស slow អីខំតែងខ្លួនក្អៅម៉ូបឡើងលោយបោះយកចេះឡើងម៉ូបប្រហែលជាមកឈីឈីនេះអកូននិស័យជំរាបសួរអូនឃើញអត់បងប្អូនហើយមកចែកហ្វ្រីអ៊ីនធឺណិតវាមិនដើរអីកយយកផោបបែរមកសាក់ឡាសិនទៅយូរតោះខ្ញុំសែទៅបងប្អូនណាបងប្អូនសែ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 ចង់មកប្រកាសអ្នកឈ្នះបងប្អូនតោះសែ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 ខ្ញុំសែដែរខ្ញុំសែយកកបោខ្លួនឯងដែរអូហូយអូមីកមូចង់អត់ឲ្យជាប់ទេនេះខ្ញុំសែដែរបងប្អូនណាខ្ញុំសែដែរខ្ញុំសែអសិនបងប្អូនខោទៅ4ដកលើសោះស៊ីអូយពិសីស៊ីដោយពើមីហើយលេខក្រុមហ៊ុនសុខភាពជាតិមកកំពូលឫកពើមីហើយលវលណាបើបើពិសីឯងឆាតចូលភ័យវិញបើឆាតចូលភ័យវិញអូនហើយអូនលេខមិនងាយលើកទេអូនបើថា069វិញឯងតេទៅបើសង្ឃឹមថាបានលើកងាប់បដោបងប្អូនអ៊ីនធឺណិត slow អត់មកកាន់ទីមកអ៊ីនធឺណិត slow បងប្អូនអ៊ីនធឺណិត slow អត់មើលឃើញអត់បងប្អូនមើលឃើញអត់មើលឃើញអត់សំណាប់ចិត្តមើលឃើញអត់សំណាប់ចិត្តមើលឃើញអត់សំណាប់ចិត្តមើលឃើញអត់បងមើលឃើញអត់ជួយប្រាប់ជួយប្រាប់ផងបងប្អូនណាមើលឃើញអត់អត់ច្បាស់ទេបងស្រីបងប្អូនមើលឃើញអត់អត់ច្បាស់ទេបងស្រីច្បាស់វិញហើយច្បាស់វិញហើយនេះគាត់បានអរឥឡូវសួរបងប្អូនវិញបងប្អូនមើលឃើញអត់មើលឃើញអត់មើលឃើញអត់បងប្អូនមើលឃើញអត់មិនឃើញណាមើលនេះមើលឃើញឃើញតាមើលឃើញបងប្អូនមើលឃើញអត់ប្រើប្រើមើលឃើញណាបងប្អូនជែករោគការសិនអីអូនអូនឯងមើលរោគខាងក្រោយបើងាប់ហើយនេះស្លាប់នេះឯងមើលរោគបងឯងហ៊ានពាក់អត់មើលឃើញបងប្អូនអូអូនកុំចង់កុំចង់បានរោគនោះរោគនោះស៊ីណាឯងមើលខាងក្រោយអូអ្នកមើលមើលឃើញច្បាស់អូខេបាយអូនកុំរោមឈីឈីណាអូនស៊ីណារោមហ្នឹងហ៎ស៊ីមែនតែនចាមើលឃើញប្រប្រណាបងប្អូនកុំតែលេខទូរស័ព្ទមកតែលេខធ្វើអីតោះឥឡូវបងប្អូនសែសែសែ30ដងបងប្អូនណាសែ30ដងចាយកកាបូបណាអូអូឥឡូវស្រីទៅណាឥឡូវយើងមើលកាបូបណោះអត់មើលដល់គ្នាណាអត់មើលដល់គ្នាណាអូខេតោះកាបូបទី1បង្ហាញជូនបងប្អូនណាហ្នឹងហើយលើកាបូបទី1ជូនបងប្អូនមើលចាបងប្អូនមើលណាកុំប្រពេចណែចាកាបូបនោះស្អាតណាជប់ជឿហើយចាខ្ញុំមិនដែរបានផងអូនបើមានសំណប់ចិត្តហើយមើលចាណាបើមានណាចាគឺតាមសំណាងយើងបើមានណាហ្នឹងហើយចាតាមសំណាងយើងឯងអូនសម្លាញ់ជូនកានឯងអាចត្រូវវាក់នឹងកថាបានកុំអស់សង្ឃឹមចាអូនចុះចែប្រាប់កថាថាកាបូបច្រើនណាមិនមែនកាបូបតែ1 2ឬក៏10 20ឬក៏50 100ទេកាបូបរាប់រយមើលកាបូបលើអាផ្លើសរាប់រយអើរាប់រយត្រឹម500កាបូបថាកាបូបមានប្រហែលជា500ទៅ700កាបូបអូនណាចាតែប្រហែលថ្ងៃគឺចាស់រវល់បានចែកឥឡូវគឺដល់វាក់ចែកទៀតឯងចាសែមកសែ30ដងមកសម្លាញ់តោះឥឡូវនេះខ្ញុំបើកាបូបបងប្អូនមើលណាน้องอ่ะแตนๆเสียบ้องเสียจะมือบ้องนะจะมื
សែបងសែបើកបោមកបងណាសែអូ1 2 3ទៅគេធៀងសិនអូយស្អាតណាស់ណាបងប្អូនណាស្អាតណាស់បងប្អូនណាចាសែមិនដែរមិនដែរសែ30ដងបងសំឡាញ់មិនដែរកប់ទេសែ30ដងបងសំឡាញ់ណាកបោបងមើលទាំងអស់គ្នាចាចាយហ្វ្រីបងប្អូនសែ30ដងបងសែ30ដងចៅរបស់បងសំឡាញ់ណាមិនដែរសែ30ដងចោលបងសំឡាញ់ណាចែកកបោហ្វ្រីចាហើយមិនមែនមានតែមួយហ្នឹងណាមានបន្តទៀតអូយស្លាប់ទៅមិនមែនមានតែមួយហ្នឹងទេគឺមានបន្ថែមទៀតណាកបោគឺមានច្រើនម៉ូតមិនមែនតែមួយហ្នឹងទេបងប្អូនហ្នឹងណាជួសស្អីគេមើលអាជួសបងហៃមិនអីទេជួសកបោកបោមានច្រើនមុខបងសំឡាញ់មានច្រើនមុខក្រាក់ច្រើនម៉ូតបងប្អូនមើលណានេះកបោទី1ស្លាប់ទៅរង្វាន់ទី1បងសំឡាញ់រង្វាន់ទី1បងណារង្វាន់ទី4ទី1អូខេបងមើលណាតាចារង្វាន់ទី1ចាអូខេឥឡូវយើងចូលអរេកាន់សិនណាហិញកាន់ឲ្យគេមើលសិនថាមើលឬមិនមើលឬមិនអត់កាន់គេមើលសិនណែអូយមើលតែបងណែមើលសិនចាសែបងស្លាប់តើណែសំខាន់នេះនេះព្រួយព្រួយវានេះហេបងហេអូខេហេបងសែណែហើយមានបោសម្រាប់ចងណែអភ័យថ្មីចូលភ័យសអូផងណែតោះកូនបោនចោចោលឯណាចោខ្នៃមកបោនខ្ញុំមិនដឹងទេចាខ្ញុំមិនដឹងសោះថាបោនគេចោមិនចងតានេះចោមិនចងយ៉ាងហ្នឹងចងតានេះបោតានេះមើលបងណាសៀង30ដងបងកបោសំខាន់ណែមានអភ័យព្រួយនេះអូយអីកបោនេះស្អាតរបស់គេណែចេញមកថាហើយសូពេញយប់ណែម្ដងណាកបោនេះស្អាតរបស់គេបងប្អូនណាសៀងសែ30ដងបងសំឡាញ់ណាសែបងសែសែ30ដងបងសំឡាញ់ណាសែខ្លួនឯងសែចូលគ្រប់សែខ្លួនឯងសែចូលគ្រប់សែខ្លួនឯងសែចូលគ្រប់បងមើលណាស្អាតអត់នេះណាអូហូហូហូបាយោស៊ីស៊ីមិនដែរក៏មិនដែរណាអូយសែ30ដងសែចូលគ្រប់សែខ្លួនឯងសែចូលគ្រប់ណាសែខ្លួនឯងសែចូលគ្រប់បងមើលកាបូបណាចាកាបូបទី1បងសំឡាញ់កាបូបទី1បងសំឡាញ់សែ30ដងមកណាចាមកសែលើប៉ាមីវិញវិញមកសែលើអូនសែតែ30ដងបានណាសែខ្លួនឯង20ដងសែ10ចូលគ្រប់ណាសែខ្លួនឯង20ដងសែ10ចូលគ្រប់ណា10ចូលគ្រប់20ដងណងខ្លួនឯង10ទៀតគឺសែចូលគ្រប់ណាចាសុំចិត្តនេះកបោបងណាចាសែបងសែលឿនលឿនណាខ្ញុំបើមកចែកហ្វ្រីជូនបងប្អូនទៀតហើយបាត់មករយៈសាររវល់បងប្អូនណាចាអីគេដាក់តោស៊ីគ្នាសុំមិនថាខ្ញុំរវល់មករយៈពេលនេះឥឡូវមកវិញបងប្អូនណាកាបូបមានមិនមែនមានមួយណាបច្ចាក់ជួយបងប្អូនឲ្យហើយកាបូបមិនមែនមានតែមួយទេចាកាបូបមិនមែនមានតែមួយទេគឺពេញផ្ទះបងប្អូនណាគឺពេញផ្ទះបងសំឡាញ់ណានេះបងមើលចាអូនឈប់លេងហើយអូនសំឡាញ់កុំមកសង្ឃឹមបើណាជួនកាសែសែលេងទៅណាមិនបាច់ខ្វល់ទេសែលេងសែលេងទៅគីឡូអាននេះឈ្នះបើមានណាចាកុំអស់សង្ឃឹមបងភ័យអានេះគេមានបោចោលមកគេណាឥឡូវបងមើលពណ៌បន្តទៀតណាបងប្អូនមើលពណ៌បន្តទៀតចាអានេះបងប្អូនចាចៃហ្វ្រីជូនបងប្អូនណាអូខេឥឡូវបងប្អូនស្រឡាញ់ពណ៌ខ្មៅអត់បើស្រឡាញ់ពណ៌ខ្មៅខមមិនពណ៌ខ្មៅខ្ញុំលើពណ៌ខ្មៅមើលណាបើស្រឡាញ់ពណ៌ខ្មៅខមមិនពណ៌ខ្មៅខ្ញុំលើពណ៌ខ្មៅបងប្អូនមើលទៀតនៅពណ៌ខ្មៅទៀតណានេះអូខេចាអានេះពណ៌កាជុកណាឥឡូវស្រឡាញ់ពណ៌ខ្មៅអត់ខមមិនពណ៌ខ្មៅខ្ញុំលើពណ៌ខ្មៅបងប្អូនមើលស្រឡាញ់ពណ៌ខ្មៅអត់ស្រឡាញ់ពណ៌ខ្មៅអត់ខមមិនណាបងប្អូនតោះខមមិនមកខ្ញុំលើពណ៌ខ្មៅមើលបើស្រឡាញ់ពណ៌ខ្មៅណាបើខមមិនតែលើពណ៌ខ្មៅមើលណាស្រឡាញ់ពណ៌ខ្មៅខមមិនពណ៌ខ្មៅខមមិនពណ៌ខ្មៅស្រឡាញ់ពណ៌ខ្មៅខមមិនពណ៌ខ្មៅបងស្រឡាញ់ណាសមាជិកកុំតន់តរិលវគ្គនោះអត់មានលក់ឯងណាសមាជិកកុំតន់តរិលអត់តន់រកវគ្គលក់ឯងណាវគ្គនេះវគ្គចែកកដោហ្វ្រីអត់តន់ដល់វគ្គលក់ឯង
ហាងតម្លាក់សមាជិកហាងតម្លាក់លេខទូរស័ព្ទលក់អត់ទាន់អវៈលួយវគ្គនេះគឺវគ្គចាយហ្វ្រីបើក្បាលដំបងគេចាយហ្វ្រីគេទាន់លក់ដូរឯងណាខមមិនពណ៌ខ្មៅបងប្អូនស្រឡាញ់ពណ៌ខ្មៅណាខមមិនពណ៌ខ្មៅបងប្អូនស្រឡាញ់ពណ៌ខ្មៅសំណប់ចិត្តណាខមមិនពណ៌ខ្មៅបងស្រឡាញ់ពណ៌ខ្មៅអូខេពណ៌ខ្មៅស្រឡាញ់អត់ស្រឡាញ់ពណ៌ខ្មៅអត់ខ្ញុំលើពណ៌ខ្មៅបងប្អូនមើលសៀង30ដងបងសៀងខ្លួនឯងសៀងចូលគ្រប់សៀងខ្លួនឯងសៀងចូលគ្រប់សៀងខ្លួនឯងសៀងចូលគ្រប់ណាសៀង30ដងជាការស្រាច់អូខេតើឥឡូវលើពណ៌ខ្មៅបងប្អូនមើលតាតេងតេងតេងយេអូខេតើកប់ឥឡូវនេះខ្ញុំបើពណ៌ខ្មៅបងប្អូនមើលណាពណ៌ខ្មៅអូខេសៀង30ដងសៀងខ្លួនឯងសៀងចូលគ្រប់សៀងខ្លួនឯងសៀងចូលគ្រប់ស្នាប់ចិត្តណាពណ៌ខ្មៅតេងតេងតេងពណ៌ខ្មៅហាបើកណាបើបងប្អូនណាអូខេពណ៌ខ្មៅតេងតេងតេងអូអ្នកណាខ្លះស្រឡាញ់ពណ៌ខ្មៅអូកប់មកហើយស្អាតអត់ចោះដាក់ចិត្តតិចណាបងប្អូនអូហូស្លាប់តើងចេញមកហាយសោថែម្ដងអ្នកណាខ្លះស្រឡាញ់ពណ៌ខ្មៅខ្ញុំមកស្រឡាញ់បងប្អូនណាពណ៌ខ្មៅខ្ញុំអត់ស្រឡាញ់ទេខ្ញុំស្រឡាញ់តែពណ៌ផ្កាឈូកពណ៌លឿងអូយតែស្លាប់ខ្លាំងបងប្អូនយីម៉ែនណាអារោបងប្អូនបំកាន់វិញនេះបើថាជាអូយចាំមើលជិះដកកាន់ទៅមកយូស្គីស្គីទៅតែចឹងណាអូយជិះដាប់ផ្សាយអ៊ីអនអីហ៎ណាមកអូយណែវិញសំហាយនេះមានឡើងប៉ុណ្ណាប៉ុណ្ណៃកាន់កាបូបទួយមួយយើងកាន់មិនសមណងបងប្អូនណោះណាកាន់មិនសមណោះណាណាអូយអូយស្នាញ់បាក់ខ្មៅអត់ខ្ញុំអត់ស្រឡាញ់ទេបងប្អូនណាខ្ញុំអត់ស្រឡាញ់ពណ៌ខ្មៅទេតែបងប្អូនស្រឡាញ់ពណ៌ខ្មៅអត់អូយបងប្អូនមើលទីមើលមិនដែរមើលទីមើលស្អាតអត់ស្អាតអត់ពណ៌ខ្មៅអូយលប់តើងស្អាតអត់សែខ្លួនឯងសែចូលគ្រប់សែខ្លួនឯងសែចូលគ្រប់បងណាសែខ្លួនឯងសែចូលគ្រប់មើលខាងក្រោយហើយបន្ថែមចែហើយនឹងម៉ូតស្អីគេរបស់យកបើកតាមប្រហោងណាមិនដឹងទេសំខាន់អ្នកបើកក្បោមនេះគឺក្បោមនឹងគេប្រើមិនចៃថាអត់ស្គាល់របស់ប្រេនហ្មងអបងក្បោមគេប្រើមិនអត់ស្គាល់របស់ប្រេនហ្មងអើបងស្គាល់មែនឃើញចាំបងណាទីស៊ូគាត់ស្គាល់ក្បោមប្រេនផេតរ៉ូអីឆាលឿនគេថាស្គាល់ហ្នឹងស្គាល់ទេតែឲ្យខ្ញុំចំណាយពេលទៅទិញចំណាយលុយទៅទិញបាក់ប្រេនមកទិញទេប៉ុន្តែបើខ្ញុំឲ្យចំណាយឲ្យខ្ញុំចំណាយលុយទៅជួយអ្នកក្រអានោះគឺខ្ញុំជួយណាអស់រាប់ម៉ឺនច្រើនណាស់ប៉ុន្តែបើឲ្យខ្ញុំចំណាយលុយទៅទិញបាក់ប្រេន No way តិចថាបងសើអូម៉ៃសក់របស់ផេតម៉ៃសក់របស់ផេតរ៉ូអត់សក់របស់ឆាលឿនគេថាស្គាល់អត់ទេខៃសួរអត់លុយមែនមិនអត់លុយទេតែមកទិញអត់ទិញទេកាបូបប្រេនបាក់ប្រេនទិញទេអាគ្រឿងពេជ្រអត់ទិញណាវ៉ាគ្រាន់តែបោះកាន់ដាក់នេះសោះអស់រាប់ពាន់ទិញទេខាទុកលុយជួយគេវិញនងអាព្រោះមនុស្សច្រើនតែត្រូវការខ្ញុំជួយស្មាតោស្មាតោញ៉ាំម៉ាត់ចុះក្រច្រើនណាស់នងអាគេជួយនងហើយចឹងអត់ទិញទេនេះណងមកកំសោញោមហ្នឹងញោមប៉ុណ្ណឹងច្រឹងញោមទៅប៉ុណ្ណឹងអូយអូនណៃសាមញ្ញមកខ្ញុំទៅប៉ុណ្ណឹងមនុស្សដើរដីដូចគ្នាសោះនេះស្រឡាញ់អត់មកបងសៀសៀសាំដល់អត់លក់ទេសម្រាប់ចិត្តអត់លក់ទេណាអត់លក់ទេហើយយុខាអ្នកបានទិញមកទុកសម្រាប់ចែកហ្វ្រីចែកថាតែបានកាបូបទៅតាមណែបើប្រអប់ទៅទៀតហ៎ឲ្យទាំងប្រអប់ទេអោមិនឲ្យប្រអប់ទេប្រអប់គេមកបាននិយាយមកបងអើយតែប្រអប់ឯដាក់ណាទៅលើកទៅលិចកេះនេះកេះកាបូបទាំងអស់នេះចាំកាបូបមែនមានអមួយណាឲ្យស៊ីមូលលើបងប្អូនមើល
បងមើលបងលើមិនណានៅណាកាងក្រោយនោះក៏កបោបនឹងដែរហ្នឹងហើយកាងក្រោយនោះបើមកប្រមាណខ្ញុំលើកបោបងប្អូនមើលទៅអូយក្បាលកោឥឡូវលើលើនេះសិនណាលើតាមខាងហ្នឹងណាហាក់1 2 3ណាបងឡាំណាណាយកយកយកលើកមកប្រមាណកបោបងប្អូនមើលណាមិនមែនតែមានមិនមែនកបោបតែមួយណាគឺមានច្រើនកបោបណាសៀង30ដងសៀងខ្លួនឯងសៀងជោគរូបសៀងខ្លួនឯងសៀងជោគរូបសៀងខ្លួនឯងសៀងជោគរូបស្នោចិត្តបាទអូម៉ែខ្វះសៀងខ្លួនឯងសៀងជោគរូបសៀងខ្លួនឯងសៀងជោគរូបស្នោចិត្តច្រើនខ្លាំងណាស់ប្រហែលថ្ងៃទៀតហ្នឹងមីខ្មោវាប្រវួរខ្ញុំថតរឿងប៉ុន្តែខ្ញុំថាអត់ថតទេប្រហែលជាប៉ុន្មានថ្ងៃទៀតខ្ញុំត្រូវចែកអំណោយឲ្យស្មាតូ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 អ្នកក្រស្មាតូយកអស់ហ្មងអូនណាកុំប្រកាន់កុំប្រកាន់គឺគាត់ក្រខ្លាំងមែនតើកើតអេតគាត់អ្នកកើតអេតហើយគាត់ក្រខ្លាំងមែនតើគឺអត់មានអីហូបហ្មងណាចាំប្រហែលថ្ងៃទៅខ្មោវាប្រវួរខ្ញុំថតរឿងថាអត់ថតទេប្រហែលជាសុំពេល3ថ្ងៃសុំពេល3ថ្ងៃហ្នឹងគឺចែកអំណោយឲ្យអ្នកអត់អត់ទាន់ដឹងថាចែកប្រហែល100នាក់អញ្ចឹងណាប្រហែលនាក់តែខាងអង្គការហ្នឹងគេសំណូមពរឲ្យ50នាក់100នាក់សិនអញ្ចឹងខ្ញុំប្រហែលចែក50នាក់ទៅ100នាក់សិនគឺគាត់ស្មាតបងប្អូនក្រមែនតែនហ្មងណាអត់អីហូបហ្មងណាហ្នឹងអូយថានិយាយអត់អក់និយាយអត់ត្រូវហ្មងព្រោះអីគាត់ក្រពេកហ្នឹងអញ្ចឹងប្រហែលថ្ងៃទៀតខ្ញុំក៏ខ្ញុំចង់បងប្អូនចូលរួមជាមួយខ្ញុំដែរហើយខ្ញុំនឹងឲ្យបងប្អូនបានដឹងពីជីវិតមួយដែលលំបាកបំផុតដែលលំបាកបំផុតឲ្យបងប្អូនបានមើលព្រោះអីមានបងប្អូនមួយចំនួនបងប្អូនជឿអីមានមនុស្សមួយចំនួនដែលគាត់ដាក់ស្គាល់ការម្បាអីមានណាគាត់អត់ដែរស្គាល់ការលំបាកពេលខ្លះខ្ញុំដល់ឆ្ងល់គាត់ចុងអត់ដែរស្គាល់ការលំបាកមែនថាអត់ទេព្រោះអីជីវិតគាត់កើតមកគឺជាកូនអ្នកមានណាំអញ្ចឹងខ្ញុំយ៉ាអញ្ចឹងខ្ញុំក៏ចង់ឲ្យគាត់ដឹងដែរថានេះអ្នកក្រវិញចេះលំបាកចេះវាវេទនាចេះណាអត់មានផ្ទះគេទេគេនៅតាមអាសញ្ញាផ្ទះគេអំពងលូឲ្យបកកមុខរបរដែលបងប្អូនស្ដាប់ហើយគឺបងប្អូននឹងស្រក់ទឹកភ្នែកចឹងមួយថ្ងៃទៀតខ្ញុំនឹងឲ្យបងប្អូនមកជួបជាមួយខ្ញុំចាជួបជាមួយអ្នកលំបាកវេទនាខ្លាំងផុតចាតោះឥឡូវយើងកុំតន់គិតរឿងហ្នឹងបងណាកុំតន់តម្លាក់លេសមាជិកអត់តន់អញតម្លាក់ទេអត់វាក់លក់ទេវាក់ចៃហ្វ្រីណាវាក់ចៃហ្វ្រីខ្ញុំលើកទៅហើយអ្ហាតម្លាក់ច្រើនណាស់បងប្អូនច្រើនណាស់ខ្មូលខ្មូលតោះបងប្អូនអើយខ្មូលលើបងប្អូនមើលច្រើនណាស់ចៃហ្វ្រីសម្រាប់បងប្អូនណាប៉ុន្តែខ្ញុំសូមអភ័យទោសបងប្អូនខ្លះបានបងប្អូនខ្លះមិនបានអភ័យទោសបងប្អូនណាអភ័យទោសប៉ុន្តែកុំគិតកង្វល់ណាយើងសែលេងទាំងអស់គ្នាណាសែលេងទាំងអស់គ្នាសែ30ដងសែខ្លួនឯងសែជួបគ្រប់សែខ្លួនឯងសែជួបគ្រប់សែខ្លួនឯងសែជួបគ្រប់ណាអត់ខ្វះកបោបទេណាប់ចាកបោបច្រើនណាបងប្អូនមើលឲ្យហើយណានៅទីកបោបច្រើនណាបងសំឡាញ់ណាកបោបច្រើនណាបងសំឡាញ់អរគុណសម្រាប់ការឆ្លងរាប់អានអរគុណបងសំឡាញ់អរគុណបងប្អូនសំណាប់ចិត្តអរគុណណាអញ្ចឹងវគ្គនេះគឺវគ្គចែកកដោហ្វ្រីគឺចែកកបោបហ្វ្រីហ្វ្រីចាបងប្អូនតោះឥឡូវសែឡើងយូរតិចសែឡើងយូរទេបងប្អូនត្រូវស្ណាប់ចិត្តខ្ញុំស្គាល់ហើយការម្បាក់ខ្ញុំស្គាល់ការវេទនាខ្ញុំស្គាល់ការអស់គ្នាខ្ញុំស្គាល់ការសុំបីតែមីខ្ញុំចាំពេលមួយដល់ប៉ាខ្ញុំក៏ទិញមីមួយកេះមកពេលដល់គាត់បានលុយមកទិញមីមួយកេះមកថាខ្ញុំសប្បាយចិត្តណាជាមួយបងជាមួយប្អូនជាមួយម៉ែជាមួយម៉ាក់ខ្ញុំណាយើងបានមីញ៉ាំហើយហើយមីមួយកេះហ្នឹងណាអត់ចង់អស់ទេអត់ចង់អស់មីហ្នឹងទេចេញបើកចូលបើកកេះមើលនៅសល់តែមួយកញ្ចប់ពីរកញ្ចប់គឺបាក់ចិត្តទៀតហើយហើយមកហូបដល់ឆ្ងាញ់ហ្នឹងមែនមីមែនមីម៉ាម៉ាណាស្មាតុសបងប្អូនស្គាល់មីយួនណាបានមីប៉ុណ្ណឹងហូបគឺអស្ចារ្យសម្រាប់ជីវិតយើងហើយចេញបើកកេះមីចូលបើកកេះមីខ្លាចមីវាអស់
ណាហើយឆ្ងាញ់ណាស់ជីវិតមានន័យណាស់បានញ៉ាំមីហើយបង្កវិញបើកមួយថ្ងៃ20ដងបើកមើលរហូតពេលណាដល់អង្គគឺជាពេលមួយដែលទឹកភ្នែកឯងចឹងមកជីវិតនេះគឺខ្ញុំមានន័យណាព្រោះយើងស្គាល់ជីវិតអ្នកក្រណាចឹងហើយមិនបាច់មើងងាយអញអត់ស្គាល់របស់ brand ទេប្រកាសវាមើងងាយខ្ញុំបងប្អូនវាមើងងាយខ្ញុំវាថាខ្ញុំមកជីវិតណាអត់ស្គាល់របស់ brand ទេវាមើងងាយខ្ញុំណាថាមិនមែនខ្ញុំមានលុយទិញរបស់ brand ទេហើយមិនបាច់មើងងាយអញប្រកាសមែនខ្ញុំនិយាយមែនបងប្អូនវាមើងងាយខ្ញុំរហូតតែអូយអីអត់ដែរស្គាល់របស់ brand នេះណាចែចែមានស្គាល់ petro អត់ចែស្គាល់ channel អត់ចែស្គាល់ khusi អត់អាចស្គាល់តែអញចង់ស្គាល់មិនថោបងប្អូនអត់ណងបងអាតាហើយចង់ឲ្យថាមែនខ្ញុំអត់មានលុយទិញទេខ្ញុំអត់ចង់ទិញណងអាយើងទុកលុយទុកលុយឲ្យគេចង់ថាទុកលុយជួយគេវិញម្ល៉េះជាងថោអត់ណងហើយសែបងសែសែបងសែកុំខ្វល់កុំគិតកុំនាំនិយាយអត់សុខចិត្តបងប្អូនហេបងប្អូនដល់វគ្គយើងវគ្គសុបាយកុំនាំនិយាយរឿងអត់សុខចិត្តតោះកុំនាំនិយាយរឿងអត់សុខចិត្តដល់វគ្គចៃហ្វ្រីវិញតោះហ្នឹងហើយចាំប្រហែលថ្ងៃទៀតពេលដែលខ្ញុំចៃអំណោជូនអ្នកដែលខ្វះខាតខ្លាំងលំបាកខ្លាំងវេទនាខ្លាំងខ្ញុំនឹងឡាយបងប្អូនមើលថាជីវភាពគាត់លំបាកប៉ុណ្ណាហ្នឹងហើយជីវភាពគាត់លំបាកប៉ុណ្ណាតោះឥឡូវយើងសែសាំដល់មកចាសសែសាំដងសែខ្លួនឯងសែចូលគ្រប់សែខ្លួនឯងសែចូលគ្រប់សែខ្លួនឯងសែចូលគ្រប់ណាបងលាបងណាច្រើនអលៀបប្រេងប្លេលំមបងឯងផ្អាកសិនបងផ្អាកមួយអាទិត្យចាំលៀបម្ដងទៀតតោះសៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់តោះមែនមានតែប៉ុណ្ណឹងឯងមកកណោណោហើយតោះលោកលើកមកផ្សេងទៀតម៉ូតពណ៌លឿងតោះម៉ូតពណ៌លឿងសំណាប់ចាត់បងប្អូនស្រឡាញ់ពណ៌លឿងអត់ឡាញ់អត់លាក់សិនលាក់អីផងបងឯងបងប្អូនមើលចង់ដឹងចង់ឃើញមុខអ្នកមើលមើងអ្នកមើងងាយខ្ញុំខ្លាំងគេវានេះនេះមើលឲ្យហើយហើយដាក់មកឲ្យធំពេញហ่าមើលគួរចង់ផ្ទះបងប្អូនគួរចង់ផ្ទះអត់មែនបងស្គាល់ពេកខ្វាយពេកឆាប់ថាមិនក៏ស្គាល់ហើយប្រោនអើយហេបងប្អូនស្គាល់ទឹកអំពៅ500ទេជិះមែនពពកក៏ប៉ះខ្វាយអញអ្នកលក់ទឹកអំពៅអើយឆ្នាំ2009ខ្ញុំលក់ទឹកអំពៅខ្លួនសោះបានបងប្អូនចាយតែផឹកខ្វាយផឹកអីអត់អញស្គាល់ខ្វាយតែអញស្គាល់ទឹកអំពៅឆ្នាំ2009ឆ្នាំ2009ខ្ញុំលក់អន្សមអាំងលក់ទឹកអំពៅនៅផ្សារគីឡូលេខ4ហ្នឹងបងប្អូនណាចុះថ្ងៃខ្ញុំឃើញអន្សមអាំងខ្ញុំអត់ភ្លេចទេអូហូជីវិតលក់អន្សមអាំងជីវិតអ្នកលក់អន្សមអាំងជីវិតអ្នកលក់ទឹកអំពៅណាហើយពេលដែលប៉ាទៅទិញទឹកពេលដែលប៉ាទៅទិញអំពៅលក់ម្ដងណាក៏ថាទៅដើមគេទិញត្រូវគេទិញអំពៅយកមកគៀបលក់ខ្ញុំចាំជីវិតមួយដែលពេលម៉ាក់គាត់ចូលអង្សោមហើយគាត់ដួលគាត់លើឈាមណាម៉ាក់ខ្ញុំគាត់លើឈាមគាត់ចូលអង្សោមអង្អងគាត់ដួលពេលគាត់លើឈាមថ្ងៃណាក៏ដោយរាប់លុយពេលដែលលក់អស់គឺយើងសប្បាយចិត្តពេលដែលយើងលក់មិនអស់អញ្ចឹងមិនថាមកជីវិតខ្ញុំអត់ភ្លេចទេភាពក្រអញ្ចឹងមិនថាគ្មានអ្វីឈឺចាក់ជាងអ្នកក្រហើយរឹតតែឈឺចាក់ពេលតែគេមើងងាយយើងពេលតែគេមើងងាយយើងឈឺចាក់បំផុតប៉ុន្តែបងប្អូនកុំឈឺចាក់កុំតូចចិត្តជឿខ្ញុំជីវិតនឹងងាយដែលបរិយាយើងរឹងមាំយើងមានថ្ងៃនឹងណាហើយបងប្អូនក៏ដូចគ្នាខ្ញុំសំណងពរកុំឈឺចាក់កុំតូចចិត្តណងបើគេមើងងាយយើងណាប្រឹងបងប្រឹង
ប្រឹងកុំអស់សង្ឃឹមកុំមើលងាយខ្លួនឯងគេអាចមើលងាយយើងបានបងណាគេអាចមើលងាយយើងបានតែបងប្អូនកុំមើលងាយខ្លួនឯងអីសោះខ្ញុំសុំបងកុំមើលងាយខ្លួនឯងអីសោះអញ្ចឹងបានរងថ្ងៃខ្ញុំស្រឡាញ់ណាខ្ញុំស្រឡាញ់បងប្អូនដែលគាត់ចេះតស៊ូខ្ញុំស្រឡាញ់ពួកគាត់ណាខ្ញុំថាតស៊ូទៅបងប្អូនតស៊ូទៅកុំអស់សង្ឃឹមកុំតចិត្តជីវិតមនុស្សយើងគ្មានអ្នកណាម្នាក់កើតមកអត់ស្គាល់ការលំបាកឯងប៉ុន្តែមានជឿថាមានអ្នកខ្លះគាត់កើតមកដែលស្គាល់ការលំបាកមែនព្រោះឯងខ្ញុំជួបខ្ញុំធ្លាប់លើពេញតិចពីមុនឡើយអត់ដាជឿណាពីមុនមកខ្ញុំអត់ដាជឿថាគ្មានអ្នកណាម្នាក់កើតមកដែលស្គាល់ការលំបាកឯងប៉ុន្តែឥឡូវនេះគឺខ្ញុំជឿខ្ញុំលើពេញតិចគាត់និយាយមែនថាជីវិតគាត់មិនដែលស្គាល់ការលំបាកឯងអត់ឃ្លានមែនអត់អីស៊ីមែនគាត់ថាវាមិនដែលជាការពិតអ្នកក្របានស្គាល់អ្នកមានគេស្គាល់ទេណាអ្នកមានគេស្គាល់ទេអ្នកក្រដែលគេយល់អារម្មណ៍ចាំអត់ពាក្យម៉ាត់គេនិយាយថាមានតែអ្នកក្រទេដែលយល់អារម្មណ៍អ្នកក្រចាំកុំអស់សង្ឃឹមបងណាបងប្អូនកុំអស់សង្ឃឹមខ្ញុំដើរឆ្លងកាត់អស់ហើយខ្ញុំឆ្លងកាត់អស់ហើយខ្ញុំស្គាល់អស់ហើយពីអត់ឃ្លានម៉េចវេទនាម៉េចគេមើលងាយម៉េចណាកើតមកក្នុងគ្រួសារអ្នកក្ររៀនបានតិចចង់រៀនដូចគេតែគ្មានលុយរៀនណាចង់ណាគ្មានសម្លៀកបំពាក់ស្អាតដូចគេណាគ្មានសម្លៀកបំពាក់ស្អាតដូចគេអារម្មណ៍មួយដែលខ្ញុំចូលចិត្តឲ្យគេណាគេសួរថាអីចូលចិត្តឲ្យពីព្រោះពេលដែលខ្ញុំក្រពេលដែលគេឲ្យខ្ញុំសប្បាយចិត្តណាណាពេលដែលគេឲ្យខ្ញុំសប្បាយចិត្តណាចំណៃចំណុកហូបណាដែលគេឲ្យយើងឆ្ងាញ់ណាសម្លៀកបំពាក់ដែលគេឲ្យយើងអាចាស់របស់គេតែថ្មីសម្រាប់យើងអញ្ចឹងបានកាខ្ញុំភ័យច្រើន free ណាយកទៅអត់លក់ទេគេសួរខ្ញុំចាមិនចែកអត់លក់អាវមកទឹកអត់លក់អីខ្ញុំ free ខ្ញុំទុកចែក free ណាព្រោះខ្ញុំយកអារម្មណ៍ហ្នឹងក្អាយចាស់សម្រាប់គេតែថ្មីសម្រាប់យើងដែលជាអ្នកអត់ត្រូវបងប្អូនថ្មីចាស់សម្រាប់គេដែលមានចាស់សម្រាប់គេដែលមានតែថ្មីសម្រាប់យើងអ្នកអត់អញ្ចឹងអាវខ្ញុំមកលក់ទេគឺខ្ញុំសម្រាប់ចែក free ខ្ញុំយកអារម្មណ៍ហ្នឹងណាបងប្អូនអើយម៉ែខ្ញុំម៉ាស់ម្សិលមិញខ្ញុំឡើងលើទូគាត់ខ្ញុំឡើងលើទូគាត់ខ្ញុំឡើងនៅបន្ទប់គាត់បើកមកមានកាបូបខ្ញុំទិញកាបូបអាថ្មីថ្មីគាត់ណាខ្ញុំនៅចាំជីវិតមួយពេលមួយដែលមានអ៊ីម្នាក់គាត់មានណាអ៊ីម្នាក់ហ្នឹងគាត់មានគាត់យកកាបូបឲ្យម៉ាក់ខ្ញុំទៅញ៉ាំការគាត់ឲ្យអាថ្មីទៅញ៉ាំការហើយម៉ាក់ខ្ញុំសប្បាយចិត្តខ្លាំងណាម៉ាក់ខ្ញុំសប្បាយចិត្តណាព្រោះអីអត់ដែលស្គាល់អាថ្មីទេអាចាស់ចាស់យកមកដេបចង់ឡើងចង់ឡើងទៅឆ្នៃយកឡើងខ្លះបានទៅញ៉ាំការទៀតណាតែបើអាវថ្មីរោបថ្មីហូបប្រមងថ្មីយើងអត់មានទេអត់មានសោះហ្មងអារម្មណ៍ពេលហ្នឹងយើងជាកូនណាសឹងថាជាសាច់ហ្នឹងបងប្អូនយើងជាកូនណាយើងបើអាចជាសាច់បានណាអូខ្ញុំជាសាច់ខ្លួនឯងយកទៅលក់ដើម្បីយកលុយមកទិញកាអាវថ្មីម៉ែខ្ញុំទិញកាបូបថ្មីម៉ែខ្ញុំបើអាចវះខ្លាំងវះប្រមាថខ្ញុំវះខ្លាំងវះប្រមាថយកទៅលក់យកលុយមកម៉ែអើខ្ញុំតើធ្វើអីខ្ញុំធ្វើដែរចឹងមិនថាកុំអស់សង្ឃឹមបងប្អូនណាកុំអស់សង្ឃឹមឲ្យសោះជឿប្រមាថជឿពាក្យប្រមាថរបស់ខ្ញុំកុំអស់សង្ឃឹមអាសាព្យាយាមណារៀនឲ្យបានច្រើនជីវិតនឹងជោគជ័យណាកុំពេលបងប្អូនជួបការលំបាកឲ្យបងប្អូនដេកយំកុំឲ្យសោះខ្ញុំធ្លាប់ស្គាល់ជីវិតមួយបងប្អូនណាពេលដែលខ្ញុំអស់សង្ឃឹមខ្លាំងខ្ញុំដេកនឹងដៃខ្ញុំមើលលើមេឃខ្ញុំអស់លេងហើយខ្ញុំអស់លេងហើយតែក្រោយមកខ្ញុំជួបទៅភ្នែកចាញ់ខ្ញុំតស៊ូដើរម្ដងថ្ងៃហ្នឹងណាពេលដែលអស់សង្ឃឹមខ្លាំងបងប្អូនកំកេងណាយំហើយជួបទឹកភ្នែកហើយ
ដើរទៅមុខទៀតតល់មុខទៀតព្យាយាមបន្ថែមទៀតប្រឹងប្រែងបន្ថែមទៀតសិក្សាបន្ថែមទៀតណាពីមនុស្សជុំវិញខ្លួនយើងសូមកុំអស់សង្ឃឹមជីវិតមនុស្សនឹងអស់សង្ឃឹមពេលដែលយើងអស់ដង្ហើមតែពេលណាដែលយើងមានដង្ហើមជីវិតនៅតែមានសង្ឃឹមបងប្អូនខ្ញុំនៅតែនិយាយពាក្យហ្នឹងពួកឯងខ្ញុំស្គាល់ហើយបងប្អូនជីវិតមួយដែលគ្មានលុយគ្មានលុយនឹងដៃរកតែ100លើខ្មែរដាក់ក្នុងខ្លួនមិនបានណាប៉ុន្តែជីវិតយើងមកដល់ពេលនេះណាសួរថាបងប្អូនណាគិតអត់អត់គិតទេប៉ុន្តែមូលហេតុដែលខ្ញុំមានថ្ងៃនេះគឺខ្ញុំធ្វើខ្ញុំធ្វើការងារជាច្រើនតែខ្ញុំមានថ្ងៃនេះបងប្អូនណាកុំអស់សង្ឃឹមអូជីវិតអ្នកក្រអំបាអូបងប្អូនអើយគេសុបាយនាំគេមកនិយាយអញ្ចឹងអញ្ចឹងតោះអូខេដល់វគ្គចែកកាដូហ្វ្រីទៀតតោះបងហ្វ្រីហ្វ្រីបងអើយច្រើនណាស់អត់ចិត្តអើយណែអូបងអើយស្គាល់ណាបងអើយអារឿងក្រក៏មិនចង់អួតហ៎ក្រដូចគ្នាទេនងហ៎អ្នកខ្លះគេអួតមានណាអ្នកខ្លះគេអួតមានណាខ្ញុំក៏ក្រដែរអូខ្ញុំមិនធ្លាប់ក្រណាក៏មកអួតមកខ្ញុំក្រជាងខ្ញុំហើយក្រជាងខ្ញុំណាស់ទៅហ៎ណាគេអួតអ្នកមានណាខ្ញុំអួតរឿងក្រតែខ្ញុំក្រតលុយអញមកក្រចិត្តទេបងប្អូនខ្ញុំក្រតលុយតែខ្ញុំអត់ក្រចិត្តទេមនុស្សយើងក្រលុយបានណាតែបើក្រចិត្តវេទនាបងប្អូនមិនបាច់ទៅរាប់អាននេះអាមនុស្សក្រចិត្តហ្នឹងមិនបាច់ទៅរាប់អានមិនបាច់ទៅនិយាយជាមួយទេហើយខ្ញុំមកជីវិតខ្ញុំខ្ញុំក្រខ្ញុំសុខចិត្តក្រលុយតែខ្ញុំអត់ក្រចិត្តទេតោះបងប្អូនកបោអត់លួយបងប្អូនណាសុំតបងសំណាញ់តបងទីមកតបងទីមកកបោប្លោះអត់លួយបងកបោលួយណាកបោមិនលួយទេបងសំណាញ់តាស់នេះតាសៀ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 30ដងសៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់កបោហ្វ្រីអត់លួយបងប្អូនណាណងកបោហ្វ្រីតោះឥឡូវលើកមកកបោបន្តទៀតតាឈ្មោះការនេះពណ៌លឿងស្រឡាញ់ពណ៌លឿងបងប្អូនស្រឡាញ់ពណ៌លឿងអត់ងើយបងប្អូនចេះនាំអារម្មណ៍ខ្ញុំនេះមីមួយនេះអុយមីមួយនេះវានាំអាខ្ញុំអារឿងរបស់ brand របស់ព្រួយនេះអាដេញចេញដល់រឿងណារឿងណីបងប្អូនតោះអូហើយពណ៌លឿងត្រូវជាមួយអាម្លេះអេបងប្អូនឃើញអត់ខ្ញុំចង់បងប្អូនឈប់យំឈប់យំឈប់តចិត្តឈប់សែតសប្បាយជាមួយគ្នាវិញណងណាណាយើងសប្បាយជាមួយគ្នាវិញបងសំឡាញ់ណាតោះតោះលឿងនេះស្រឡាញ់ណាបងប្អូនស្រឡាញ់លឿងអស់ស្រឡាញ់លឿងអស់បងប្អូនកុំត្រាក់លេខយកណាអត់មានទេអត់លក់ទេបងប្អូនណាអត់លក់ទេសៀសៀ30ដងសៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់បងស្រឡាញ់ណាលឿងស្រឡាញ់អត់ណារំលេចដល់ការផោះមានត្បូងផោះណាមានកម្មផោះចានេះបងប្អូនណាពណ៌លឿងអូខេបងប្អូនពណ៌លឿងស្រឡាញ់បងប្អូនសៀ30ដងសៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់បងណាសៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់គេមានខ្សែទុស្ពាយទៀតអូបើមកតាបងប្អូនកបោពណ៌លឿងបងប្អូនកបោពណ៌លឿងមកសំណាញ់ណាកបោពណ៌លឿងអូនេះស្ពាយឯងបានទៀតសៀ30ដងសៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់បងសំឡាញ់ណានេះកបោពណ៌លឿងគឺមានផ្កាផុសមានផ្កាផុសមានកម្មផុសម៉ូនេះគឺផុសឡើងហ្នឹងហើយម៉ូនោះគឺផុសឡើងបងប្អូនណាចាពណ៌លឿងចាវាជ្រុងម៉ូតជ្រុងចាឥឡូវយើងបើកមើលខាងក្នុងបងប្អូនណាបើកមើលខាងក្នុងអានេះគឺបើកមិនបើកតិចមកអញ្ចឹងបើកតិចនេះនេះឥឡូវឲ្យក្មួយបើកបើកចឹងបើកចឹងអូវេទនាប្រើណាអូកុំប្រាំបងវេទនាណាស្រួលស្រួលចេះខ្ញុំវេទនាអញ្ចឹងអញ្ចឹងខ្ញុំត្រូវជាមួយទេអាស្រួលស្រួលចេះអើឃើញទេបើខ្វាក់ហេស្រួលបងបើខ្វាក់អូខេហេបងប្អូន
ស្រួលទេពណ៌លឿងណាជាខាងខាងក្រោយចាចាអាក្បោបអ្នកបានវាចំណាញ់អើចំណាញ់អានេះឆក់ឲ្យវ៉ាន់បានទៀតហ่ะអឺអូខេណាសែ30ដងសែកន្លែងសែជាគ្រប់សែកន្លែងសែជាគ្រប់បងសំណាញ់ណាអូខេហេម៉ូតវាឡើយបងណាម៉ូតវាឡើយជឿតាមញោមយកពណ៌លឿងស្អាតទៀងណាយកពណ៌លឿងស្អាតជាឥឡូវសុំពណ៌សស្រឡាញ់ពណ៌សបងស្រឡាញ់ពណ៌សខមមិនមកតាឯងសាំមកលើកសែ30ដងសែខ្លួនឯងសែជោគរុកសែខ្លួនឯងសែជោគរុកឥឡូវស្រឡាញ់ពណ៌សអត់មកស្រឡាញ់ពណ៌សមកលើកតាស្រឡាញ់អត់ស្រឡាញ់ពណ៌សបងបងស្រឡាញ់ពណ៌សអត់បងស្រឡាញ់ពណ៌សខ្ញុំលើកពណ៌សឲ្យមើលតាអូនលើកពណ៌សបងបងមើលតាស្រឡាញ់អត់តាស្រឡាញ់ពណ៌សសំណាប់ចិត្តតាស្រឡាញ់ចិត្តកំខាំងបងណាកំខាំងតាស្នាប់ចិត្តស្រឡាញ់ពណ៌សអត់ស្នាប់ចិត្តបើស្រឡាញ់ពណ៌សខំមិនពណ៌សមកអូនលើកពណ៌សឲ្យមើលតាតាស្រឡាញ់ពណ៌សខំមិនមកបងប្អូនអូនលើកពណ៌សឲ្យមេអីអីអីមេអីមើលអីបងប្អូនមើលហើយមិនចាញ់ទីមិនឥឡូវខំមិនឥឡូវចង់បានពណ៌អីខំមិនមកចង់បានចង់បានពណ៌សអត់ខើមិនពណ៌អីបងឥឡូវចង់បានពណ៌អីខំមិនមកលើកពណ៌នឹងឲ្យមើលពណ៌សអូខេពណ៌សពណ៌សអូយេនិយាយម៉ែបងណាក្បោបមានកាន់បាន2ម៉ោតទេជាងកាន់ចេះក្បានណាជាងដកមកគេមានខ្សែគេណាណែឡាប់តើងអូបងប្អូនណែស្លាប់ទេងាប់ហើយគេហេពណ៌សបងប្អូនណាចាពណ៌សពេលខ្លះបងប្អូនមើលតែពណ៌សទូចតាមពិតមិនមែនទូចមកពីអ្នកកាន់វាធំណាឥឡូវឲ្យវាកាន់ពណ៌លើខ្ញុំកាន់ពណ៌សបងប្អូនមើលវិញណាតែនតែនតែនចានេះបងប្អូនណាពណ៌សស្រឡាញ់អត់ពណ៌សនេះថ្លៃធ្នូបងប្អូនណាថ្លៃធ្នូណាពណ៌សចាពណ៌សថ្លៃធ្នូណាបងសំឡាញ់ចាថ្លៃធ្នូសាមញ្ញស្អាតណាសាមញ្ញតែក្លីបណាសាមញ្ញតែក្លីបបងសំឡាញ់ណានេះពណ៌សនៅខាងក្រៅគឺស្អាតបងប្អូនណានៅខាងក្រៅគឺស្អាតណាបងប្អូនមើលចាម៉ូតវាចាម៉ូតវាដូចរាងកំញ៉ៃអញ្ចឹងចាមានត្បូងពណ៌អាជ្រុងនេះណាចាខាងក្នុងបងប្អូនណាមើលខាងក្នុងចាខាងក្នុងចាខាងក្នុងគេដាក់ច្បាស់ចេថា made in china អូខេបងប្អូនណាចានេះបងប្អូនពណ៌សចាពណ៌សឡើយចង់បានពណ៌អីទៀតបងប្អូនតខមមិនមកថាពណ៌អីទៀតចង់បានពណ៌អីទៀតចង់បានពណ៌អីទៀតសំណាប់ចិត្តតចង់បានពណ៌អីទៀតសំណាប់ចិត្តខមមិនបងប្អូនខមមិនមកចង់បានពណ៌អីទៀតសំណាប់ចិត្តឥឡូវស្រឡាញ់ពណ៌មាសអត់បងស្រឡាញ់ពណ៌មាសខ្ញុំលើកពណ៌មាសបងប្អូនមើលទៀតសៀង30ដងសៀងខ្លួនឯងសៀងចូលគ្រប់សៀងខ្លួនឯងសៀងចូលគ្រប់សៀងខ្លួនឯងសៀងចូលគ្រប់តណាំសៀងខ្លួនឯងសៀងចូលគ្រប់សៀងខ្លួនឯងសៀងចូលគ្រប់ស្រឡាញ់ពណ៌មាសអត់សំណាប់ចិត្តតស្រឡាញ់អត់អូអ្នកសក់ខ្ញុំដល់សក់កណាត់នេះលោកខ្ញុំដល់ផ្ទះខ្ញុំនិងខ្ញុំទៅរកស៊ីមណ្ឌលកេរីតឥឡូវលើកពណ៌មាសបងប្អូនមើលណាសៀង30ដងសៀងខ្លួនឯងសៀងចូលគ្រប់សៀងខ្លួនឯងសៀងចូលគ្រប់ណាំតែនតែនអូអានស្វាពីមកទីនេះណាពីមកពីមកខ្ញុំមិនខ្សែគេមកនំមានខ្សែតោះពណ៌មាសបងប្អូនណាពណ៌មាសចាតោះកាបោពណ៌មាសសំណប់ចិត្តកាបោពណ៌មាសណាពណ៌មាសសំណប់ចិត្តស្អាតអត់ស្អាតណាស់ណាម៉ូតខាងមុខខាងក្រោយណាខាងមុខខាងក្រោយខាងមុខខាងក្រោយសំណប់ចិត្តណាខាងមុខខាងក្រោយសំណប់ចិត្តខ្មុកយកពណ៌មាសនោះអាមាសមូលមូលស្អាតញោមឲ្យមួយទៀតបងប្អូនណាញោមឲ្យកាបោមួយទៀតឥឡូវញោមឲ្យពណ៌មាសមួយទៀតណាចាខ្ញុំអើកបោពណ៌មាសមួយទៀតបើពណ៌មាសពណ៌ស្អាតហ៎តាមកបងប្អូនណាចាកបោនេះពណ៌មាសចាអានោះស្រាលណាងាយងាយចាកាន់តែញ៉ាំកាឡាប់តើបងប្អូនមើលយើងកាន់តែញ៉ាំកា
ស្អាតមកណាស្អាតចាសាមញ្ញស្អាតនេះស្អាតកាន់ញ៉ាំកាបងប្អូនសៀសៀសាមដងសៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់សៀសាមដងណាខ្ញុំលើកបង្ហាញមួយម៉ូតទៀតណាមួយម៉ូតទៀតក៏ឈូតដែរបងសំណាញ់អូអានេះស្អ៊ូស្អាតមួយម៉ូតទៀតក៏ឈូតដែរបងសំណាញ់ណាកុំលេចសៀសាមដងសៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចង់បានមែនហ៎ហើយទៅប្រើអាប់ប្រេនដែរកុំប្រើអាប់យើងហើយស្អាតខ្លាំងបងវាទន់ស្រួលទៀតនេះវាចង់ឲ្យបងប្អូនឯងវាចង់ឲ្យបងប្អូននេះព្រោះអាកាបូនមានតែមួយឯងអត់មានច្រើនទេអូយស្រួលស្ពាយទន់ណាស់នេះវាចង់ឲ្យបងប្អូនបងប្អូនមើលចិត្តវាហើយណាកាបូបហ្នឹងមានតែមួយទេអត់មានពីរឯងណាដល់ពេលឥឡូវនេះគឺវាកំពុងតែស្ទាក់ស្ទើរវាចង់បងប្អូនឥឡូវឲ្យខ្ញុំធាក់វាអស់បងប្អូនអើវាកំពុងលេងខោចវាកំពុងតែលេងខោចមកបងប្អូនវាកំពុងលេងខោចវាដល់បងប្អូននេះវាខោចហើយខ្ញុំធាក់អត់បើខ្ញុំធាក់ខ្ញុំធាក់ឲ្យធាក់អត់ធាក់វាអត់អូយគួរធាក់អត់បងប្អូនគួរធាក់វាអត់នេះឥឡូវគួរធាក់វាអត់ឥឡូវមើលមេគួរធាក់វាអត់អត់បើអត់ធាក់ធាក់មកខមមិនធាក់អត់អត់ទេឥឡូវវាដល់បងប្អូននេះវាឲ្យឯងវាឲ្យឯងអូយដាក់ទៅទៀតដាក់ទៅធាក់ទៅអើបងប្អូនខំមិនគួរធាក់វាអត់សំខាន់វាឲ្យបងប្អូនណាកបោមួយហ្នឹងសៀសាំដងសៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀធាក់ទៅអូចាធាក់ទៅឲ្យមកឆាប់មើលវាបងប្អូនតែនតែនតែនអូយសួរណាសៀលស្អាតខ្លាំងមិនស្ដាយកូនមកស្ដាយហើយមានមួយហ្នឹងឯណាមួយហ្នឹងឯងអោគេមកបងតែវាតន់ហើយវាស្អាតទេហ៎ធាក់ទៅនេះតន់ណាវាតន់បងប្អូនវាតន់ហើយស្អាតមែនតើណាមកមូមូខ្ជូរទៀតអូមានដៃមានដៃមានខ្សែមានខ្សែតែនតែនតែនខ្សែនេះចូលវិញស្លាញ់ណាស់ពណ៌មាសអូយបងស្លាញ់សៀ3ដងទៅសំណប់ចិត្តតែនតែនតែនអូខ្មូស្អាតទេស្អាតស្អាតទេខ្មូស្អាតខ្លាញ់អត់ខ្មូខ្លាញ់ខ្លាញ់ខ្លាំងតិចខ្លាំងមែនតើចង់បានអត់ចង់ទៅសុំបងប្អូនណាបងប្អូនឲ្យអត់គេមិនឲ្យអីកុំធាក់ឲ្យបងគាត់គួរស្អាតអូយសំណាក់ចាស់ឡាអ្នកគេឲ្យធាក់ច្រើនណាអត់ទេធាក់ទៅធាក់ទៅហើយចង់បានមែនចង់ខ្លាញ់មែនខ្លាញ់ខ្លាញ់ខ្លាំងតិចខ្លាំងមែនតើខ្លាញ់ប៉ុណាធំខ្លាញ់ធំប៉ុណាប៉ុណាហើយសុំបងប្អូនណាឲ្យបងប្អូនឲ្យខ្ញុំអត់សុំមើលបងប្អូនហើយឥឡូវបងប្អូនឲ្យយើងឲ្យបងប្អូនហើយឲ្យខ្ញុំអត់ខ្ញុំស្លាញ់ខ្លាំងណាស់ក្បោបហ្នឹងនេះវាតូនណាស់ខ្ញុំអត់សៀ30ដងបងប្អូនគូខ្វល់អូយណោអត់បងហើយសុំបន្ថែមទៀតឲ្យគេលោកបានបងប្អូនអានិតខ្ញុំមកណាខ្ញុំឃើញមិនខ្ញុំចាប់អារម្មណ៍មែនតើបងប្អូនណាខ្ញុំសុំណាបងណាឲ្យអត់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 ដល់ដល់អត់ទេហើយសុំឡើងអសរោះហ่ะហើយសុំយ៉ាងពីណាគេអើយបងប្អូនហើយសុំឲ្យមានរសជាតិអានេះគេថាអត់បាច់អារម្មណ៍ទេអេឲ្យជេមួយទៅអីនេះអត់អូអត់ឲ្យទៅអីមិនឥឡូវនេះមានអ្នកឲ្យឲ្យណាហើយសុំឲ្យត្រឹមត្រូវមើលបងប្អូនខ្ញុំស្លាប់ខ្ញុំស្លាប់អត់បាច់យ៉ាអានខមមិនគេតាអត់ចង់នោះគាត់ខមមិនអញ្ចឹងបងខ្ញុំស្លាញ់ខ្លាំងហ่ะបងណាសុំបងអត់ឲ្យទេឲ្យខ្ញុំវិញគាត់ខំមិនអញ្ចឹងទៅយកបងអារម្មណ៍យកទេមិនគ្មានក្តីសង្កាយយកសោះទៀតអត់ចេះជួយទៀតសោះវាបាត់ទេបងវាស្រួលកាន់មែនវាទន់ណាមកវាស្អាតវាទន់ហ៊ីអត់ច
ជឿស្ពេញញ៉ាំកាមកស្ពីតាលេងកបាទេនេះនៅក៏ខំមិនអត់បាទនេះដល់គ្នាខឹងហើយអត់ហើយច្បាស់ចេះអត់អត់ ever អត់តែមើលអត់ចេះជួយគ្នាអត់ទេអត់អត់ច្រើនទេណាអ្នកឲ្យមិនតែម្នាក់ពីរអ្នកអត់ចិត្ត10អ្នកចិត្ត100អ្នកឯហ្នឹងអត់ចាំមើលអត់អូខេបងអូនតោះឥឡូវចាំមកមួយទៀតអត់បើចង់បានខមមិនចង់មកមួយទៀតអត់មួយទៀតមើលមកខំមិនថាចង់ចាំមកមួយទៀតតោះយកពោះអីយកពោះអីខំមិនបងប្អូនចង់បានពោះអីចង់បានពោះអីខំមិនមកបងប្អូនចង់បានពោះអីតោះចង់បានពោះអីខំមិនអូអត់អាថាភ័យនឹងថាភ័យស្រីមូសម្រាប់ធម្មជាតិប៉ុណ្ណាប៉ុណ្ណីនេះអាទៅបងស្រីអូនទៅហាធ្វើថាបងស្រីអូននេះភ័យស្រីមូសម្រាប់ធម្មជាតិហ៎ហើយខ្ញុំផ្ទាល់មិនធ្វើចំណាក់ខ្ញុំហ៎មួម៉ៅហើយមកស្រីអូនតើហ្វេនគាត់នេះស្រីមួសម្រាប់ធម្មជាតិប៉ុណ្ណានេះមកអត់អីដែរមួម៉ៅចាំមើលជុំលោកស្រីគូស៊ីឲ្យមួម៉ៅមែនណាអត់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 រំខានទៀតអូខេយ៉ាងម៉ាប្លូតែមួឡើងបន្ទប់បងលឹមចាឡើងបន្ទប់លើរហោមើលពណ៌ប្លូគាត់ខ្ញុំក៏ខ្ញុំគាត់ពណ៌ខៀវពណ៌ខៀវបងលឹមឡានតែមួយស៊ីម៉ូនៅគៀននៅកន្លែងអាចិត្តកធរដាក់អាវពណ៌ខៀវយកពណ៌ខៀវបងប្អូនឲ្យពណ៌ខៀវសំណាប់ចិត្តឲ្យពណ៌ខៀវសំណាប់ចិត្តអានេះបងស៊ីម៉ូគឺអត់ឲ្យទេហ៎មិនឲ្យណោះមិនឲ្យណោះមិនឲ្យស៊ីម៉ូទេបងប្អូនណាមិនឲ្យស៊ីម៉ូទេណាសារនេះសារនេះសារ៉ាត់មិនឲ្យស៊ីម៉ូទេណាវិឲ្យញីឲ្យឲ្យស៊ីខ្សែខាងគេម្លេះអ្នកស្អាតហើយណាបងមិនឲ្យទេទុកខ្លួនឯងណាឲ្យទៅអូនអើយអ៊ឹមបងនីកូសៃមួរនៅឯសៃមួរនៅប្រកាច់ប្រកិនលើហើយបងបងនីកូឡាក៏ថាឲ្យទៅអូនអើយនេះនេះម៉ែឥឡូវចង់បានពណ៌ខៀវអ្ហាឲ្យពណ៌ខៀវនេះឲ្យពណ៌ខៀវបងសម្លាញ់តោះណងាតែនតែនតែនអូហូយពណ៌ខៀវសំណប់ចាស់ពណ៌ខៀវជូនតាមសំណពណាបងណាជូនតាមសំណពបងប្អូនដែលស្រឡាញ់ពណ៌ខៀវត្បូងពណ៌ខៀវខៀវឡើងស្រស់តែម្ដងណងមានកម្មយល់ជាអសអីគេអានេះគេអានឹងខាងមកអីអានឹងមកស្គីណានឹងមកអីបងប្អូនខ្ញុំអត់ចេះអត់ដឹងពណ៌ប្រេនណាអាមូតមូតប្រេនមកព្រួយមកដឹងអីអត់ចេះទេណាណាមើលអាហើយណាមើលអាហើយបងប្អូនអូយពណ៌ខៀវស្អាតណាស់សំណប់ចិត្តអើយសៀសៀ30ដងសៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់សំណប់ចិត្តណាស់អានេះមើលម៉ូតចំហៀងអូហូយសំណប់ចិត្តអើយស្អាតណាស់មើលពីខាងក្រោយណាអានេះមិនមែនបបប្រែណាព្រោះអីដៃវាជប្រែនព្រោះបងហ្នឹងបានចឹងចឹងចែកនេះព្រោះទៅតាខ្ញុំទិញកាបូបចែកហ្វ្រីបងប្អូនអស់រាប់ពាន់ដុល្លារណាហ្នឹងហើយចូលយក1000កាបូបហីអស់មក DJ ណាអស់រាប់ពាន់ដុល្លារណាបងមិនជឿខ្ញុំឲ្យទៅមើលនេះអាកង AVA ដែលខ្ញុំវេលុយគេម្ដង2700ម្ដង1000ខ្ញុំវេលោតណាកាបូបពេញផ្ទះហើយហ្នឹងទិញកាបូបគេរហូតដល់ម្ចាស់កាបូបហ្នឹងខ្លាចជាតំណាងចែកចាយវិញណាតែច្រើនពេកទៅឡើងម្ចាស់កាបូបផ្លាជាតំណាងចែកចាយដែរឥឡូវនេះអានេះគេហៅម៉ាក់ឆាណែលណោះ
ណៅងាម៉ាក់អីបងប្អូនអើយខ្ញុំស្គាល់ម៉ាក់ទេខ្ញុំចេះតែចែកហ្វ្រីអាម៉ាក់អីមិនដឹងទេបងប្អូនស្រឡាញ់អត់អូម៉ាក់ឌីជីណាអញ្ចឹងណាប្រហែលអញ្ចឹងបងប្អូនអើយដឹងទេណាអូខេបងប្អូនអូខេបងប្អូនចាសៀសាសដងសៀកណៃសៀចូលគ្រប់សៀកណៃសៀចូលគ្រប់សំណប់ចិត្តចាណាអូខេកុំតន់តាណាបងប្អូនណាកុំតន់តាណាចាកុំតន់តាណាសោះបងប្អូនចាបងខ្ញុំត្រូវចិត្តខ្ញុំដាក់ឲ្យមកកាបូបទៀតឥឡូវខ្ញុំសុំលក់សិនដល់វគ្គលក់បងប្អូនណាដល់វគ្គលក់ប្រម៉ូសិនប្រម៉ូសិនឈុត125ចូលស្តុកហើយណាងតែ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 មួយឈុត125ដុល្លារចូលស្តុកហើយបងប្អូនចូលស្តុកហើយណាខ្ញុំលក់មកប្រៅបងប្អូនស្ដាប់ណាស្ដាប់ខ្ញុំខ្ញុំលក់មកប្រៅសិនណាហើយខ្ញុំឲ្យមកកាបូបទៀតណាងចង់បានពណ៌អីខំមិនហើយណាងហើយណាខ្ញុំលក់មកប្រៅសិនខ្ញុំលក់ខូស៊ីខ្ញុំលក់យូលីនឈុត125ចូលស្តុកហើយណាខ្ញុំលក់មកប្រៅសិនខ្ញុំឲ្យកាបូបមួយទៀតណាងាខ្ញុំលក់មកប្រៅសិនខ្ញុំឲ្យកាបូបបងមួយទៀតណាខ្ញុំឲ្យកាបូបបងមួយទៀតណាខ្ញុំលក់មកប្រៅសិនអូខេតាតន់តាណាណាបានមកកាបូបមួយហ្នឹងមើលកូនថ្ងៃហ្នឹងយើងចែកហ្វ្រីបានមកកាបូបកូនម្ដាយ1 2 3 4 5 8កាបូបឯងម៉ែ4 4 7កំពល់កាបូបចេញ8កាបូបចាបងប្អូនណាកុំតន់តើណាខ្ញុំលក់មកប្រៅសិនហើយខ្ញុំចែកកាបូបជូនបងប្អូនថែមួយទៀតណាហើយចាំមើលម៉ូតពណ៌អីពណ៌អីពណ៌អីម៉ូតអីម៉ូតអីណាអូខេបងប្អូនចង់បានពណ៌អីស្រឡាញ់ហើយតោះឥឡូវនេះឈុត125ចូលស្តុកហើយតើបងប្អូនមានអីខ្លះមានអីគេខ្លះចាម៉ួយសុំមួយមកបងសំឡាញ់អរគុណម៉ួយសំណប់ចិត្តតោះ125ឈុតខោស្មីតេឈុតស្បែកស្អាតឈុតស្បែកស្អាតឈុតរំលាយខ្លាញ់ក្បាលពោះឲ្យរំលាយខ្លាញ់ក្បាលពោះមកឈុតរំលាយខ្លាញ់ក្បាលពោះគឺប្រេងបល័យសាច់ស្អាតប្រេងបល័យសាច់ស្អាតធានាជូនលាបសាច់ស្អាតសាច់ចាំងក្មេងជាវិញងាយចាស់លាបក្បាលពោះរំលាយខ្លាញ់ក្បាលពោះលាបខ្លាញ់លាបលើដៃរំលាយខ្លាញ់ដៃណាណាងលាបសង្វាគឺបំបត្តិសង្វាពូកាយមួយអ្នកតំនឹងអ្នកតំនឹងលាបប្រេងបល័យជាប្រចាំរាល់ថ្ងៃអត់មានសង្វាទេតនីជូនណាឈុត125មានអីខ្លះខ្ញុំលើបងប្អូនមើលបានឈុតមុខឈុតជួមឈុតអាចរុយឈុតសង្វាឈុតស្បែកស្អាតឈុតរំលាយខ្លាញ់ណាណាងឈុតសវូគឺបានមួយសេតដំតម្លៃតែ125ដុល្លារទេបានដាក់មុខតោះលើមកកូនណាតោះអូខេទី1សក់បងស្អាតអរគុណសំណប់ចិត្តកំពុងតែសវូបើមាសតោះឈុត125ទី1ដាក់ក្រែមណាព្រោះឯងខ្លាញ់ចូលស្តុកហើយណាលេទាំងអស់ចិញ្ចឹមស្បែកអសរតនីជូនមកស្អាត1រាជនីស្បែកសខាត់ស្បែកអសរតនីតខាត់ឲ្យស2តាមនេះសិនហ្វូមការក្លាដោះមុខឲ្យសដោះមុខបាត់មុនណាបំបត្តិសង្វាឲ្យមួយទៀត3សេរ៉ូមសាច់ចាំសេរ៉ូមសាច់ចាំជួយចិញ្ចឹមស្បែកមុខជាបាស្បែកមុខរខូច4ម៉ាសរ៉ៃជាបាជ្រួយមុខស5ឡេការពារថ្ងៃ baby cream ការពារកម្ដៅឡារួយថ្ងៃអនាគត6 1 2 3 4 5 6ក្រែម organic ក្រែមធម្មជាតិជាបាបោមាត់7សប៊ូអូលីវ8ឡេម៉ាជីក9ប្រេងបល័យសាច់ស្អាត10ចា10មុខ
125ឡាមបងណាចាបងប្អូនមើលឲ្យហើយចាចំនួន10មុខណាចំនួន10មុខលក់ជូនបងប្អូនតែ125ឡាមបងសំឡាញ់ណាព្រោះស្អាតហើយឲ្យមើលខាងក្រោយម៉ែខ្លះកូនតូបស្រីធាត់អូស្រីជ្រូកម៉ែមិនជាធាត់ធំឡើយទៀតច្បាស់ចេះអេតែគេសក់គេហៅគេបលៃសក់បាពួយចាឲ្យសក់មកលេកំតោអត់ទៅមកលេកទៅមានសួរពីការធូរច្រើនណាតែខាត់មិនទៅមកមកតាត់ទេណាចាខាត់មកមកតាត់ទេណារត់មិនខាត់អារត់ច្រឡំរត់មកព្រៃបលៃសេះស្អាតតនាលជូនថារំលែកខ្នាយដាក់មកវិញមកកូនម្ដាយកូនជ្រូកម៉ែហើយទួស្គាល់តែជ្រូកអូនកូនជ្រូកដាក់វិញមកកូនជ្រូកណាងណានាងបងណា10មុខ10មុខលក់ជូនបងប្អូនតែ125ឡាមកណាចូលស្តុកអីចូលស្តុកឲ្យបងប្អូនណាចូលស្តុកឲ្យបងសំាញ់ចូលស្តុកហើយចូលស្តុកឲ្យអ្នកកំសោមិញបានថ្ងៃស្អែកបងប្អូនណាហ្នឹងហើយអ្នកកំសោមិញបានថ្ងៃស្អែកឈុត125ចូលស្តុកឲ្យបងសំាញ់ផលិតផលបងល្អមែនអូយសំណប់ចិត្តជិញជិញបើមាសអកូនស្មើហ្នឹងគេចង់បានឈុត125ហើយខ្លាចក្រុមហ៊ុនបាត់ឈុត125ណាឈុតដែលបងប្អូនឆ្លាញ់គឺឈុត100ឬឈុត125ណាហ្នឹងហើយឥឡូវចូលស្តុកបងសំឡាញ់ឈុត125បានឯខ្លះមានឯខ្លះហើយម្ដងមួយម្ដងមួយលេមេជីកឯកទេសគេលេមេជីកឯកទេសព្យាបាលបញ្ញាផោងមុខបន្តសាច់មុខណាព្យាបាលបញ្ញាមុខខ្មោចបកាយលេខ1មុនខ្ទុំមុនកាប់មុនរោបកាយលេខ1ណាដើងជាប់អាចរុយបកាយលេខ1មុខសអឡូដកតមុនអកម៉ូនជិញ1ឯងចាខែមុខបកាយណាគ្រប់បញ្ញាស្បែកមុខទាំងអស់គឺជួយបានដកតែមុនអកម៉ូនជិញ1ទេបញ្ជាក់ជូនណាដាក់លើខាងទៅ1តាហើយផាទី2ម៉ាសរាយចាព្យាបាលជ្រួញមកណាបិទភ្លាមសអភ្លាមបិទជាប្រចាំព្យាបាលបញ្ហាមុខជ្រួញព្យាបាលបញ្ហាខ្មៅក្រុមភ្នែកបើសាជាតិពុលសាជាតិកខ្វក់ចៃភ្នែកមុខយើងបានយ៉ាងល្អណា1ណាសេរ៉ូមសាច់ចាំសេរ៉ូមព្យាបាលបញ្ហាមុខខ្មោចណាបន្តសាច់មុខសាបន្តសាច់មុខថែខ្លាំងណាវាជាសេរ៉ូមខុលឡាជែនដើមបន្តាំងស្បែកមុខព្យាបាលមុខជ្រួញនៅមុខសរលោងលាបជាចាំអត់ជ្រួញអត់ជ្រួញមុខបងគឺតឹងណែនហ្មងណាហើយសរលោងបន្តសាច់មុខណា1ណា1បងណាអីទៀតតោះប្រេងបលៃរំលីខ្លាញ់បងណាប្រេងបលៃរំលីខ្លាញ់លាបលើក្បាលស្អាតរំលីខ្លាញ់បានលាបលើស្បែកសាច់ស្អាតណាបន្តឹងស្បែកបន្តខុលឡាជែនលើស្បែកលាបលើសង្វាខាត់លើសង្វាបាត់សង្វាបាត់ស្នាមទៀតណាឲ្យបង1អូអូនលាក់សំណាប់ចាត់គេឲ្យ feedback គេខ្លាចគេបិទប្រម៉ូសិនជូន125ញោមឆ្លាញ់ណាផលិតផលសំណោះធម្មជាតិល្អប្រាណាបងឈុត100ញោមប្រាចិត្តអស់លេមេជីកហើយល្អប្រាណាសំណាប់ចាត់អរគុណអូនលាអរគុណអូនលាចាខ្លាចគេបាត់ឈុត100ឥឡូវមិនបាច់ភ័យបើចោតបាត់ឈុត100ទេតែចាយថែមឈុត125ឲ្យណៃវិញណាថែម25ឡាបានលេទៅអស់មួយបានប្រេងបល័យមួយទៀតចំណាញ់ជាងឈុត100ទៀតណាអញ្ចឹងអតីតជនចាស់ដែលសំណងពោឲ្យមានឈុត100มันบัดภัยเด้ក្រុមហ៊ុនអត់បាត់ឈុត100ទេប៉ុន្តែក្រុមហ៊ុនថែពិសេសជូនថែ25ឡាបានលេទៅអស់មួយបានប្រេងបល័យសាច់ស្អាតរំលាយខ្លាញ់ក្បាលពោះមួយទៀតណាហ្នឹងអញ្ចឹងប្រេងបល័យនេះបងប្អូនណារឹតរំលាយខ្លាញ់ណារឹតក្បាលពោះរំលាយខ្លាញ់ពូកាលេខ1ធានាជូនណារឹត15ទៅ20នាទីធានាជូនរំលាយខ្លាញ់ក្បាលពោះពូកាណាបងចាសង្វាយក៏ប្រកែតាមចិត្តតទៀតសាប៊ូអូលីវស្ដាប់មកណាស្ដាប់ខ្លាញ់យ៉ាយមួយមួយសាប៊ូអូលីវបងណាជាបាមុខដុំមុខបាត់បញ្ញាមុនខ្ទុំមុនកប់មុនរោបាត់ខ្លាញ់មុខណាលៀងសម្អាតផ្ទៃមុខរមុំមិនអាចបានយ៉ាងល្អដកខ្លួនវិញបាត់ក្លិនខ្លួនបាត់ក្លិនគ្លៀបជាបាបញ្ញាមុនខ្នងកាត់កងរមួយហ្នឹងអូយប្រកែកខ្លាំងណាស់ចិត្តអើយឲ្យជូនមួយទៀតមកបងប្រើលេនឹងសរោធ្វើទុកណាស់អឺបាមុខវិញអម៉ាស់បាត់ម៉ាស់បាត់បងសំណាញ់ផ្អាកបងណាយតាអឺបងតាផ្អាកផ្អាក
កលាខែសិនចាំមកប្រើវិញម្ដងទៀតណាបងណាចាតោះអឺប្រេរំលែងខ្លាញ់ខ្លាញ់មិនពេ125ថាអូលីម្ដងតបតទៀតខាងមកកណិចក្រែមមកកណិចបងណាក្រែមឈីបោប្រព័ន្ធងាត់លៀបទៅប្រព័ន្ធងាត់យើងតុនអត់ចេះខូចងាត់ទេបងប្អូនចាល្អមែនតើណាក្រែមមកកណិចក្រូចបែបធម្មជាតិណាជូនបងប្អូនមួយពេលយកបងប្អូនគេបងប្អូនលៀបក្រែមមកគេទៅចាគេទៅតែឈីបោប្រព័ន្ធឲ្យតុនណាមកបងប្អូនផ្កាឈូកស្អាតណាគ្នាបងដែលមានប្រផលល្អធ្វើឲ្យមុខបងប្អូនស្អាតអរគុណបងអូមូលអរគុណច្រើនស្នប់ចាមុខតិចខិតមុខតិចថតអូខេតោះថតចាអរគុណអ្នកគ្នាបងដែលធ្វើដែលមានប្រផលល្អធ្វើមុខអូនស្អាតអរគុណបងប្អូនណាអរគុណច្រើនណាស់អរគុណអ្នកសំណាប់ចាត់ឈុត100ស្រីនាងភីឲ្យ feedback ឈុត100រហូតខ្លះគេបិទឈុត100ឡើងបាត់ទេថែមឲ្យបន្តទៀតតាតែបើតោះនេះហ្វូមកាកឡាបណារីជនីហ្វូមដុំមុខបាត់បញ្ញាមុខខ្មោតទៅសាច់មុខណាព្យាបាលបញ្ញាចប់អាយុរយយកខាត់សង្វាបាត់សង្វាទៀតបើលៀងមុខដុកទៅដុកភ្លៀមសភ្លៀមហ្មងបងណាជូនបងមួយឡើងរាជនីខាត់ស្បាយបងយថាខាត់ភ្លៀមសភ្លៀមបញ្ជាក់យូរណាចាប់ដើមសារថ្មីខ្ញុំប្រើក្រែមបងលាបមាត់ទៅជាប់ចិត្តហ្មងល្អណាស់ចាអរគុណសំណាប់ចាត់អរគុណសំណាប់ចាត់ក្រែមចូលស្តុកថ្ងៃស្អែកបងណាក្រែមចូលស្តុកថ្ងៃស្អែកក្រែមចូលស្តុកហើយបងសម្លាញ់បាក់ដាច់ស្តុកប្រហែលជា2ខែឥឡូវចូលស្តុកវិញណាណាយបន្តទៀតរាជនីខាត់ស្បាយបងណាខាត់ភ្លៀមសភ្លៀមខាត់ជាប្រចាំព្យាបាលបញ្ញាស្នាមព្យាបាលបញ្ញាសង្វាណាល្អមែនតែនសម្រាប់ប្រផបោះសម្រាប់ធម្មជាតិណាគឺមិនមកជួយមកឯណាគឺមកជួយចាប់ពី3មក5មកឡើងទៅបងណាគឺអូនបាយខាយខ្លាំងណាស់ចិត្តអើយអូនថៃជួយលោកចង់ក្រៅលេទាំងអប់អូហូយលៀបបងប្អូនមើលណាលេទាំងអប់លៀបបងប្អូនមើលមើលថាលេនឹងវាល្អយ៉ាងម៉េចបងប្អូនណាផលិតផលសម្រាប់ធម្មជាតិមានច្បាប់ពីក្រសួងសុខាភិបាលបងប្អូនណាអញ្ចឹងបងប្អូនប្រើប្រាស់ដោយទំនុកចិត្តណាមិនបាច់ភ័យថាអូផលិតផលអត់មានច្បាប់ត្រឹមត្រូវអត់បាច់ភ័យទេផលិតផលសម្រាប់ធម្មជាតិគ្រប់មុខគឺមានច្បាប់ពីក្រសួងសុខាភិបាលមានលេខបញ្ជីការមានចូលលេខតេស្តគុណភាពត្រឹមត្រូវណាផលិតផលលក់ដោយគ្រប់ច្បាប់មានបង់ពន្ធជូនរដ្ឋមានទទួលស្គាល់ដោយក្រសួងពាណិជ្ជកម្មណាក្រុមហ៊ុនចាគឺមានក្រុមហ៊ុនត្រឹមត្រូវអញ្ចឹងបងប្អូនប្រើប្រាស់ដោយទំនុកចិត្តដោយសុវត្ថិភាពឥឡូវសាក់លេខទៅអស់ជួយបងប្អូនមើលចា2ញ៉ាក់ម៉ែណចង់លៀបលេខបងប្អូនជួយ2ញ៉ាក់ណអុយថ្មីបើតន់ចឹងថ្មីអាថ្មីក៏ចុចជាងយូរនេះបងណាចាអូនឯងបើអូនឯងលៀងអូនឯងល្មមអូនឯងសម្រាក់សិនបើមកទឹកក្រោយចាំមកលៀងម្ដងទៀតណាសំណប់ចិត្តផលិតផលខ្ញុំភាគច្រើនបងប្អូនប្រើដំបងគឺធ្វើទុកណាជំរាបសួរបងខ្លាសត្រមេចាសាធុបងសម្លាញ់សាធុបងសម្លាញ់តោះឆ្នាំឲ្យវល់ទៅរកភាពកំងមករយៈទេបានចេញសំណប់ចិត្តនឹងចាំច្បាប់ពីក្រសួងសានសំណប់ចិត្តណាធីរាជំរាបសួរធីរាសំណប់ចិត្តជាអីហើយបើយ៉ាចុចចេះយូរមិនចេញខ្មូលអូយមកវាធ្វើរឹកក្អូបអូយកំងនៅកំងសាហាវណាលេទាំងអស់ក្អូបណាសំណប់ចិត្តធានាជូនណាធានាជូនតែបងប្អូនលៀបលេទាំងអស់ហើយគឺស្រឡាញ់លេហ្នឹងណាน้องอายលេបអបលៀបទៅក្អូបហើយចូលស្បែកលឿនហើយចិញ្ចឹមស្បែកបងសសដោយសុខភាពសដោយទំនុកចិត្តណាប្រើយូកានសល្អប្រើណាស់ឈុតមុខចាបងសំឡាញ់ចាអរគុណបងថាវិនឈុតមុខល្អប្រើណាស់បងសំឡាញ់អរគុណបងខ្ញុំធ្លាប់ប្រើអូលីវល្អណាស់តែឥឡូវអត់លុយតិចអរគុណសំណប់ចិត្តសាប៊ូអូលីវធានាជូនថាល្អសំណប់ចិត្តណាអញ្ចឹងរាល់ប្រផខូស្មេតិករបស់ក្រុមហ៊ុនបាធម្មជាតិណាបងប្អូនប្រើហើយគឺស្រឡាញ់បងប្អូនប្រាហើយគឺស្អាតស្អាតហើយសុវត្ថិភាពទៀតណាបងប្អូនណាអូយមានក្មួយក្មួយអបឲ្យយើងហើយអូយក្អូបណាស់លោកព្រះជឿទេសណាបងប្អូនណាលេទាំងអប់លៀបហើយចូលស្បាយលឿនបងប្អូនណាលេទាំងអប់លៀបហើយចូលស្បាយលឿនអត់យូរទេណាលៀបហើយចូលស្បាយលឿនចា
អញ្ចឹងស្បាយបងប្អូនសម្ដងទីម្ដងទីរហូតដល់សខ្លាំងឡងណាបើបងប្អូនចង់សលឿនឲ្យតាន់ចិត្តគឺបងប្អូនខាត់នេះជំនាញស្បាយសបង្ហាញឡងហើយតាគួរថាសង្វាសដានបាត់អត់អត់ឆ្លើយសោះអូបងសម្ដែងឲ្យខមមិនចាស់ណាបងខមមិនចាស់ណាបងសម្ដែងឲ្យសង្វាកន្លែងណាក៏បាត់ឲ្យតែសង្វាថ្មីបងប្អូនណាចាស់ណាប់ចិត្តសង្វាកន្លែងណាក៏បាត់ដែរឲ្យតែសង្វាថ្មីថ្មីពលឺពេជ្រគ្រូសារីរីជំរាបសួរបងសម្ឡាញ់ជំប្រាគ្រូស៊ីជាប្រចាំអរគុណបងសង្វាកន្លែងណាក៏បាត់ដែរឲ្យតែសង្វាថ្មីណាបើសង្វាយូរឆ្នាំខ្ញុំអត់ហ៊ានធានាជូនណាបងប្អូនណាចាសង្វាថ្មីថ្មីគឺបាត់លឿនណាសង្វាថ្មីថ្មីគឺបាត់លឿនបងសម្ឡាញ់ណាចាសង្វាថ្មីថ្មីបាត់លឿនបងសម្ឡាញ់អេហេម៉ាការីតាអន្សំបើមាសតោះអញ្ចឹងខ្ញុំលើកឈុត125ជូនបងប្អូនម្ដងទៀតចូលស្តុកអីចាឈុត125ចូលស្តុកអីសំណាប់ចិត្តមើលបងប្អូនគ្នាណាថាមានអីខ្លះតោះទី1ខ្ញុំទៅនិយាយជូនថាបងប្អូនស្រឡាញ់ឈុត125អូយក្អូបណាស់ហើយចូលស្បែកអស់បងណាចូលស្បែកអស់លេងហើយអត់នៅទេចាចូលស្បែកអស់ហើយបងអត់មាននៅខាងក្រៅទៀតទេណាចាគឺទុនស្បែកម៉ត់រលោងលាបជាប្រចាំទៅនិយាយថាស្អាតខ្ញុំលាបរួចហើយល្អណាស់អានិតស្នប់ចិត្តអរគុណច្រើនលាបលេហើយនៅបងប្អូនលាបហើយលាបលេអស់ហើយនៅខ្ញុំជាលាបកាពះហើយបងអាលាក់ស៊ីច្មោះគៀបរសាយខ្នងនៅឧស្សាហ៍ជឿក្បាលក៏បាត់ដែរគូស៊ីល្អណាស់អរគុណធីរ៉ាអត់មួយអរគុណធីរ៉ាអរគុណធីរ៉ាតោះអេមកទៀតមកទៀតខ្ញុំដេកអាលក់ថប់ថប់បង្ហើមផឹកបានមួយអាទិត្យឥឡូវមានអារម្មណ៍ថាធូរគេងលក់ស្រួលអត់សូវថប់ថប់ដូចមុនអរគុណមកមកណាប់ចាតចាខេងខេងសាឡនលេបធូរឲ្យចង់ចូលជាសមាជិកតេតើសមាដំណើរចាយចាយសំណាប់ចិត្តចាឥឡូវខ្ញុំប្រមូលសិនឈុត125សិនចាំចូលដល់គូស៊ីណាគូស៊ីលោកបហើស្ទងបងណាគូស៊ីលោកបហើស្ទងតោះឈុត125គឺបានច្រើនមុខណងទី1លេទាំងអស់បាយបងប្អូន1រាជនីស្បាយសបងប្អូន1សរុបសាច់ចាំឲ្យបងប្អូន1យកឆាចូលភ័យបង3ពងការកឡាបងប្អូនមួយទៀត4មកស្រាច់មកស្រាច់ជាបាជួយបងប្អូនមួយទៀត1អេ5 5ក្រែមកកណីបងប្អូនមួយទៀត6 6បេប៊ីក្រែមកបងប្អូនមួយទៀត7 7ពេញប្រែបងប្អូនមួយទៀត8 8ស្បួលលីបងប្អូនមួយទៀត9 9លេមេជីបងប្អូនមួយទៀត10 10ចា10មុខនេះលោកជួយបងប្អូនតាម125ឡានបងណាចាចំនួន10មុខស្រឡាញ់ឈុតនឹងណាស់អរគុណចាបងប្អូនអរគុណច្រើនបងប្អូនស្រឡាញ់ឈុត125អ្នកខ្ញុំតានេះនិយាយមិនច្រឡាញ់នឹងបងប្អូន300ជាងលោកតាម125នេះបានគ្រប់មុខនេះតាមមុខដល់ចុងជើងនេះចាគឺបានគ្រប់មុខបានឈុតមុខឈុតខ្លួនឈុតសង្វាឈុតស្បែកស្អាតឈុតរំលាយខ្លាញ់ណាគឺបានគ្រប់មុខបងប្អូនតម្លៃតែ125ឡានទេមានចំនួន10មុខបងប្អូនណាចាមានចំនួន10មុខបងសម្ដែងណាឡងណា10មុខនេះលក់តែ125ឯងបងសម្ដែងចិត្តអូនណា10មុខលក់តែ125ឡានទេឥឡូវដាក់ចុះវិញខ្ញុំសូមប្រាប់ពីរបៀបប្រើប្រេងបន្លៃរំលាយខ្លាញ់តោះប្រេងបន្លៃសាច់ស្អាតរំលាយខ្លាញ់ប្រើមិនតោះបងប្អូនមើលបងប្អូនគ្នាមកណាចាតោះអូខេបងប្អូនខ្ញុំសូមប្រាប់ពីរបៀបប្រើប្រេងបន្លៃសាច់ស្អាតរំលាយខ្លាញ់ថាត្រូវប្រើមិនណាអ៊ុយអូនបងសមាបងសម្បាបងធ្វើម៉េចចាសុំសួរអត់ឆ្លើយសោះខ្ញុំសួរថាប្រេងបន្លៃប្រេងបន្លៃសាច់ស្អាតរំលាយខ្លាញ់មកដល់25ឡានមកណាមកដល់25ឡានខែមកលីម្ដងចានេះមកដល់25ឡានខែមកលីម្ដងនេះប៉ុន្តែ25ឡានឥឡូវខ្ញុំប្រាប់បងប្អូន
ពីរបៀបប្រើសម្រាប់អ្នកដែលចោររំលែងខ្លាញ់ពោះណងអ្នកដែលចោររំលែងខ្លាញ់ពោះវិធីប្រើពេលយប់និងពេលព្រឹកប្រើពីរដងមកណាបងស្ដាប់ទាំងអស់គ្នាហើយហាមប្រើលើមុខមុខប្រើបានទេតោះចាប្រេងបន្លៃរំលែងខ្លាញ់សម្រាប់អ្នកដែលមានក្បាលពោះធំអេបើយកហើយចាតោះវាប៉ងហ៎តោះប៉ងសម្រាប់អ្នកដែលចោររំលែងខ្លាញ់ពោះប្រើមួយថ្ងៃពីរដងប្រើពេលយប់និងពេលព្រឹកណាបងប្អូនណាប្រើពេលយប់និងពេលព្រឹកអូខេចាក់លើបាតដៃមកនេះចាក់លើបាតដៃមកយើងលាបលើពោះណាបងប្អូនហ្នឹងបោះឲ្យទៅណាសោះមួយហ្នឹងឯងអើយណាចាក់លើបាតដៃមកលាបលើពោះណាបងប្អូនធ្វើការម៉ាសាម៉ាសាជារង្វង់ខ្ចៅបងណាម៉ាសាជារង្វង់ខ្ចៅរឹតឡើងលើណារឹតឡើងលើអញ្ចេះរឹតឲ្យរៀងខ្លាំងទៀតបងប្អូនណាធ្ងន់ណាស់ទីមករឹតឡើងលើអញ្ចេះអូរឹតឡើងអស់លើហ่ะម៉ាសាម៉ាសាម៉ាសាជារង្វង់ចៅរឹតឡើងលើរឹតឡើងលើរឹតឡើងលើអញ្ចេះរឹតឡើងលើអញ្ចេះរឹតឡើងលើរឹតឡើងលើណាម៉ាសាឲ្យបាន15ទៅ20នាទីម៉ាសាឲ្យបាន15ទៅ20នាទីបងសម្លាញ់ណា15ទៅ20នាទីពេលយកម៉ាសាឲ្យគេបងប្អូនស្ដាប់ច្បាស់មកណាពេលយកម៉ាសាឲ្យគេពេលព្រឹកម៉ាសាឲ្យរឹតគេណាបងប្អូនស្ដាប់ច្បាស់ណាពេលយកម៉ាសាឲ្យគេនេះបងប្អូនពេលយកម៉ាសាឲ្យគេពេលព្រឹកម៉ាសាឲ្យរឹតគេណាពេលព្រឹកម៉ាសាឲ្យរឹតគេមកទឹកទៅកន្លះខែចាប់ដើមស្រកខ្លាញ់ពោះហើយណាក្បាលពោះក្អៅខោចាប់ដើមលុងហើយបងប្អូនណាមកទឹកទៅកន្លះខែក្អៅខោចង្កេះខោគឺចាប់ដើមរលុងហើយណាស្រកប្រហែលលេខយំដឹងហីតែកុំភ្លេចណាបងប្អូនម៉ាសា15ទៅ20នាទីគឺចាប់ដើមពោះបពោះបងប្អូនល្មោះហើយណាល្មោះហើយខ្មូល្មោះណាបងប្អូនណាពួយរំលីខ្លាញ់ម៉ាសាល្មោះបានពូកែស្ដាប់ឲ្យច្បាស់បងប្អូនណាស្ដាប់ច្បាស់ម៉ាសា15ទៅ20នាទីហើយពោះបងប្អូនចាប់ដើមល្មោះហើយអូល្មោះជិះល្មោះខ្លាំងមែនតើប្រសិទ្ធភាពល្អណាស់ឲ្យតែល្មោះណាប្រសិទ្ធភាពល្អណាស់ឲ្យតែល្មោះបងសំអាងណាល្មោះគឺរំលែងខ្លាញ់ណាម៉ាទឹកទៅកន្លះខែម៉ាទឹកទៅកន្លះខែគឺចាប់ដើមស្រួយស្រក1លេខ2លេខមិនដឹងទេតែខោបងប្អូនគឺចាប់ខោបងប្អូនចាប់ចង្កេះខោចាប់ដើមលុងឯងរំលែងខ្លាញ់ពោះពូកែមែនតើអានឹងវិធីប្រើប្រេងបលិសាច់ស្អាតសម្រាប់សម្រក់ក្បាលពោះណងបងប្អូនណាចាខ្ញុំឈឺចង្កេះប្រើបាន3ថ្ងៃធុះហើយអត់ទៅណាលឺម្ល៉េះគូស៊ីសំណប់ចិត្តតោះឥឡូវសម្រាប់បងប្អូនអ្នកតំនឹងថាប្រើអ្វីវិញណងអ្នកតំនឹងចាប់ពីត្រីមាសទី1ណងហាណាណែមុនថៃភឿនគាត់ឲ្យ feedback លឿនចាំទេបងប្អូនថត feedback ទៅគូស៊ីមកនេះវាប្រកាច់នេះអត់ចិត្តមកតោះញ៉ាំគូស៊ីសួស្ដីអូនស្អាតទាំងពីរសួស្ដីអូនស្អាតទាំងពីរខ្ញុំលេបគូស៊ីបានជាពីបញ្ហាគៀបសរសៃយង្កេះនិងដុំគីទឹកស្បូនលេបបាន13ថ្ងៃបានធូរ 70% គូស៊ីល្អណាស់លេបបានទំនុកចិត្តអរគុណបងប្អូនថៃភឿនដល់បងប្អូនតោះញ៉ាំមកតោះខ្ញុំញ៉ាំតោះកុំទៅម្នាក់វិញគូស៊ីសម្រាប់អ្នកតងន់ចាប់ពីត្រីមាសទី1ឡើងទៅណងលាបមួយថ្ងៃ2ដងម៉ាសា5នាទីណងហើយលាបមួយថ្ងៃ2ដងម៉ាសា5នាទីណងបងលាបកន្លែងពោះបងលាបកន្លែងនេះបងលាបកន្លែងផ្លូវណងបងលាបកន្លែងឃ្លៀកបងលាបក្រមសដន់ណា
បើសិនជាបងចង់ការពារកុំឲ្យឡើងសង្វារបងណាបើបងចង់ការពារកុំឲ្យឡើងសង្វារបងត្រូវលាបមួយថ្ងៃពីរដងប្រេងបលៃស្អាតសម្រាប់អ្នកទាំងនោះចាស់សម្រាប់អ្នកឆ្លងទន្លេហើយគិតមិនវិញគិតមិនវិញសម្រាប់អ្នកឆ្លងទន្លេហើយក្បាលពោះធ្លាក់ដកដកសម្រាប់អ្នកឆ្លងទន្លេហើយសង្វារច្រើនច្រើនធ្វើយ៉ាងម៉េចម៉ាស្សាមួយថ្ងៃ2ដងគ្នាណាមួយថ្ងៃ2ដងម្ដង5នាទីដូចគ្នាណាដូចពេលតងន់ចឹងផលដូចពេលតងន់ចឹងមកសម្លាញ់ម៉ាស្សាកន្លែងសង្វាច្រឡំ5នាទី15ទៅ20នាទីច្រឡំបបេមួយណាសម្រាប់បងប្អូនដែលចង់រំលាយខ្លាញ់និងបំបត្តិសង្វាគឺម៉ាស្សា15ទៅ20នាទីដូចគ្នាបងប្អូនណាចារំលាយខ្លាញ់ពោះសម្រាប់ក្បាលពោះឲ្យរាបស្មើសម្រាប់ក្បាលពោះឲ្យរាបស្មើនិងបំបត្តិសង្វាណាព្យាបាលសង្វាពូកាលីមួយតទៀតចាស់សម្រាប់អ្នកដែលចង់សាច់ស្អាតបងប្អូនដែលឡើងឲ្យខ្មៅពេញដៃបងប្អូនដែលមានស្បែកដៃយាធ្លាក់អេយាធ្លាក់មានណាមានណាស្បែកដៃជ្រួញច្រឡំសម្រាប់បងប្អូនដែលមានស្បែកដៃឡើងជ្រួញណាសម្រាប់បងប្អូនដែលមានស្បែកតាមដងខ្លួនស្អាតណាណងអត់ស្អាតហ្មងអត់មករលោងអត់ចាំត្រូវធ្វើម៉េចធ្វើម៉េចអូខេពេលយប់ពេលយប់មួយទឹកហើយមួយទឹកហើយខាត់នេះជីស្បែកសខាត់នេះជីស្បែកសយករីជីស្បែកសមកមានប្រកាសកុំស្រាយមួយសិនអត់អូយមកសុំតោះអត់ផឹកគេទាំងផឹកហ៎តោះលក់ស្រាយមកគេផឹកអូយខាត់នេះមួយថ្ងៃមួយថ្ងៃឲ្យវាយទៅវាហ្នឹងស្គាល់ភាសាវាយវាបងតោះសម្រាប់អ្នកដែលចង់សាច់ចាំពេលយប់ពេលយប់មួយទឹកហើយមួយទឹកហើយខាត់វិជនីស្បៃសខាត់វិជនីស្បៃសណាខាត់វិជនីស្បៃសបងសំឡាញ់នេះខាត់ម៉ានទីប្រាប់បងប្អូនបងប្អូនខាត់ចាប់ពេល5 10ទី20ទីបងណាកន្លះម៉ោងក៏ល្អដែរណាប់ចិត្តណា15នាទី20នាទីទៅកន្លះម៉ោងបាទខ្ញុំខាត់កន្លះម៉ោងណាបញ្ជាក់ជូនណាវិជនីខាត់ស្បៃនេះមិនខាត់ទៅសមកមុខទេណាបងប្អូនមានស្នាមអាស្នាមឯស្នាមអាស្នាមចាសង្វាបកាយសង្វាក៏បាត់ដែរសោចំណាមមកចណៃយកមានសង្វាគាត់ខាត់តែនឹងបាត់សង្វាអូសោចំណាមមកចណៃណាសោចំណាមមកចណៃហ្នឹងហើយបញ្ជាក់ជូនណាសម្រាប់អូទៀតទឹកមាត់ពេញហ្នឹងហើយសម្រាប់ប្រថាបោះសម្រាប់ធម្មជាតិមកក្នុងមួយមុខមិនមែនជួយមួយមុខទេណាជួយចាប់ពី3មុខ5មុខ10មុខ100មុខឡើងទៅណាល្អមែនតើអញ្ចឹងរីករាយខាត់ស្បៃនេះទទួលបានផលទី1គឺសខាត់ទៅសអត់មានក្លិនស្អុយក្លិនកោវិផ្កាអញ្ចឹងអ្វីដែលសំខាន់មួយទៀតព្យាបាលបញ្ហាស្នាមសង្វាពូកាយលេខ1បងខាត់ដាក់5ដាំទី20ទីកន្លះម៉ោងល្អបងណាចាខាត់ទៅបងណាល្អមែនតើណាប់ចិត្តទេតោះអញ្ចឹងសម្រាប់អ្នកធ្លាក់សពូកាយលេខ1បងចាទៀតអញ្ចឹងដល់តទៀតណាសម្រាប់អ្នកដែលចង់សាច់ចាំធ្វើម៉េចពេលយកមួយទឹកឲ្យស្អាតណាខាត់វិជនីស្បៃសខាត់វិជនីស្បៃសហើយជួយខ្លួនឲ្យស្អាតចាប់ដើមធ្វើណានេះបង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 ឡាំបងឡាំចាបលឹមមកចាស់នេះខ្ញុំតិចបងណាទេមកបងចាក់លើបាតដៃអើចាក់លើដៃណាចាក់លើដៃចាក់លើបាតដៃចាប់ដើមម៉ាសារឹតណាចាប់ដើមរឹតម៉ាសារឹតម៉ាសាបងប្អូនត្រូវតរឹតប៉ុន្តែហាមតក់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 រឹតបានរឹតម៉ាសារឹតម៉ាសារឹតម៉ាសាដើម្បីសាងខូលាជែនឡើងវិញណាណងពេលលុយឲ្យហើយម្សិលមិញពេលណាបានផ្ញើមកឲ្យខ្ញុំខ្ញុំចង់ប្រើឆាប់ឆាប់ដានិតទេបសំណប់ចិត្ត
អឺរឿងហ្នឹងគឺអូនត្រូវតាក់តងទៅអ្នកលក់ប៉ៅមាសណាចាការងារលក់ការងារទិញអីវ៉ាន់គឺបុគ្គលិកអ្នកទទួលខុសត្រូវប៉ៅមាសចាអ្នកទទួលខុសត្រូវប៉ៅមាសណាចាំឯងត្រូវតាក់តងទៅអ្នកលក់អ្នកលក់អូនណាអូនឯងទិញខាងណាទិញខាងក្រុមហ៊ុនទិញខាងអាណាចែកចែកទិញខាងសមាជិកអូនឯងត្រូវទៅរកគេបងពេលណាផ្ញើអីវ៉ាន់ឲ្យខ្ញុំប៉ុន្តែបើអូនឯងនៅតាមខេត្តអូនឯងផ្ញើអីវ៉ាន់មួយថ្ងៃណាផ្ញើលុយមួយថ្ងៃណឹងជាធម្មតា2ថ្ងៃទៅបានអីវ៉ាន់ប៉ៅមាសណាជាធម្មតា2ថ្ងៃទៅទៅបានអីវ៉ាន់អូនណាត្រូវដាក់ឡានដាក់អីទៀតណាអូនណាអត់បានភ្លាមភ្លាមប៉ៅមាសណាសំណប់ចិត្តតោះសូមអូនយកយល់មកខាងក្រុមហ៊ុនវិញសូមយកយល់នៅខាងលក់អ្នកលក់ផងប៉ៅមាសសំណប់ចិត្តណាអូនឯងកុំខឹងណាបើអូនឯងជាអ្នកលក់ក៏ឯងដូចគ្នាដែរព្រោះអីមិនមែនភៀវម្នាក់ប៉ៅមាសភៀវច្រើនណាស់ប៉ៅមាសណាសំណប់ចិត្តណាអូនឯងកុំខឹងកុំដាក់មុខខឹងចឹងប៉ៅមាសណាកុំដាក់មុខចឹងប៉ៅមាសជួយយកយល់ខាងក្រុមហ៊ុនវិញណាសំណប់ចិត្តណាតោះម្ដងទៀតបងណាចាក់ប្រេងបន្លៃលើស្បែករឹតម៉ាសសារឹតម៉ាសសាដើម្បីអីដើម្បីសាងខូឡាជែនមកស្បែកបងប្អូនវិញណាសាងខូឡាជែនលើស្បែកបងប្អូនចាំអ្វីបងប្អូនទទួលបានសាច់ចាំក្មេងជាងវាងាយចាស់ណាស្បែកបងបាត់បញ្ហាជ្រួយណាបងប្អូនកុំតម្លាក់លេខយកអត់ទទួលទូរស័ព្ទទេបងប្អូនណាអត់ទទួលលេខទូរស័ព្ទទេបងប្អូនតម្លាក់លេខទូរស័ព្ទចោលតែតងទៅណាកុំតម្លាក់លេខទូរស័ព្ទសំណប់ចិត្តបងប្អូនតម្លាក់លេខទូរស័ព្ទចោលនឹងតែតងទៅបងប្អូនសំណប់ចិត្តណាសំណប់ចិត្តអូនខ្លាចចោលតាក់តងទៅចាបងសំឡាញ់តោះខ្លាចចោលតាក់តងទៅសំណប់ចិត្តណាតោះអូខេតទៀតអូខេអញ្ចឹងពេលប្លែកស្អាតស្អាតមិនឯងខ្ញុំបញ្ជាក់ជូននេះណាបងប្អូនត្រូវតែរឹតម៉ាសាត្រូវតែរឹតម៉ាសាអត់រឹតម៉ាសាបានទេហេតុអីពេលដែលបងប្អូនរឹតម៉ាសាទើបអាចសាងខូឡាជែនលើស្បែកបងប្អូនបានណាទើបអាចសាងខូឡាជែនលើស្បែកបងប្អូនបានអញ្ចឹងបងប្អូនរឹតម៉ាសាធ្វើមកទៀតគេណារត់វាធ្វើខ្លួនវាណារត់មកសាបងប្អូនមើលជំនាញណាស្អាតអត់យូរទេរត់មកសារត់មកសាហើយគេណាបងប្អូនណារត់មកសាហើយគេហាមលាងទឹកចេញរត់មកសាហើយគេមកយកតោភ្លឺប៉ាប់ទុកហាមលាងទឹកចេញសំណប់ចិត្តហាមលាងទឹកចេញណាហាមលាងទឹកចេញស្អែកឡើងចាំលាងទឹកចេញណាស្អែកឡើងលាងទឹកចេញដោះសាប៊ូលីវណាស្អែកឡើងលាងទឹកចេញដោះសាប៊ូអូលីវរួចបងប្អូនលាបឡេទាំងអស់ណាបន្ទាប់មកបងប្អូនលាបឡេទាំងអស់បងសំឡាញ់ណាបន្ទាប់មកបងប្អូនលាបឡេទាំងអស់អ្វីដែលបងប្អូនទទួលបានស្បែកស្អាតក្មេងជាងវ័យបាត់ស្នាមបាត់សង្វាស្បែកសណាចាំតនីជូនណាធ្វើអញ្ចឹងមកប្រចាំឡេទាំងអស់មួយអាទិត្យប្រើ5ថ្ងៃណាល្អណាស់បងខ្ញុំខាត់ពីរដងហើយសាច់ឡើងសមាត់ទៀតអរគុណណាហេអរគុណណាប់ចាស់លេទឹកអប់មួយអាទិត្យប្រើ5ថ្ងៃណាពេញបលៃមួយអាទិត្យប្រើ2យប់ណាពេញបលៃស្អាតមួយអាទិត្យប្រើ2យប់បងអត់ទទួលលេខទូរស័ព្ទបងណាបងចង់លក់បន្តបងដាក់ថាចង់លក់បន្តអត់ទទួលលេខទូរស័ព្ទបងខាងក្រុមហ៊ុនយើងអត់ទទួលអ្នកលក់បងណាសំណប់ចិត្តអូនបងរក្សាឯងខាងក្រុមហ៊ុនយើងអត់ទទួលអ្នកលក់ទេបងសម្លាញ់កុំតម្លាក់លេខបងខ្លាចចោលតាក់តងទៅបងកុំតម្លាក់លេខបងរក្សាខ្លាចចោលតាក់តងទៅណាចាសម្រាប់ប្រេងប្លែមួយទឹកប្រើ2ថ្ងៃ2យប់ណា2យប់2យប់លេបលៀបលៀបឲ្យគេលេទាំងអស់មួយទឹកប្រើ5ថ្ងៃណងលេទាំងអស់មួយទឹកប្រើ5ថ្ងៃបងសម្លាញ់ណងបងប្អូនប្រើអញ្ចឹងគឺសាច់បងប្អូនចាំមិនងាយចាស់ទេស្បែកបងប្អូនសស្អាតហ្មងហើយបាត់សង្វាបាត់ស្នាមបាត់ក្រិនហើយរំលាយខ្លាញ់បើរឹតខ្លាញ់ពោះរំលាយខ្លាញ់ពោះទៀតចង់ប្រាដែរព្រោះចិត្តជីអស់ហើយខ្ញុំឈឺច្រើនមុខពេកជាច្រើនហើយឥឡូវខ្លាចខានលេបពលឺពេកគ្រូសាចាបងសម្លាញ់តាឥឡូវអស់ប្រម៉ូសិនគ្រូស៊ីជូនបងប្អូនតាតែកំទាន់តាណាណាបងប្អូនប្រម៉ូសិនគ្រូស៊ីចាប់ដល់វគ្គចែកកាបូបទៀតហើយណា
ប្រម៉ូសិនគូស៊ីចាប់ដល់វគ្គចែកកាបូបទៀតបងប្អូនណាតោះខ្ញុំលើកកាបូបចឹងក្រោយតោះតាមចិត្តអត់ដឹងពណ៌អីទេបងប្អូនចាំខំមិនមកចាំបានពណ៌អីមិនមកពណ៌អីគូស៊ីល្អណាស់ណាស់ណាស់លើកគូស៊ីខំថាគូស៊ីតោះ feedback បងធីវីសំណាប់ចិត្តបងប្អូនអើយកុំលាក់លេខទូរស័ព្ទបងណាលាក់លេខទូរស័ព្ទចោលតាក់តងតើបងឆាចូលពេកគូស៊ីបងល្អណាស់ម៉ាក់ខ្ញុំគាត់លើកឈាមលើចិត្តស្កអស់លើចិត្តស្កជាក្បាលជាប្រចាំយូរឆ្នាំណាស់ឥឡូវធូរច្រើនហើយបងអរគុណបងសៃអូនណាស់ដែលយកផលិតផលល្អមកលក់ឲ្យបងប្អូនយើងជាគ្រប់គ្នាអរគុណខ្លាំងណាស់អរគុណបងធីវីអរគុណបងសំឡាញ់អរគុណបងចាតនីជូនថាគូស៊ីគុណភាពល្អលេខ1ណងតនីជូនថាបងប្អូនប្រាហើយគឺបងប្អូនស្រឡាញ់ណងតនីជូនថាបងប្អូនប្រាហើយសុខភាពបងល្អតនីជូនថាបងប្អូនប្រាហើយសាច់បងស្អាតណងតនីជូនថាបងប្អូនប្រាហើយអ្នកដែលជួមឈាមគឺបាត់ណងណាតែបាត់ប្រមាណ%មិនដឹងទេតែខ្ញុំដឹងតែបាត់ណាអ្នកជួមឈាមណាខ្ញុំជួបច្រើនហើយអ្នកជួមឈាមណាអ្នកខ្លះលេបទឹកបាត់ 100% ណាអ្នកខ្លះបាត់តែ 50% ឯងអ្នកខ្លះបាត់តែ 30% ឯងណាតាខ្ញុំទៅនិយាយជូនថាឲ្យតែជួមឈាមណាឲ្យតែជួមឈាមលេបគូស៊ីដឹងតែបាត់ហើយបាត់តិចតួចបាត់ច្រើនគឺដឹងតែបាត់ព្រោះខ្ញុំជួបច្រើនណាខ្ញុំជួបអ្នកជួមឈាមច្រើនដែលលេបទឹកបាត់បាត់ហ្នឹងឯងពូកែមែនតើបងពូកែមែនតើណាពូកែណាបងសម្លាញ់ចាអញ្ចឹងសម្រាប់អ្នករឺដងបាតវិញពូកែអត់អូយបងហើយបងរឺដងបាតពូកែណាបងសម្លាញ់មុននឹងមានអ្នកអាយ feedback ខ្លះមានអ្នកគេសរសៃតបាតមានអ្នករឺដងបាតបាតណាមានអ្នកឈឺកាពះពវេនបាតមានអ្នកអាឡែកស៊ីច្មោះលេបគូស៊ីទៅបាតនឹងឈឺក្បាលជាប្រចាំលើជាតិអាស៊ីតលេបទៅបាតលើជាតិស្ករលើឈាមឯងលេបទៅបាតគឺច្រើនមែនតើដល់ពូកែពូកែអូយផល្លាយពូកែពូកែណាស្នប់ចិត្តណារោគស្ត្រីធ្លាក់សរាំងដៅពូកែណាស់សំណប់ចិត្តណាមានជំងឺជាច្រើនដែលគូស៊ីជួយបានណាកុំតន់ទៅណាសំណប់ចិត្តណាមកវិញចាប់ដើមថែមកបុកចាប់ដើមថែមកបុកឲ្យមួយទៀតណាអញ្ចឹងបងមើលគូស៊ីលក់បង្ហាញស្ទឹកបងណាគូស៊ីលក់បង្ហាញស្ទឹកបងសំណាញ់ណាតិចទៀតចែកកបុកហ្វ្រីទៀតឥឡូវហើយណាតិចទៀតចែកកបុកហ្វ្រីទៀតឥឡូវសំណប់ចិត្តឥឡូវប្រម៉ូសិនគូស៊ីសិនតាអត់ដែរមានប្រម៉ូសិនហ្នឹងទេណាអត់ដែរមានប្រម៉ូសិនអញ្ចឹងទេបងសំឡាញ់ណាតេងគូស៊ី2កំប៉ុងថែមយូលីនដល់តែ2មុខណាតេងគូស៊ីថែមយូលីនតេងគូស៊ីថែមយូលីនបងជំនួយអស់ម៉ូនទាំងអស់អូនសំឡាញ់ស្នប់ចិត្តជួយអស់អ្នកតងលេបទៅល្អណាស្នប់ចិត្តហើយខ្ញុំលេបតលហើយណាណាអូលាក់សោបកាយណាអើយលាក់សោបកាយណាស្នប់ចិត្តណងណាបងប្អូនកុំតែលេងយកកាបូបកាលួបងណាអត់លក់ទេហ្នឹងហើយតេងគូស៊ីថែមយូលីនតេងគូស៊ីថែមយូលីនសវណ្ណាលើបមានល្អណាស់បងស្រីគូស៊ីអរគុណសំណប់ចាសវណ្ណាអរគុណតោះតេងគូស៊ីថែមយូលីនពីមុខណាធីវ៉ាន់ក្បាលខូចបងក៏លេបត្រូវដែរបងព្រោះបងលេបរាល់ថ្ងៃអរគុណធីវ៉ាន់សំណប់ចាសបងគួរប្រាគូស៊ីស្អាតមុខបងប្រាគូស៊ីស្អាតមុខច្រើនហើយលេមេប្រាលេមេជិះទៀតអរគុណតារាតារាណែក៏ប្រាទាំងគូស៊ីក៏ប្រាទាំងយូលីនឥឡូវមកគាត់ស្អាតអរគុណសំណប់ចាកាន់មេជីកតោះអ្នកជួមឈាមបងណាអ្នកជួមឈាមឥឡូវលើកឈប់ជួមឈាមមានខ្លះជួមឈាមគឺមានមេជីកមានគូស៊ីសរោមសាច់ចាំម៉ាសរ៉ៃហើយនឹងហ្វូមកាកឡាបហ្នឹងព្រើប្រប៉ុណ្ណឹងបងជួមឈាមបូកាយណាហ្នឹងណាជួមឈាមបូកាយណាបងសំណាញ់នេះតោះឥឡូវទិញគូស៊ីថែមយូលីនចាតេងគូស៊ីពេលនេះម៉ោងនេះឥឡូវនេះតេង2កំប៉ុង76ថែមយូលីន2មុខហ្នឹងតោះ
គូស៊ីនិងយូលីនជាបងប្អូនបង្កើតជាមួយគ្នាហ្នឹងយូលីនជាកូនមីក្លឹបណាកូនខ្ញុំក្លឹបហ្នឹងហើយគូស៊ីកូនគូស៊ីកូនប្រុសបើកូនប្រុសបន្ទាប់កូនប្រុសបន្ទាប់ខ្ញុំឈ្មោះគូស៊ីហ្នឹងហើយកូនស្រីបងក្លឹបហ្នឹងឈ្មោះយូលីនហ្នឹងអញ្ចឹងគូស៊ីនិងយូលីនវាត្រូវនៅជាមួយគ្នាមិនអាចអត់គ្នាបានទេមែនហើយឥឡូវនេះពេលនេះមកនេះតេងគូស៊ី2កំប៉ុង76ដុល្លារហូបបាន2ខែ3ខែថែមញ៉ាំគូស៊ីសុខភាពល្អត្រូវធារ៉ាសំណប់ចិត្តញ៉ាំគូស៊ីសុខភាពល្អតានីជូនតោះតោះគូស៊ី2កំប៉ុង76ដុល្លារហូបបាន2ខែ3ខែថែមសាប៊ូអូលីវ1ភេងប្រឡេសស្អាត1ណាថែមជាបងណាមើលអស់គ្នាសំណប់ចិត្តនេះថែមជាសំណប់ចិត្តណានេះថែមចឹងណានេះគូស៊ី2កំប៉ុង76ដុល្លារហូបបាន2ខែ3ខែថែមណាកាពះពវៀនជីអស់ហើយតែខ្ញុំប្រើរាល់ថ្ងៃជានិច្ចអរគុណបងម៉ងបងម៉ងគាត់ថាកាពះពវៀនគាត់ជីអស់ហើយតែគាត់នៅតែប្រើចាំបានឆាជោគទៅបងអរគុណសំណប់ចិត្តតោះឆាជោគចាំគូស៊ី2កំប៉ុង76ដុល្លារហូបបាន2ខែ3ខែថែមសាប៊ូអូលីវ1ថែមប្រេងបលៃសាច់ស្អាតរំលាយខ្លាញ់ពោះជូន1បានពីមុខឥឡូវបងមើលឈុតបងប្អូនឥឡូវខ្មៅតាដាក់ខ្លះមកមើលឈុតបងប្អូនបងសំឡាញ់ចិត្តអូនសំណាប់ចិត្តអូនសំឡាញ់ចិត្តអូនតាជីវិតមិនអស់សង្ឃឹមនឹងជីវិតមិនអស់សង្ឃឹមនឹងមានជំងឺបិទបៀតបៀនអរគុណធីរ៉ាសំណាប់ចិត្តធីរ៉ាគាត់ហូបគូស៊ីជាអញ្ចឹងគាត់សប្បាយចិត្តណាស់តាអូខេតោះឥឡូវបងមើលឈុត4កំប៉ុងណាស្រ័យគូស៊ី4កំប៉ុងចា4កំប៉ុង152ឡាមកណាគូស៊ីល្អប្រណអរគុណមកសុភ័ក្រអូយសំណប់ចិត្តអរគុណបងតោះឥឡូវបងមើលគូស៊ី4កំប៉ុងណាហ្នឹងដាក់ជិះទៅជ្រុកដាក់ជិះមិនត្រូវនេះឈុត4កំប៉ុងណានេះបងមើលឈុត4កំប៉ុងណាបងតេងគូស៊ី4កំប៉ុងចាំមកនេះបងណាមកមើលណាគូស៊ី4កំប៉ុង1 2 3 4 4កំប៉ុង152ហូបបាន4ខែទៅ6ខែថែមម៉ាស់សារាយភាបានជួយ1រាជនីស្បែកស1សាប៊ូអូលីវ2ដុំប្រេងបលៃសាច់ស្អាតរំលាយខ្លាញ់ក្បាលពោះ1ណា4កំប៉ុង152ទិញ4ថែម1 2 3 4 5ណាថែមដល់តែ5ចាទិញ4ថែមដល់តែ5បងសំឡាញ់ណា1 2 3 4គូស៊ី4កំប៉ុង152ហូបបាន4ខែទៅ6ខែថែមអូលីវ2ដុំប្រេងបលៃសាច់ស្អាតរំលាយខ្លាញ់ពោះ1ណាថែមរាជនីស្បែកស1ថែមម៉ាស់សារាយ1ប្រេនយូលីនណាទិញគូស៊ីថែមយូលីនទិញគូស៊ីថែមយូលីនសម្រាប់ចិត្តណាគូស៊ីកូនបងប៉ុន្តែឥឡូវនេះវាសម្រាប់កូនវិញកូនយូលីនកូនបងវិញគូស៊ីកូនបើទិញគូស៊ីថែមយូលីនបងសម្លាញ់ណាចាអញ្ចឹងទិញគូស៊ី4ថែមយូលីន15មុខចាទិញគូស៊ី4ថែមយូលីន15មុខមកសម្លាញ់ណាពលឺពេជ្រគូស៊ីបកែមែនខ្ញុំជឿជាអរគុណមកសម្លាញ់ចាតនីជូនអូហ៊ូយគូស៊ីបកែលេខ1សម្រាប់ចិត្តណាតោះដល់វគ្គថែមកាបូបមួយទៀតចាំបានពណ៌អីសម្រាប់ចិត្តនិយាយមកចាំបានពណ៌អីចាំបានពណ៌អីខមមិនមកចាំបានពណ៌អីសម្រាប់ចិត្តខ្ញុំបងឈុតប្រើឈុតមកប្រើប្រហែលថ្ងៃធ្វើទុកខ្ញុំប្រើ10ថ្ងៃធ្វើទុកស៊ីរ៉ាហត់ធ្វើទុកល្អហើយបើកុំចង់ធ្វើទុកអីអូនកុំចង់ធ្វើទុកអីបើមានសំណប់ចិត្តកុំចង់ធ្វើទុកអីបើមានសំណប់ចិត្តអើកុំចង់ធ្វើទុកបើតោះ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 
សំណាប់ចិត្តចង់បានពោឯងខំមិនមកកបោឲ្យមួយទៀតបងសំឡាញ់តោះជួងកបោមួយទៀតខំមិនមកចង់បានពោឯងចង់បានពោឯងបងប្អូនខំមិនមកចង់បានពោឯងសំណាប់ចិត្តសំណាប់ចិត្តចង់បានពោឯងសំណាប់ចិត្តទៅមកឆៃមើលក្មូឆៃមើលពោឯងយកមកអាពោស្អាតយកមកចង់បានពោឯងសំណាប់ចិត្តកបោកបោចង់បានពោឯងសំណាប់ចិត្តខាងតម្លាក់លេខយកកបោបលួយពើមាសហានតម្លាក់លេខយកកបោលក់ទេពើមាសហាអាឡាបងប្អូនចាំមកពណ៌ប្រាក់អត់សឹកនីបងនាងសឹកនីអូបាក់យូអត់ទេជុំចាស់បងបាត់តាយូម៉េចហាក់ឯកចាអូនយូម៉េចស្នាប់ចិត្តបងសឹកនីបាត់យូម្លេះតាណាបងតោះខំបានចង់បានពណ៌ឯងស្នាប់ចិត្តគូស៊ីអូយមុនថៃបងមុនថៃគូស៊ីមិនត្រឹមតែលេបទៅជាពីជំងឺ100មុខទេថែមទាំងសាច់ស្អាតទៀតហើយសំខាន់គូស៊ីលេបហើយដើមទ្រុងតឹងណែនអូចង់និយាយថាគូស៊ីល្អខ្លាំងណាស់បងប្អូនទាំងអស់គ្នាអរគុណបងមុនថៃភឿអរគុណបងសម័យអូនថតមួយញៀមបងអរគុណបងមុនថៃភឿចាអរគុណបងប្អូនអរគុណបងចាអូយបងសខេងគង់ដៃបងសំឡាញ់គាត់ថាចង់បានពណ៌ប្រាក់ហៅមើលពណ៌ប្រាក់ពណ៌ប្រាក់ណាអាឡាបងប្អូនចង់បានពណ៌ប្រាក់ណាអាឡាយកពណ៌ប្រាក់ណាបងប្អូនសារមូពណ៌ហ្នឹងអាឡាពណ៌ប្រាក់ណាចុះបន្តិចចាបងណាអូយបើផាដោតឹងសង្កែសំណប់ចិត្តឲ្យឈ្មោះឲ្យក្លោម្លេះថ្ងៃមុនពេញជន152បិទម៉ាសរ៉ៃមួយយប់បងអើយសល់លួងល្អណាស់ល្អប្រាខ្លាំងណាស់អូនអូយបងមកផាដោះទៅសង្កែញ៉ាំមួយបងម៉ាសរ៉ៃធានាជូនថាបងប្អូនស្រឡាញ់ឥឡូវបងប្អូនឲ្យ feedback ម៉ាសរ៉ៃណាខ្ញុំប្រម៉ូសិនម៉ាសរ៉ៃអើយឥឡូវចောင်းខ្ញុំចុះថ្លៃទាំងប៉ុណ្ណាណាបងផាដោះទៅសង្កែក៏និយាយថាថ្ងៃមុនបងពេញជន152ម៉ាសរ៉ៃថែម៉ាសរ៉ៃបងបិទមកយកមុខសល់លងល្អប្រាខ្លាំងណាស់អូនចាបងសាលាគុណអរគុណបងតាឡើងញ៉ាំប្រម៉ូសិនម៉ាសរ៉ៃម៉ាសរ៉ៃសមត្ថនីជូនថាបងប្អូនបិទហើយស្រឡាញ់មិនស្រឡាញ់ឲ្យធាក់មីខ្មូលអូយថាមិនល្អឲ្យធាក់មីខ្មូលចាម៉ាសរ៉ៃ140អូលីម្ដង10ដុល្លារទាំងអស់50ឥឡូវខ្ញុំបញ្ចុះតម្លៃជូនបងប្អូនបញ្ចុះតម្លៃជូនបងប្អូននៅសល់តែ2មុខនេះពីមុខទិញពីមុខតម្លៃតែ13ដុល្លារបងអូហូយដែលមានប្រម៉ូសិនណាមិនដែលមានទេអត់រំភើបជាមួយយើងអូយអូយភើបណាស់ពីមុខ13ដុល្លារបងណាចាម៉ាសរ៉ៃមួយសាប៊ូអូលីម្ដុំពីមុខនេះតម្លៃតែ13ដុល្លារឯងបងអូហូយដែលមានទេបងមែនហើយមែនហើយមានទេណាម៉ាសរ៉ៃមួយអូលីម្ដុំតែ13ដុល្លារអត់ដែរមានទេបងណាមិនដែរមានទេបងពីមុខតម្លៃតែ13ដុល្លារណាពីមុខតម្លៃតែ13ដុល្លារម៉ាសរ៉ៃបិទមិនសល់មិនយកលុយធានាជូនបិទភ្លាមសល់ភ្លាមបិទជាប្រចាំឲ្យជាប់គ្នាជាប់គ្នា15ថ្ងៃទៅ30ថ្ងៃបាត់ជ្រួញម៉ាសរ៉ៃព្យាបាលជ្រួញពូកាលី1សាប៊ូលីវព្យាបាលបញ្ហាគ្រប់ប្រភេទពូកាលី1ពីមុខនេះលក់តែ13ដុល្លារបងណា13ដុល្លារទេបងសំឡាញ់ឥឡូវមកមើលកាបូបតោះណងណាម៉ាសរ៉ៃមកណាប្រម៉ូសិនជួយបងប្អូនឥឡូវពណ៌ប្រាក់ណាឥឡូវពណ៌ប្រាក់ណាពណ៌ប្រាក់ណែមកថាសំណាប់ចិត្តឆាចុះផែឥឡូវពណ៌ប្រាក់ណាឥឡូវនិយាយគ្នាហើយយកពណ៌ប្រាក់ណាបងប្អូនណាយកពណ៌ប្រាក់អូខេ
អូខេណាពណ៌ប្រាក់ណាអូខេពណ៌ប្រាក់អូខេពណ៌ប្រាក់តងន4ខែឡើងលេបគូស៊ីបានផុតសំណប់ចិត្តណាតែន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 យេដាក់អត់នេះកាប់សេរីពណ៌ប្រាក់សំណប់ចិត្តថាគេនេះគូវាអាកែងខមមិនហើយធ្វើមិនធ្វើចុច finish ចុច finish ចុចវាលើកវាលើកអង្គវិញអញ្ចឹងអូគេជំនាញណាជំនាញចិត្តមិនទេចិត្តមកទេពណ៌ប្រាក់សំណប់ចិត្តមើលសិនខ្លាញ់អត់ហើយយើងធ្វើបិទចែកលឿនណាអូខេលោតមកខមមិនមកកណ្ដាលគេអូហូបកាយណាហ្នឹងនេះអូនតម្លាក់លេខកតម្លាក់លេខបងសំណាញ់កុំតម្លាក់លេខសំណាក់ចិត្តអូនហើយចោលតាក់តងទៅឥឡូវបងបងមើលពណ៌ប្រាក់សំណាញ់ពណ៌ប្រាក់អត់សៀបងសៀ30ដងសៀខ្លួនឯងសៀចូលក្រុមសៀខ្លួនឯងសៀចូលក្រុមសំណាក់ចិត្តណាសៀ30ដងបងសំណាញ់សៀខ្លួនឯងសៀចូលក្រុមសៀខ្លួនឯងសៀចូលក្រុមសំណាក់ចិត្តហើយនៅថតនៅបងបងមើលណានេះពណ៌ប្រាក់សំណាក់ចិត្តអូនអូហូស្អាតទេស្អាតទេឥឡូវបងបងមើលរចនាប័ទ្មអូរចនាប័ទ្មស្អីទេមើលម៉ូតណាអូហូយបោឆ្នោតឆ្នោតហើយមានការផុសណាការផុសបងសំឡាញ់ណាការផុសចាការផុសនេះគឺត្បូងផុសឡើងលើណាបងណាវាលោតឡើងលើណាលោតឡើងថ្លែហ្មងអញ្ចឹងលៀនថ្លែណាម៉ូតវាលៀនថ្លែយងបងណាលៀនថ្លែអញ្ចឹងសំណាក់ចិត្តអូខេម៉ូតនេះគឺម៉ូតពណ៌ប្រាក់ឈ្មោះអត់តថរឿងណាចាចែកសំណោយឲ្យអ្នកជនក្រីក្រសិនអញ្ចឹងយ៉ាអរអាចសម្រាប់បានខែ2ខ្ញុំថតរឿងតែប្រហែលថ្ងៃទៀតបងប្អូនឥឡូវថ្ងៃម៉ានវងថ្ងៃ11អោមិនមិនចង់ខែថតទៅនេះហ្នឹងហើយចែកអំណោយសុំទៅ3ថ្ងៃហីតោះសៀ30ដងសៀខ្លួនឯងសៀចូលក្រុមសៀខ្លួនឯងសៀចូលក្រុមណាហ្នឹងចានេះពណ៌ប្រាក់មកណានេះសំណប់ចិត្តសារណាពណ៌ប្រាក់អូខេពណ៌ប្រាក់ភ្លឺលោងស្អាតណាស់សំណប់ចិត្តអើយស្អាតម្លេះសៀមកសៀសៀ30ដងសៀខ្លួនឯងសៀជុកគ្រប់យកអាខេអេអេគិតអេខួយនោះមកណាមកសំណាញ់កុំតម្លាក់លេខទូរស័ព្ទបងណាយកអាខេខួយនោះមកខ្ញុំស្គាល់តែឈ្មោះវាទៀតណាឲ្យសម្មូកានបងណាសៀ30ដងសៀខ្លួនឯងសៀជុកគ្រប់សៀខ្លួនឯងសៀជុកគ្រប់សំណប់ចិត្តអូយណែសំខាន់ប្រអប់តែបងប្អូនណាយកថ្មីអាលើកគាត់មកណាបងអូនណាណាច្រើនណាស់បងអូនណាច្រើនណាស់ខ្ញុំចង់ឲ្យច្រើនណាស់ចាំចាំបណ្ដាយើងហែកគាត់មើលហ្នឹងហើយជឿនកបោកណាស់ណាបងអូនអញ្ចឹងសៀខ្លួនឯងសៀសៀខ្លួនឯងសៀជោគគ្រប់សៀណៃសៀជោគគ្រប់នេះគឺពណ៌ប្រាក់ចានេះពណ៌ការឈុកបងអូនណាគឺមានពណ៌ប្រាក់ពណ៌ការឈុកលើនៅគាត់មើលមកមានពណ៌ប្រាក់មានពណ៌ការឈុកមានពណ៌ខៀវណាកបោកណាខំអីចាខំចាក់មកទីណាមិនដែរកាប់ស្រីទេកាប់ទេចាថ្ងៃនេះគឺមាន8កាបូបចែកហ្វ្រីជូនបងប្អូនណាហ្នឹងហើយចាមាន8កាបូបបងសំឡាញ់ណាមាន8កាបូបនៅ2កាបូបគេលឿនអស់ហេណាថ្ងៃនេះមាន8កាបូបចែកហ្វ្រីជូនបងប្អូនណាចែកហ្វ្រីជូនបងប្អូនចំនួន8កាបូបបងសំឡាញ់ណា8កាបូបបងសំឡាញ់ណាថ្ងៃនេះចែកហ្វ្រីជូនបងប្អូនចំនួន8កាបោបបងសំឡាញ់ចិត្តអូនយកពណ៌សមានដៃទេតាណាថ្ងៃនេះចែកហ្វ្រីជូនបងប្អូនចំនួន8កាបោបបងសំឡាញ់សៀបងសៀសៀ30ដងសៀខ្លួនឯងសៀជោគគ្រប់សៀខ្លួនឯងសៀជោគគ្រប់សំឡាញ់ចិត្តណាចាអត់លក់ទេបងប្អូនអត់លក់ទេចាគឺទុកសម្រាប់ចែកហ្វ្រីចាកាបោបវាចែកហ្វ្រីបងណាអត់លក់ឯងបងអត់លក់ឯងសំឡាញ់ចិត្តកាបោបឯណាសំឡាញ់ចិត្តអត់លក់ឯងសំឡាញ់ចិត្តអត់លក់ទេសំឡាញ់ចិត្តមាសមូលគេស្រឡាញ់មាសមូលមាសមូលមាសមូលបងហើយណានេះនេះមាសមូលអូនេះមាសមូលអូយនេះមាសមូល
គេស្រឡាញ់មីមូលគេស្រឡាញ់មីមូលចាសែខ្លួនឯងសែចូលគ្រប់សែខ្លួនឯងសែចូលគ្រប់ចំណាប់ចិត្តណាថ្ងៃនេះមាន8កាបូបមានកាបូបចំនួន8សម្រាប់ចាយហ្វ្រីជូនបងប្អូនណាណងហើយចាសែបងសែសែ30ដងសែខ្លួនឯងសែចូលគ្រប់សែខ្លួនឯងសែចូលគ្រប់សែខ្លួនឯងសែចូលគ្រប់ណាថ្ងៃនេះមាន8កាបូបចាយជូនបងប្អូនហ្វ្រីហ្វ្រីចាណងហើយស្រ័យគូស៊ីល្អប្រាណណាអូនចាបងសម្ដែងចិត្តអូនអរគុណមកសម្ដែងអើគាត់និយាយថាឃូស៊ីល្អមែនបងហូបហើយអូកូនឆ្នាំបងស្នាញ់ចាឃូស៊ីធានាជូនណាធានាជូនថាមិនល្អមិនយកលុយទេហ្នឹងហើយឥឡូវខ្ញុំសូមនិយាយអាថាប្រយោជន៍ហើយរបស់បានបងប្អូនគូហូបឃូស៊ីវាល្អថងណាយកទៅចាយហើយរបស់បានបងប្អូនគូហូបឃូស៊ីល្អថងណាអាថាប្រយោជន៍គឺជួយបណ្ដោះកោសិកាឡើងវិញជួយឲ្យបងប្អូនបានជៀសពីជំងឺផ្សេងផ្សេងទីបន្ទាប់មកគឺសាច់ស្អាតអូយបងឃូស៊ីសាច់ស្អាតណាហ្នឹងហើយញ៉ាំឃូស៊ីសាច់ស្អាតក្មេងជាងបើងាយចាស់ញ៉ាំឃូស៊ីជួយជំនួយសក់ជួយជំនួយកញ្ចក់ញ៉ាំឃូស៊ីជួយជំនួយភ្នែកញ៉ាំឃូស៊ីជួយបំបាត់បញ្ហាជាំឈាមនេះចាបងខ្ញុំប្រើឃូស៊ីអំបីកំប៉ុងហើយគិះនៅកខ្ញុំអាយ៉ាសុផាសុផាឡាក្មោចចុះមកបាក់មួយបាក់ខំសូផាឡាបងខ្ញុំប្រើឃូស៊ីអស់8កំប៉ុងហើយគិះនៅកខ្ញុំបានជីហើយតែខ្ញុំនៅតែបន្តហូបរហូតអរគុណសូផាឡាសម្រាប់ចាអរគុណចាគាត់ថាគាត់ញ៉ាំឃូស៊ីអស់8កំប៉ុងបានជីបញ្ហាគិះចាបានជីពីបញ្ហាគិះស្នប់ចិត្តចាអរគុណសម្រាប់ចាសូផាឡាចាអញ្ចឹងបើសិនជាបងប្អូនមានបញ្ហាគិះដូចគាត់ណាបងប្អូនមានបញ្ហាគិះដូចគាត់បើជឿជាក់ក៏អាចទិញយកប្រើប្រាស់ណាមានបញ្ហាគិះរីគាត់បើជាជាក៏អាចទិញយកសារ៉ាឃូស៊ីទៅប្រើប្រាស់បានណាឃូស៊ីញ៉ាំហើយបញ្ហាគិះពូកែជាវាបញ្ហាគិះឬដងបានដល់សាច់ច្រមុះជាក្បាលហិលហើយអស់កម្លាំងឧស្សាហ៍កកចោលរាំងរដូវចុកពោះពេលមករដូវឈឺកាពះឈឺពៀនស្ពឹកដៃស្ពឹកជើងហាមដៃហាមជើងណាស្រវាំងព្រែកកន្ទុយផ្លែផ្លែពូកែញ៉ាំទៅគឺជាវាបញ្ហាជាំឈាមកាត់បន្ថយបញ្ហាជ្រួញណាកាត់បន្ថយបញ្ហាដឿយាធ្លាក់ចាកាត់បន្ថយបញ្ហាអាចរុយតាមដងខ្លួនពូកែណាពូកែស្នប់ចិត្តបងឡេមេជីកនឹងសរោមល្អប្រាណណាខ្ញុំប្រាស់ឲ្យបាត់កំហោបបាត់មុនអូបាត់ប្រហោង 50% ហើយលះអូនអរគុណស្នប់ចិត្តអរគុណថតមួយកាន់ហ្នឹងលះអូនក៏ថាបងឡេមេជីកនឹងសរោមសាច់ចាំល្អប្រាណណាបាត់កំហោបបាត់មុនបាត់ប្រហោង 50% ហើយអរគុណស្នប់ចិត្តបងទិញឈុតអីកាន់ហ្នឹងបងទិញឈុតអីបងទិញឈុតអីឆ្លៃឈុត100ហើយតើឥឡូវពិសេសជាងឈុត100ទៅគឺឈុត125មកណាចាអូខេតោះបបផាដងសឹងសង្ខែអូននិយាយត្រូវណាស់បិទតែមួយយប់ទេបាត់ជ្រួយមែនអីយ៉ាលំលែថតសិនថតសិនថតសិនលំលែកាត់លើកាត់លើខាត់មុខតិចខាត់មុខតិចយ៉ាថតមួយបងអូននិយាយត្រូវណាស់បិទតែមួយយប់ទេបាត់ជ្រួយមែនបើមានលុយបងទិញម៉ាស់បិទរាល់ថ្ងៃមិនដឹងជាស្អាតយ៉ាងណាទេអរគុណមកទៀតហើយមួយណាបងណាបងមើលម៉ាស់សារាយណាអាប់អាប់ម៉ាស់សារាយបងណាខ្ញុំធានាជូនថាបងប្អូនបិទទៅបាត់ជ្រួយខ្ញុំធានាជូនបងប្អូនណាធានាជូនអញ្ចឹងបងប្អូនបើសិនជាបងប្អូនមានបញ្ហាជ្រួយបងប្អូនអាចបិទរយៈពេល15ថ្ងៃទៅ30ថ្ងៃជាប់ជាប់គ្នាណាបាត់15ថ្ងៃទៅ30ថ្ងៃជាប់ជាប់គ្នាចាគឺបាត់ជ្រួយមកសម័យណាបាត់ជ្រួយចា
បងមកផាដល់សឹងកាក៏ថាអូននិយាយត្រូវណាបងបិទតែមួយយប់ទេបាក់ជ្រួយមែនបើមានលុយបងទិញម៉ាសរ៉ៃបិទរាល់ថ្ងៃមិនដឹងជាស្អាតយ៉ាងណាទេចាបងប្អូនណាឥឡូវនេះប្រមូលសិនម៉ាសរ៉ៃហ្នឹងហើយបងម៉ាសរ៉ៃមកប្រអប់មកប្រអប់អូលៀមម្ដងអូលៀមម្ដងតម្លៃ50ថ្លៃ50ចោះជួនសល់តែ13ដុល្លារបងចោះជួនសល់តែ13ដុល្លារបងណាម៉ាសរ៉ៃមកប្រអប់មកបាទបတ်ភ្លៀមសោះភ្លៀមបတ်ជាប្រចាំជាបាបញ្ហាជ្រួយពូកាលីមួយហ្នឹងម៉ាសរ៉ៃមកប្រអប់អូលៀមម្ដងលក់តែ13ដុល្លារបងណាម៉ាសរ៉ៃមកប្រអប់អូលៀមម្ដង50ដុល្លារចោះនៅសល់តែ13ដុល្លារមកសំណាញ់ណាមែនហើយចោះជួនបងប្អូនតែ13ដុល្លារទេបងសំណាញ់គ្នាជួនណាចាចោះជួនបងប្អូនតែ13ដុល្លារបងសំណាញ់13ដុល្លារបង310ដុល្លារ310រៀលខ្ញុំជឿជាក់ទៅប្រាតាំងពីមិនតាន់ដូចឈ្មោះអូកូនបងប៉លេបងសំឡាញ់បងស៊ីនឿស្រីនឿនសុតិដាវីតសួរដាវីតគូស៊ីល្អណាអូនបងប្រាក់អស់ពី10ហើយបាត់ឈឺក្បាល 80% ហើយអូកូនបងស៊ីនឿអូកូនបងសំឡាញ់អូកូនបងថតមុខថតមុខកាន់កាន់តោះឥឡូវខ្ញុំញ៉ាំគូស៊ីជូនបងប្អូនមើលចាដើម្បីបងប្អូនដឹងថាគូស៊ីល្អប្រាប៉ុណ្ណាអូខ្លាំងណាល្អខ្លាំងណាអូយនេះសំសាយប្រាក់ដៃទីនេះហ่าហេបួនផាំ8 2 4 6 8ដុល្លារ8សំមុននេះនេះកាន់ឯងមិនប្រាក់4បាទមីនេះហើយផឹកច្រើនបងប្អូនណាសួរឲ្យវាបាត់មួយវាផឹកថ្ងៃម៉ាំងក្របពី10ក្របអូយវាខ្វាញ់វាផឹកថ្ងៃពី10ក្របបងប្អូនខ្ញុំផឹកថ្ងៃតែ6ក្របទៅ8ក្របសោះនេះ6ក្របបងណានេះហើយវាធ្វើឲ្យសាច់យើងស្អាតខ្មែងយាយម៉ាក់ណាកូនក្រៅកាយអូនកូនក្រៅកាយញ៉ាំកានចានសាច់កានស្អាតតែខ្ញុំសូមឲ្យបងប្អូនញ៉ាំតាមខ្ញុំខាតខាតបងប្អូនណានេះបងបងមកតាសានជួយណាតទៀតអញ្ចឹងខូស៊ីខ្ញុំញ៉ាំមួយថ្ងៃ6គ្រាប់ទៅ8គ្រាប់បងណាតែបើមិនខ្មូលគឺកំពុងផ្លាញវិញថ្ងៃពី10គ្រាប់បងប្អូនគិតមើលមើលអបងសាំភក្តីបងសំឡាញ់បងសាំភក្តីបងមកឲ្យសួរនាំអ្នកលក់បានបងណាសួរនាំអ្នកលក់បងសំឡាញ់ចាទិញលេមុខស្អាតឈុតធំនិងខូស៊ីឈុតធំសំងំលៀបរយៈពេល6ខែបាត់ពីជំងឺធ្លាក់សរឬដងបាត់ក៏បាត់អស់ដែរថែមទៅមុខក្មេងជាងវិញទៀតអរគុណមកសារមកកម្មេជីគូស៊ីអូហូបាត់សត្វសំងំណោះសំងំប្រាយណោះអូអតិជនខ្ញុំសត្វសំងំក៏ថាទិញលេមេជីឲ្យឈុតធំហើយទិញគូស៊ីឲ្យឈុតធំហើយក៏សំងំប្រា6ខែលើមុខគាត់ស្អាតជំងឺធ្លាក់សរក៏ជាដែរណាជាពីបញ្ហាធ្លាក់សរហើយមុខក៏ស្អាតទៀតអូហូសាហាវតែជួនខ្ញុំណងាលេខសិតក៏សងំហ្មងណាសិតសងំប្រើអាយ៉ានេះនេះលើបខ្ញុំបិទហើយបងខ្ញុំមុខខ្ញុំពីរដងបិទបាន2ដងមុខមុនឥឡូវរៀបអស់ហើយអរគុណនេះលើបចាមកស្រាយមែនបិទមកស្រាយអូយឡងម្លេះបិទមកស្រាយ2ដងឥឡូវរៀបមុនហើយអរគុណសំណាប់ចាក់អរគុណអកូនប្តីបងរី
ហេងសៃពេជ្រហេងសៃពេជ្រចុកដៃប្រើអស់4កំប៉ុងឥឡូវបានជាហើយអរគុណបងសៃពេជ្រអរគុណបងសៃពេជ្រថតមួយទៀតបងថតមួយទៀតអរគុណបងសៃពេជ្រអរគុណបងអស់ feedback ទេណាដោះសាច់ចំោះពូកែបងសំណាញ់ពូកែខ្លាំងណាស់ដោះសាច់ចំោះពូកែណាស់សំណប់ចិត្តណាអពីអូនមានដុំសាច់នៅស្បូនលេបបានមួយអាទិត្យធ្លាក់ដុំសាច់ប៉ិនពងមាត់អរគុណតាចាអរគុណអូនអពីអលីណាហេងមែនតើអីដែលញ៉ាំគូស៊ីធ្លាក់ដុំសាច់អូនថ្ងៃមុនម្នាក់ដែរធ្លាក់ដុំសាច់ណងអាសូមបែរញុំក៏ចង់ភញាក់ដែរអាឡូអពីក៏ថាអូនមានដុំសាច់នៅស្បូនលេបគូស៊ីបានមួយអាទិត្យធ្លាក់ដុំសាច់ប៉ិនពងមាត់ថតមួយអរគុណតាចាគាត់គាត់ក្នុងរងនោមលេបក៏ធ្លាក់ដែរណាណងហើយហើយអ្នកធ្លាក់អ្នកធ្លាក់ខ្លួនរងនោមពូកែណាវ៉ាវសួរដាវីតលេបមួយថ្ងៃ10គ្រាប់សំណាប់ចេះលេបច្រើនណាស់ប៉ៅបងប្អូនឥឡូវខ្ញុំប្រាប់បងណាអញ្ចេះបងហាងសិផេងអត់ឃើញអ្នកតេមករកបងប្អូនបងសិផេងឆាតម្ដងទេបងសំឡាញ់បងសិផេងឆាតម្ដងទេសំណាប់ចិត្តអូនឆាតម្ដងទេបងតែគេណឹងហានីបង្ហាថតមួយថតមួយអូច្រាមម្លេះច្រាមម្លេះថតមួយថតមួយតោះថតមួយបងអូនសុំឈ្មោះគូស៊ីទុកហៅក្រៅឲ្យកូនក្រៅរបស់ខ្ញុំផងខ្ញុំធ្លាប់មានកូនដែរតែចង់បានកូនមួយទៀតប្រហែលអត់មានកូនសោះគឺតែខ្លួនឡើយមានកូនហើយតែទៅញ៉ាំគូស៊ីឥឡូវបានបួនកប៉ោឥឡូវមានកូនហើយហាត្រូវឲ្យមានកូនហើយអរគុណហានីបងហាអរគុណបងសំឡាញ់ហើយយកទៅឥឡូវកូនឲ្យតែអ្នកញ៉ាំគូស៊ីមានកូនហើយគូស៊ីទាំងអស់ទៅគូស៊ីទៅគូស៊ី1គូស៊ី2គូស៊ី3ទៅណោះសៃលីនខ្ញុំដោះសាច់ចំោះលៀកចំោះបានធូរចានជាងមុនហើយអរគុណបងសៃលីនអរគុណបងសំឡាញ់ថតមួយទៀតចាដោះសាច់ចំោះឲ្យលៀកគូមកឥឡូវនេះជាជឿបងប្អូនណាបងប្អូនដែលញ៉ាំគូស៊ីមានកូនចាឥឡូវដាក់ឈ្មោះគូស៊ីទាំងអស់ទៅគូស៊ី1គូស៊ី2គូស៊ី100គូស៊ី1000ហ្នឹងទៅណាម៉ាស់ហ្នឹងល្អណាស់ចៃញោមចៃឲ្យប្រើបាន2ដងពិតជាល្អមែនអរគុណចិនណាអូតនីជូនម៉ាស់ស្រាខ្ញុំតនីជូនល្អលេខ1ណាណាប្រម៉ូសិន2មុខតែ3ដងរៀលឯងសុកនីបងសុកនីស្ដីបងសំឡាញ់តោះឥឡូវខ្ញុំប្រាប់ពីមូលហេតុហេតុអ្វីបងប្អូនគួរតែប្រើស្រាសម្រាប់គូស៊ីហ្នឹងលើកមកវាជួយឲ្យជំងឺក្នុងរាងកាយបងប្អូនជាជាវាជួយឲ្យសាច់បងប្អូនចាំមិនងាយចាស់មិនងាយចាស់វាជួយឲ្យសុខភាពបងល្អល្អជួយឲ្យសក់ដុះបានវែងលឿនលឿនជួយទប់ស្កាត់ការជ្រុះសក់ជ្រុះសក់ជួយភ្នែកបងប្អូនភ្លឺថ្លាឡងភ្លឺថ្លាឡងមានណែភ្នែកឡងអត់ភ្លឺសាច់ភ្លឺថ្លាជួយភ្នែកបងប្អូនភ្លឺថ្លាជួយស្បែកបងប្អូនរលោងរលោងជួយបំបត្តិបញ្ហាជាំឈាមជាំឈាមជួយឆាអូសម្រាប់ចិត្តអើយបងប្អូនរៀនមិនច្រើនណាបងឡាយបីជ្រុះសក់បងប្អូនជួយឲ្យសាច់ចាំមិនជាងវែងងាយចាស់ណាឈឺថ្មីកណ្ដាលដាក់ចូលថ្មីកបាត់ឈឺណោមអាមានបញ្ហាសាស្បែកកបាត់បាត់ណាកោលមោះកទួលមោះកិនតលៀបកបាត់បាត់កិនសរាយសមុទ្របិទមុខរាល់ថ្ងៃក៏មុខបងប្អូនស្អាតស្អាតនេះជាមូលហេតុដែលបងប្អូនគួរប្រើសរាយសមុទ្រគូស៊ីរបស់ក្រុមហ៊ុនសម្រាប់ធម្មជាតិណោមអាចាបងប្អូនជឿជាក់ក៏អាចទិញយកប្រើប្រាស់មិនជឿជាក់អត់ហ៊ានបង្ខំទេចាណាសរាយសមុទ្រគូស៊ីជាប្រភពដែលមានច្បាប់ពីក្រសួងសុខាភិបាលមានលេខបញ្ជីការត្រឹមត្រូវសូមបងប្អូនមើលច្បាស់ដើម្បីកុំឲ្យទិញខុសមើលរូបរាងច្បាស់មកណាចា CWOSCA គូស៊ីលេខបញ្ជីការដែលបិទមានលេខបញ្ជីការ
ណាបងប្អូនណាគឺមានលេខបញ្ជីការបិទត្រឹមត្រូវចាតិចទៀតលេខបញ្ជីការនោះគឺព្រិនជាប់នឹងហ្មងណាព្រិនឲ្យជាប់នឹងហ្មងណាលេខបញ្ជីការគឺជាព្រិនជាប់នឹងក្រដាស់នឹងហ្មងណាព្រិនជាប់ឡាបែលបងប្អូនណាតិចទៀតលេខបញ្ជីការព្រិនជាប់ឡាបែលចាលេខព្រិនបិទអញ្ចឹងហើយដើម្បីកុំឲ្យពួកខលខូចវាខ្លែងម្លំបិទយកព្រិនយកទៅបិទហេងកុំចង់ខូចអាក្បាលខូចណាហេងកុំចង់លេងខូចអញតាមហ្មងទៅអត់ទាន់ណាវាព្រិនលេខបញ្ជីការយកទៅបិទហើយវាប្រាប់ថាហ្នឹងគូស៊ីរបស់សាលាធម្មជាតិដូររុករៀងបងប្អូនណាឥឡូវតិចទៀតនេះខ្ញុំព្រិនខ្ញុំព្រិនលេខបញ្ជីការជាប់ក្នុងឡាបែលហ្នឹងហ្មងជាប់ឡាបែលគូស៊ីតែម្ដងបងប្អូនណាវាលេខខ្លែងម្លំបានហើយអញ្ចឹងបងប្អូនមិនភ័យមិនព្រួយទេថាខ្លាចទិញចំរបស់ខ្លាំងខ្លាចមិនភ័យទេតែបងប្អូនសូមមើលរូបរាងគូស៊ីច្បាស់បងប្អូនណាមើលរូបរាងគូស៊ីច្បាស់បងស្រឡាញ់ណាបងប្រាំម៉ាស់បងប្រាំម៉ាស់ហើយបិទតែ3ដងសោះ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 អើកូនបងស្រឡាញ់អូតាធម្មណាអូប្រកែកខ្លាំងណាស់គាត់ថាបិទតែ3ដងសោះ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 យកហ្មងណាម៉ាស់ស្រ័យធានាថាបិទហើយស្រឡាញ់ណាអូខេម៉ាក់ញោមលេបគូស៊ីធូចានណាបងអើកូនសុផានីស្នាប់ចាស់អើកូនចាស់ស្នាប់ចាស់អត់មួយខាត់អមុខតិចមកអើចាក់ជ្រូកតាណៃជាប់យកឃូស៊ីមួយអើយបងសាមសុខីបងសំឡាញ់កុំទម្លាក់លេខទូរស័ព្ទបងប្អូនណាកុំទម្លាក់លេខទូរស័ព្ទសំណប់ចិត្តចាបងសំឡាញ់ចង់បានសំឆាតចូលផេកសំណប់ចិត្តណាចាចង់បានសាចូលផេកបងសាមសុខីចង់បានលេខទូចង់បានសូមចូលក្នុងឆាតទម្លាក់លេខកុំទម្លាក់លេខពេលណាសំណប់ចិត្តណាខ្លាចចាឆាតចូលផេកដល់ចិត្តណាចាខ្ញុំទិញមិញអត់មានផ្លាកនឹងផងអជីមីនអត់អីអូននេះអូនអត់មានអានេះប៉ុន្តែឲ្យតែគូស៊ីអញ្ចឹងណាឲ្យទៅរៀងរៀងអាផ្លាកនេះជាងការកបបិទខាងលើជាងការបិទខាងក្រោយណាអាលេខជីការនេះប៉ុន្តែឲ្យតែរៀងអញ្ចឹងណាគូស៊ីឲ្យរៀងចាស់អីទេអត់ខុសទេណាសំណប់ចិត្តណាចាសូមបងប្អូនមើលច្បាស់តែអ្នកលក់បិទលេខជីការឲ្យហើយប្រាប់ឲ្យហើយលេខជីការបិទអីអស់ហាមហាមភ្លេចចាអញ្ចឹងគូស៊ីសម្រាប់បងប្អូនឬដងបាទណានងហើយដាក់មិនមកអង្គុយម្ដងថាអើយអង្គុយជើងដល់ក្មួយតោះឈរមួយថ្ងៃហើយសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាឬដងបាទឬដងបាទដងសាច់ច្មោះដងសាច់ច្មោះដងគីដងគីឈឺក្បាលឈឺក្បាលលះលះហើយហិលហើយអស់កម្លាំងអស់កម្លាំងរាំងរដូវរាំងរដូវចុកពោះទៅមករដូវចុកពោះទៅមករដូវឈឺក្បាលឈឺក្បាលចុកពោះចុកពោះឈឺក្បាលឈឺក្បាលចុកពោះចុកពោះឈឺក្បាលឈឺក្បាលចុកពោះចុកពោះហើយកាន់នេះគុំបកាយបងបកាយលេខមួយបងណាអឺកាន់សារាយលេខជាមួយដល់គោបាត់មុខបងចាប្អូនបាត់ម៉ាក់បងប្អូនមុខប្អូនឡើងតន់តិចបងអើយសែនស្រឡាញ់អរគុណអាម៉មអរគុណអាម៉មណាស់ថតមួយអាម៉មថតមួយអញ្ញឹមអរគុណអាម៉មថតមួយអញ្ញឹមអញ្ញាមអញ្ញាមអមមអកូនអមមសំណាប់ចាត់ចាម៉ាស់ស្រាយណាបងណាអូហូយបងឲ្យបងលក់ជូនបងប្អូនតា3ណាប់រៀលបងណាក្នុងហ៎3ណាប់រៀលបាន2មុខ3ណាប់រៀលបងបាន2មុខ3ណាប់រៀលគឺបងបានក្រុមឆាតភ័ក្រទឹកជំរាបបងណាខ្ញុំទៀងបងអូនជំវិញស្រួលអីយ៉ាបោះទីសិនអូយជុកជើងអូយស្រួលខ្លួនតិចបងណាជុកជើងណាអញ្ចឹងម៉ាស់ស្រាយបងណានេះម៉ាស់ស្រ័យមកប្រអប់និយាយតិចអស់ហើយណាស់តកូនខ្ញុំនឹងហែកខំម៉ាស់ស្រ័យមកប្រអប់ប្រជាជើងនេះបង
នេះម៉ាស្រ័យមកប្រអប់អូលីម្ដងពីមុខនេះលក់តែ13ដុល្លារបងណាពីមុខនេះលក់ជូនបងប្អូនតែ13ដុល្លារទេបងសំណាញ់ណាបងប្អូនមើលអស់គ្នាម៉ាស្រ័យមកប្រអប់អូលីម្ដងពីមុខនេះលក់ជូនបងប្អូនតែ13ដុល្លារទេបាត់មុខបាត់ភ្លាមសោះភ្លាមមិនសមិនយកលុយធនាគារជូនបាត់ជាប្រចាំគឺជួយព្យាបាលបញ្ហាជ្រួយមុខមកណាអ្នកជ្រួយមុខពូកែណាបងអើយបងជ្រួយមុខបាត់ឲ្យជាប់គ្នា15ថ្ងៃទៅ30ថ្ងៃណាអ្នកជ្រួយមុខបាត់ឲ្យជាប់គ្នារយៈពេល15ទៅ30ថ្ងៃគឺបាត់បញ្ហាជ្រួយហើយបងប្អូននឹងទទួលបានស្បែកមុខសសសសមត់រលោងបាត់ស្នាមរនរោមគឺរួមតូចឡើងវិញណារនរោមបងប្អូនគឺរួមតូចឡើងវិញបងសំណាញ់អូណាម៉ាស់នឹងអូយអរគុណសម័យហូម៉ាស់នឹងធានាជូនថាបាត់ហើយធានាថាស្រឡាញ់ម៉ាស់ណាបាត់ហើយធានាថាស្រឡាញ់ម៉ាស់នឹងពីមុខតែ13ដុល្លារមកសម្លាញ់ណាពីមុខតែ13ដុល្លារទេម៉ាស់ស្រ័យមួយសាប៊ូអូលីវម្ដងម៉ាស់ស្រ័យមួយសាប៊ូអូលីវម្ដងពីមុខនេះតម្លៃតែ13ដុល្លារទេបងសម្លាញ់ណា13ដុល្លារទេណាម៉ាស់មួយអូលីវមួយ13ដុល្លារបងប្អូនណាម៉ាស់មួយអូលីវមួយ13ដុល្លារបងសម្លាញ់13ដុល្លារឯងណានេះម៉ាស់មួយអូលីវ1 13ដុល្លារបងណា3ដុល្លារព្រលឯង13ដុល្លារគឺធូរថ្លៃមែនតើបងទទួលបានស្បែកមុខដែលសមមករលោងបាត់ស្នាមបាត់ជ្រួញព្រមរុនរោមឡើងវិញហើយខ្មៅរង្វង់ផ្នែកពូកែសាប៊ូលីរមូវមេកអាប់បានល្អកំចាត់បញ្ហាខ្លាញ់មុខមុនខ្នងរមាស់ខ្នងសារស្បែកឬក៏បញ្ហាខ្លិនខ្លួនពូកែលេខ1អញ្ចឹង2មុខនេះ50ដុល្លារ2មុខ50ដុល្លារចុះជូនបងប្អូនតែ13ដុល្លារបងណាចុះជូតបងប្អូនតែ13ដុល្លារទេបងសម្លាញ់អូហូពូកែណាបងពូកែណាបងសម្លាញ់ណាតោះឥឡូវនេះដល់វគ្គលើកកាបូបជួយបងប្អូនសៀយកកាបូបបងសម្លាញ់តោះអូខេកុំភ្លេចសៀយកកាបូបបងណាប្រយ័ត្នគឺឆៃអត់ឃើញបងប្អូនសៀប្រយ័ត្នគេឆៃបងប្អូនឃើញបងប្អូនសៀណាអត់បានកាបូបបងសម្លាញ់សៀបងប្អូនណាស្អីគេនោះមកសៀបងសម្លាញ់សៀ30ដងសៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់អាចស្អីនេះមកហេងនេះអេបងបងហេងអាចស្អីគេជេបដែរហ៎ហេបងហេងហើយមុខមាត់ស្អាតបាតតែថតមួយសិនថតមួយសម្លាញ់នេះនេះហេបងហេងមុខមាត់ស្អាតតើអូនអីហ៎ហើយខួរក្បាលឯងសិតតើអាចមិនមែនអូនហ៎អាខោឈ្មោះបងហេងនេះហើយខំមិនអាចនេះហ៎គេលក់ប្រផាណាគេមិនលក់អាចទេអាមុខហើយខួរក្បាលឯងហ្នឹងសិតតើអាចមែនហ៎ឆៃមើលមុខគឺខ្មោហ៎ហើយខួរក្បាលឯងហ្នឹងសិតតើអាចមែនហ៎ហើយនិយាយភាសាត្រឹមត្រូវណាអាចចេះនិយាយមែនម៉ែអូនឯងប្រដៅណាអញ្ចឹងមែនហ៎ខួរក្បាលឯងនេះអូនឯងគិតម្ដងទៀតបើអូនឯងជាបងណាអូនឯងជាបងឯងអង្គុយឡាយនេះណាឡាយលក់តែឯងទេអត់មានធ្វើស្អីគេទេប៉ុន្តែគេចូលមកខំមិនជេរអូនឯងមានអារម្មណ៍យ៉ាងម៉េចហ៎ហើយសួរតែបងនេះបំបែងក្បាលបងនេះដែរទៅទឹកក្បាលអូនឯងអត់ហ៎បងហេងហ៎មុននឹងខាយគេមុននឹងជេរគេគិតឡើងវិញថាគេនិយាយអីតាក់ទងខ្លួនឯងគេទៅរករឿងខ្លួនឯងខ្លួនឯងណាខ្ញុំទៅទៀនទាគេអកអីអ្នកឯងហ៎បានអ្នកឯងមកជេរខ្ញុំហ៎ហើយខួរក្បាលអ្នកឯងអន់ម្លេះគិតតែរឿងអាក្រក់អាក្រក់ហ៎គិតម្ដងទៀតណា
មកជីវិតខ្ញុំណាទោះខ្ញុំមិនបានធ្វើល្អតែខ្ញុំមិនបំផ្លាញណាគេខ្ញុំមិនទៅធ្វើបាបណាគេឲ្យណាគេឈឺចាក់មកខ្ញុំឯងតែណែគិតម្ដងទៀតកើតមកជីវិតប៉ុណ្ណឹងធ្វើបងនេះខ្លះហើយហ៎បានដើរទៅជេរគេអញ្ចឹងធ្វើឲ្យគេក្រៅកំហាយអញ្ចឹងល្អណាស់ទៅហ៎ហ៎អាណិតម៉ែឪផងម៉ែឪមិនបានប្រដៅអញ្ចឹងឯងតែណាស់តែខ្លួនឯងឈួតខ្លួនឯងគួយលីលីសារសមគូស៊ីល្អមែនបងពីមុនមករដូវឈឺពោះខ្លាំងណាស់តែពេលនេះញ៉ាំគូស៊ីហើយរដូវមកគឺអត់ឈឺទេសារសមគូស៊ីល្អពិតមែនអរគុណសំណាក់ចាស់គួយលីលីថតមួយអរគុណសំណាក់ចាស់ហ៎ចង់ជេរទៀតមែនជេរហ៎ហើយជេរទៅសួរម៉ែឪសិនម៉ែខ្ញុំជេរគេអញ្ចឹងសមអត់បើម៉ែមិនដាក់ក្បាលមកស្បែកជើងទេជេរអាបកាច់អាថោកទៀតអញដែរប្រដៅហើយអាចជេរគេអញ្ចឹងណាបើគេមិនជេរភ្នួងបងប្អូនសូមកុំប្រែលេខទូរស័ព្ទសម្រាប់ចិត្តណាក្រុមហ៊ុនសម្រាប់ធំជាអត់ទទួលលេខទូរស័ព្ទឲ្យបើយើងលក់ខុសពីអនឡាញផ្សេងផ្សេងក្រុមហ៊ុនគេអនឡាញគេគេឲ្យតម្លាក់លេខទូរស័ព្ទណាតែក្រុមហ៊ុនយើងអត់ទទួលលេខទូរស័ព្ទទេសម្រាប់ចិត្តតម្លាក់គឺលុបចោលហើយសម្រាប់ចិត្តកុំតម្លាក់លេខទូរស័ព្ទណាពួកអីប្រយ័ត្នចោលតេតងទៅសម្រាប់ចិត្តមានអ្នកខ្លះក៏និយាយថាឲ្យលក់ដោប្រកាសយកស្អីគេតម្លាក់លេខឲ្យតម្លាក់បងតម្លាក់បានតែតម្លាក់ណាចោលនឹងតេតងទៅបងអ្នកខលខាត់ឯណាគេគឺបងហើយខ្ញុំអញ្ចឹងបងកុំតម្លាក់លេខទូរស័ព្ទសម្រាប់ចាត់បើតម្លាក់លេខទូរស័ព្ទចោលនឹងតេតងទៅអាបញ្ហាចោលបោកបានណាតម្លាក់លេខទូរស័ព្ទតាបើកុំតម្លាក់លេខទូរស័ព្ទចោលតេតងបានទេខលទៅលក់តាមខលទៅលក់តាមឆាតទៅក៏អត់មានចោលទេអញ្ចឹងបានខ្ញុំជ្រើសរើសយកវិធីនឹងប្រាប់ប្រាស់គឺត្រូវការសុំខលទៅទិញត្រូវការសុំចូលក្នុងឆាតអញ្ចឹងចោលលេងបោកបានបងណាចានេះជាមូលហេតុដែលខ្ញុំជ្រើសរើសយកវិធីហ្នឹងហើយកុំអីក៏បំផើងឡើងលើមែនខ្មូលចាបើចេះមកឲ្យបំផើងបំផើងម៉េះមកទៀតមកហេងមកទៀតមកហ៎ទៅណាឯងសំមុខណាស់ទៅហ៎សៃតូចាបងសំណាញ់និយាយវិញទីបងព្រោះអីវាអត់អត់អសុជីវធម៌ពេកគេខមមិនចុះមកអាចចុះអានេះឯងបងចោះវាខ្ញុំលេបគូស៊ីអស់8កំប៉ុងបាត់ឈឺក្បាលហើយគៀតសៃតាគៀឥឡូវបានធូរច្រើនហើយអូនអរគុណម៉ងឆាវីអរគុណម៉ងសំឡាញ់អរគុណម៉ងអរគុណម៉ងឆាវីយ៉ានីអរគុណម៉ងសំឡាញ់អូលោកម៉ងមកទៀតមកហ៎ហើយអកាងារធ្វើមែនអកាងារអកាងារធ្វើសោះត្នេះត្នេះចូលជេរគេមែនហ្នឹងហើយតែគេជេរតាំងខាងគេវិញខ្ញុំមកបងប្អូនមនុស្សខ្ញុំខុសគេបាទឈួរគ្នាបើគេជេរខ្ញុំវាចំណាយចិត្តឯងវាមិនដាច់ជួគ្នាមីសមីស្អាតមីស្រស់ស្រាយមានតារាម៉ូដែលវាមិនដាច់គេជេរអញ្ចឹងឯងហ្នឹងហើយតែជួគ្នាគឺជេរគ្នាយោជេរយោជេរយោហើយអញ្ចឹងបានមានអ្នកខ្លះគាត់ជួគ្នារៀល David KH សំណប់ចិត្តចាំទីណា KH ណាតេជនចាស់ចាំទីសំណប់ចិត្តបងប្អូនហ្នឹងមិនទេមានអ្នកខ្លះគាត់មិនទូពិតខ្ញុំគាត់មិនទូពិតខ្ញុំគាត់ថាអញ្ចឹងវិជ័យខ្ញុំអញ្ចែវិជ័យខ្ញុំអញ្ចែវិជ័យអញ្ចែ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 ខ្ញុំដាក់ទៅវិញអូនបើឈោះគ្នាជេរគ្នាវាជារឿងធម្មតាទេណងថ្ងៃមិនបាច់ទៅខំគេទេវិជ័យទៅជេរមកជេរទៅជេរមកអញ្ចឹងវាអត់ចម្លែកចិត្តទេមិនបាច់មកទូពុតខ្ញុំទេអញ្ចឹងមកថារឿងអ្នកឈោះគ្នាមកទូពុតខ្ញុំថាវិជ័យខ្ញុំជេរជេរខ្ញុំចាំមិនបាច់និយាយទេណាមិនបាច់មកអួតប្រាប់ខ្ញុំទេអារឿងឈោះគ្នាតែជេរគ្នាអញ្ចឹងឯងឯងមកទេមកអាមកអានេះអើយអាផ្លោកជាំអាផ្លោកវិញអាផ្លោកប៉ោង
អាផ្លោកត្បែនអាផ្លោកជ្រុងអាផ្លោកមូអាផ្លោកអាប៉ិតអាផ្លោកចាក់តកោនកែងអាផ្លោកបាហោងអាផ្លោកប៉ិតប៉ិតអត់មានបាហោងអាផ្លោកចិត្តអាផ្លោកបាហោងអាផ្លោកវិជ្ជអាផ្លោកត្រង់អាផ្លោកកុពីអាផ្លោកស៊ីនមិនខ្មូលហើយកាន់ជើវាជើវាណាជើអូវាស៊ីនអាផ្លោកប្រេនខ្មូលអាផ្លោកវិជ្ជអាផ្លោកត្រង់អាផ្លោកជាប់អាផ្លោកអត់ជាប់បងប្អូនអ្នកដែលខ្ញុំត្រូវវាយគឺវាត្រូវបងប្អូនអ្នកដែលខ្ញុំត្រូវវាយគឺមីខ្មូលអាប៉ិតប៉ិតហ្មងរូបប៉ិតសលេងប៉ិតហ្មងណារូបប៉ិតសលេងប៉ិតហ្មងបងប្អូនអត់មានតែឆ្ងាយគឺក្បែរក្បែរហ្នឹងអាផ្លោកជាប់អាផ្លោកជាប់អាផ្លោកអត់ជាប់ជាងជាប្រជាវាជាងជាបាន2 2 style អាផ្លោកវិជអាផ្លោកត្រង់ជាងជា2 style ទៅខ្ញុំវាយវាលើបងត្រង់បានហ្នឹងណាត្រង់បានហ្នឹងណាហើយជួយជេយីឬជួយកាន់ជើងវាជួយជេវាតែយើងជេពីរស្ដាយហើយជេទៅអត់ជេហ៎អើហ្នឹងហើយអាអាផ្លោកស្អុយអាផ្លោកស្អុយអាផ្លោកកោបហើយនេះខ្មៅច្រឡំអាផ្លោកអាផ្លោកស្អុយជាងអាផ្លោកវិជអាផ្លោកត្រង់អាផ្លោកកោបអាផ្លោកវងមូនេះអាផ្លោកវងម៉ាស់ល្អប្រាណាសអមកសចាកុំមកស្មៃអូបងសុភ័ក្រហើយម៉ាស់ស្រ័យតនីជូនមិនល្អមិនយកលុយព្រះចាស់ហើយព្រះអ្វីមើលចាក់អាផ្លោកតបាយលៃអាផ្លោកអត់មានរុករៀងអាផ្លោកកបាក់លៃអាផ្លោកតបាយលៃអាផ្លោកកបោកលោកអាផ្លោកកលុយលុយអីទៀតហើយចេះជិះប៉ុណ្ណឹងចេះជិះប៉ុណ្ណឹងហើយអត់ម្លេះអត់មានទេហើយពិតជាអត់ណាអត់ណាហើយមិនចេះជេរទេហ្នឹងហើយហើយពិតជាអត់ដូចយើងណាជឿកុំជេរយើងក៏មិនចេះជេរដែរអីទៀតបងប្អូនជេរមិនឥឡូវនេះជេរទៀតជេរមិនយំបងប្អូនជេរមិនវាឈឺវាឈឺឈឺខ្លួនឯងហ៎ហើយឈឺអត់ឈឺខ្ញុំកាយឈឺអញ្ចឹងឯងហើយជាប់មែនអត់ជាប់មកហើយកំប៉ុងលោកមែនកំប៉ុងលោកហ្មងហើយកំពូលលូមែនឈឺជ្រុំវាខ្ញុំសូមអរគុណដល់ក្រុមហ៊ុនធម្មជាតិដែលនាំរដ្ឋផលគូស៊ីឲ្យខ្ញុំលេបផាយជាពីជំងឺច្រើនមុខអរគុណគូស៊ីខាងណាអរគុណមកអរគុណមកចាស់បងប្អូននងហារីដោះកិនសារាយលេបលើបាល់របស់អ៊ូអត់ដឹងទេបងអត់ដឹងទេមានប់ចិត្តបងប្អូនជួយជេរគ្នាចេះសោចណោយ៉ាងសោចអត់ជួយជេរគ្នាទេនឿយធ្វើបាបអូនចេះសៃយោចេះសៃអត់ហ៊ានជេរចេះសៃអត់ហ៊ានជេរខ្ញុំជេរបាប៉ុណ្ណឹងឯងណងៃអស់ចេះសៃបងចេះជេរពីណាគេបងរៀនអូនបងមានកំពីកំពីបងមានកំពីអូខេតោះអញ្ចឹងសម្រាប់បងប្អូនដែលពុកម៉ែមានជំងឺអូបងប្អូនពុកម៉ែគាត់មានជំងឺអីលើឈាមទឹកនោមផ្អែមទឹកនោមប្រៃរាំងរដូវអាផ្លោកគេកាត់អូអាផ្លោកគេកាត់អូយហើយដាក់អាផ្លោកគេតអាផ្លោកគេកាត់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 អាផ្លោកកពុយលួយអាផ្លោកកពុយលួយអាខ្មៅកពុលលោអាផ្លោកកពុលលោ
អាផ្លោកកែចឹកអាផ្លោកគេច្រាមអាផ្លោកគេដុតអាផ្លោកគេចំហុយអាផ្លោកគេលុញអាផ្លោកគេឆាគ្រឿងអាផ្លោកគេងអែលអាផ្លោកគេយកទៅចំហុយអីគេចាប់ហើយគេងអែលចាប់ហើយផលិតផលបងល្អគ្រប់មុខទាំងអស់អរគុណរីរីឡាអរគុណអរគុណបានបងប្អូនគ្រប់ជេវាទៅគ្រប់ជេយើងគិតពីខុងស៊ីយើងវិញមែនហើយប្រម៉ូសិនលួចចិត្តចាប់ហើយចាចិត្តចាប់ហើយប្រម៉ូសិនមានតែប្រហែលថ្ងៃទៀតទេត្រូវហើយបងប្រម៉ូសិនចាប់ថ្ងៃទី25ថ្ងៃទី25ប៉ុន្តែបើអាមុនសុំបាត់មុនបើអាមុនសុំបាត់មុនប្រហែលថ្ងៃទៀតរាប់សិនរាប់សិនហ្នឹងមែន1 2 3 4 5 6 7 8 9 10 11 12 13 14 14ថ្ងៃទៀតចាប់ប្រម៉ូសិនបងចាបង14ថ្ងៃទៀតចាប់ប្រម៉ូសិនអាកង្កែបធាក់អីអាកង្កែបធាក់អាផ្លោកមួយចាក់អាផ្លោកមានកោរកើតអូយខូស៊ីប្រម៉ូសិនខូស៊ីនៅសល់តែ14ថ្ងៃទៀតទេបងសំឡាញ់ណាចាប់ថ្ងៃទី25ណងសុំសួរបុគ្គលិកខ្ញុំសិនថាតើថ្ងៃនឹងអត់បတ်ប្រម៉ូសិនឬមិនមែនសុំបတ်ថ្ងៃ23ណាបងណាចាមិនមែនសុំបတ်ថ្ងៃទី23អូខេពួកអីប្រម៉ូដោយសារតែអត់មានស្តុកដែរអឺហូយចុះសាចុះសាចុះសាបងប្អូនអាផ្លោកប៉ារ៉ាហេអាផ្លោកប៉ារ៉ាហេហេម៉ាក់អើយម៉ាក់ខ្ញុំម៉ាក់ខ្ញុំម៉ាក់ខ្ញុំអាឡូម៉ាក់ខ្ញុំជាពីជំងឺទឹកនោមផ្អែមហើយបងអូយអរគុណសោយ៉ាម៉ូសិនបတ်ថ្ងៃ25បានណែអរគុណណាប់ចាតអុយអុយអុយអត់ស្តុកអីណាមកតែនៅបងសូរិយាម៉ាក់ខ្ញុំជាពីជំងឺទឹកនោមប៉ះអែមហើយបងអរគុណច្រើនបងសំឡាញ់ប្រម៉ូសិនចង់ឲ្យ23បងណាអញ្ចឹងនៅសល់តែ12ថ្ងៃទៀតទេខូស៊ីលក់ជូនបងប្អូនតែ12ថ្ងៃទេសូមសូរិយាម៉ាក់ខ្ញុំជាពីជំងឺទឹកនោមប៉ះអែមហើយបងអរគុណណាស់អរគុណថនហើយសូសូរិយាក៏ថាម៉ាក់គាត់ជាពីជំងឺទឹកនោមផ្អែមហើយថនមួយទៀតអរគុណសូសូរិយាចាសម្រាប់បងប្អូនពុកម៉ែដែលមានបញ្ហាទឹកនោមផ្អែមទឹកនោមប្រៃនិយាយហើយល្អគ្រប់មុខគ្រប់មុខហ្មងចាអរគុណបងសុភ័យអរគុណសម្រាប់ជាអូនចាអញ្ចឹងប្រម៉ូសិនចាប់ថ្ងៃទី23បងប្អូនណាចាប់ថ្ងៃទី23នៅសល់រយៈពេល12ថ្ងៃទៀតនៅសល់រយៈពេលតែ12ថ្ងៃទៀតទេបងសំឡាញ់ណាបាទសិនជាបងប្អូនចង់បានប្រម៉ូសិនគូស៊ីសូមរួមរាន់ទាំងអស់គ្នាណាសូមរួមរាន់ទាំងអស់គ្នាពេញគូស៊ីថែមយូលីន2មុខសម្រាប់2កំប៉ុងណានេះតោះអាអាសម្រាប់ជើងគប់តម្លាក់លេខទូរស័ព្ទចោលតែតតឡាយបងអើយខ្ញុំទិញតាមលេខហ្នឹងគាត់ទេមកត្រូវទេឆាតឈ្មោះស្បងសេចអូនហា017 6355 1ថើហើយសម្រាប់ចាស់លេខក្រុមហ៊ុនសំណាប់ចាត់លេខក្រុមហ៊ុន017 6355 1លេខក្រុមហ៊ុនសំណាប់ចាត់អូខេតោះអាចោលកលៀនខ្មៅអាចោលកលៀនជន់អាចោលកលៀនគេទៅណាប់ជាតិចាញ់អាចរុយអាចោលឆ្អែអាចរុយអាចោលកលៀនអាចរុយជេវចឹងវាទិញលេមជីតផើទៅបាត់ឯងខ្ញុំលួយវាឲ្យវាកាយរុយទៅអូខេបងប្អូនប្រម៉ូសិនគូស៊ីលុយរយៈពេលតែ12ថ្ងៃទេបងប្អូនណាលុយរយៈពេលតែ12ថ្ងៃទេព្រោះអត់ស្តុកអញ្ចឹងសម្រាប់បងប្អូនអត់ស្តុកទទួលកក់សម្រាប់បងប្អូនដែលមានលក់ធម្មតាណាអ្នកមានលក់ធម្មតាអ្នកមានគឺទទួលកក់គូស៊ី2កំប៉ុង76ឡានហូបបាន2ខែទៅ3ខែថែមថែមសាប៊ូលីម្ដងប្រេងបលៃសេសារំលាយខ្លាញ់ពោះថែមមួយណាំប្រម៉ូសិននេះលុយរយៈពេល12ថ្ងៃណាមានរយៈពេលតែ12ថ្ងៃតែប៉ុណ្ណោះណា4មុខនេះគឺតម្លៃ76ឡាន
ហូបបាន2ខែទៅ3ខែណា4មុខនេះតម្លៃ76ដុល្លារ76ដុល្លារបាន4មុខហូបបាន2ខែទៅ3ខែឈុតធំចាតាឈុតធំបងប្អូនឈុតធំណាដាក់ថាសមកដល់ណាប់ចិត្តតាលក់រយៈពេល12ថ្ងៃទេម៉ាក់ខ្ញុំក៏ជាដែរអរគុណអរគុណបងសំឡាញ់ជាពីបញ្ញាឯងដែរបងសំឡាញ់ជិះប្រាប់បងណាលក់រយៈពេល12ថ្ងៃមកណាលក់រយៈពេលតែ12ថ្ងៃតែប៉ុណ្ណោះអលែបងមើលឈុតធំណាលក់រយៈពេល12ថ្ងៃទេបង12ថ្ងៃទេចានេះញ៉ាំគូស៊ីល្អណាស់បងប្អូនអរគុណបងណាស៊ីអរគុណបងសំឡាញ់អាចារ្យអរតាញៀនបានត្រូវត្រូវបងតែវាអតញ្ញាណបានវាគ្មានសញ្ជាតិទេនឹងហើយវាគ្មានប្រទេសនៅទេនៅហើយគឺលក្ខណៈចោលជួជាតិហើយចោលជាតិហើយអាចារ្យអតញ្ញាណបានអាចារ្យបានអាផ្លោអតញ្ញាណបានអាផ្លោតញ្ញាណបានអាក្លៀនចោលអាក្លៀនចោលអានេះអាក្លៀនចោលអត់ប៉ាសពតអាប៉ាសពតអាប៉ាសពតអាប៉ាសពតហើយទៅក្រៅទេម្បានទេហើយទៅម្បានទេហើយហើយមកជិះហោះទេអាផ្លោកាហឺតអាផ្លោកាហឺតអត់លោកគូស៊ីហៃអឺហៃទេហៃកាហឺតទៅហៃកាហឺតហូទៅអត់ជីទេហៃកាហឺតតែមើលហៃផ្លោកាហឺតតែមើលអូខេតើបងប្អូនតទៅទៀតនេះឈុត4កំប៉ុងលក់រយៈពេល12ថ្ងៃមកណាចាំថ្ងៃទី23ថ្ងៃ23បិទប្រម៉ូសិនថ្ងៃ23បិទប្រម៉ូសិនចាថ្ងៃ23បិទប្រម៉ូសិនចាប់ប្រម៉ូសិននេះគូស៊ី4កំប៉ុង152ហូបបាន4ខែទៅ1ខែថែមថែមពេញប្លេសាច់ចាំ1 1អូលីវ2ដុំ2ដុំរីជីស្បែកស1 1ម៉ាសស្រែព្យាបាលជ្រួយ1 1លក់រយៈពេល12ថ្ងៃស្រឡាញ់គូស៊ីណាល្អពុតពុតអរគុណសូយ៉ាស្នាប់ចាអរគុណណាប់ចាបងប្អូនមើលអស់គ្នាណានេះគូស៊ី4កំប៉ុង152ហូបបាន4ខែទៅ1ខែទិញ4កំប៉ុងទិញគូស៊ី4កំប៉ុងថែមយូលីន5មុខចាថែមយូលីន5មុខថែមអូលីវ2ដុំចាថែមប្រេងបលៃសាច់ស្អាតរំលែងខ្លាញ់ពោះឲ្យ1 1ថែមម៉ាសស្រែជូន1 1ម៉ាសស្រែព្យាបាលជ្រួយ1ថែមរាជនីស្បៃសជូនមួយប្រអប់ចាចាអីគេនោះខ្ញុំយកថាយកស្គាល់ថាយកខមមិនចោលប្អូនខ្ញុំញ៉ាំគូស៊ីបាក់ធ្លាក់សោះហើយអរគុណមកណាស់ស៊ីអរគុណមកសំឡាញ់អូហូធ្លាក់សោះក៏ប៉ូកែដែរបងប៉ូកែលេខ1ធ្លាក់សោះក៏ប៉ូកែដែរបងសំឡាញ់ចាបងបងណាស់ស៊ីបងក៏ធ្លាក់សោះហូបគូស៊ីជីហើយចាអញ្ចឹងសម្រាប់បងប្អូនពុកម៉ែដែលមានបញ្ហាថែមច្រើនម្លេះចាយការថែមយ៉ាងទៀតអត់មានទេអូនអត់មានទេអូនចានេះជីទៅចុងក្រោយណាអាមុំថែមច្រើនម្លេះបងការមុនថែមតិចនឹងចាសំណាប់ចិត្តអាមុំអូហូយថែមច្រើនជាលើកចុងជាលើកទី1ក៏ជាលើកចុងក្រោយបងប្អូនណាចាការថែមច្រើននេះជាលើកទី1ក៏ជាលើកចុងក្រោយដែរលែងមានការថែមអញ្ចឹងហើយសំណាប់ចិត្តចាណាខ្ញុំធ្លាប់ប្រើសារាយក៏ហាវាយខ្លាំងល្អខ្លាំងណាស់អូអរគុណបងសុកនេះអូអតិជនចាស់បាក់យូហើយអត់នឹកអូនទេអីសួរចានអត់កូនឆាអូសំណាប់ចោលខមមិនច្រើនពេកសំណាប់ចោលខមមិនច្រើនពេកសំណាប់ចិត្តណាអញ្ចឹងសៃមូលើកម្ដងទៀតពីបងថែមអីលោកយ៉ាពេកតែ2ថ្ងៃឯងអូខេបងណាស្រ័យសមកគូស៊ីលួតតែ12ថ្ងៃទេណាប់ចិត្តណាគូស៊ីល្អប៉ាត់អរគុណច្រើនបងវីអរគុណច្រើនបងសំឡាញ់តោះស្រ័យសមកគូស៊ីបងណាជួយដោះស្រាយគ្រប់បញ្ហាជំងឺទាំងអស់ណាបងសំឡាញ់តោះមើលប្រម៉ូសិនឈុត2បងណាចេញស្រ័យគូស៊ី2កំប៉ុងថែមយូលីន2មុខមក2កំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែចាណា2កំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែថែមប្រេងបលៃសេះស្អាតទំនីខ្លាញ់មកណាជូនបងប្អូនមួយណាថែមស្ដាច់សប៊ូអូលីវដោះមុខបាត់បញ្ញាមុនខ្ទុំមុនកប់មុនរោដោះខ្លួនបាត់ខ្លិនខ្លួនបាត់ខ្លិនគ្លៀបជាបាបញ្ញាមុនខ្នងជូនបងប្អូនមួយទៀតអញ្ចឹងឈុត2កំប៉ុង16នេះបងណាឈុត76បងបានប៉ះនេះឈុត76ដុល្លារបងបានប៉ះនេះណាប់ចិត្តចា
បានស្រ័យគូស៊ីពីកំប៉ុងហូបបាន2ខែកន្លះទៅ3ខែប្រេងបល័យសាច់ចាន់លំនីខ្លាញ់ជូនបងប្អូន1ស្ដាច់សាប៊ូសាប៊ូអូលីវជូនបងប្អូន1ណាអញ្ចឹងឈុតនេះគឺជាឈុត $76ណាបងណាចង់បានឆាជូភ័យបងសំណាញ់ចង់បានឆាជូភ័យបងណាចង់បានឆាជូភ័យតោះឥឡូវមកមើលឈុត4កំប៉ុងម្ដងប្រម៉ូសិន4កំប៉ុងណា4កំប៉ុងថែមបើ15មុខ4កំប៉ុងថែមឲ្យដល់ទៅ5មុខចាបងទិញគូស៊ី4កំប៉ុងថែមវីលីន5មុខចាបងណាហើយទិញគូស៊ីគូស៊ីល្អ5មែនអរគុណបងសុផាន់នេះបងប្អូនណាជាបញ្ជាក់ជូនណាប្រម៉ូសិនគូស៊ីនេះក៏ជាលើកទី1ក៏ជាលើកចុងក្រោយដែរចាអមីឌីមកណាប្រម៉ូសិនគូស៊ីទិញគូស៊ីថែមវីលីនច្រើនជាលើកទី1ក៏ជាលើកចុងក្រោយដែរបងណាអត់មានចឹងទៀតទេណាទិញ2មុខថែមបាន2មុខចាបង4មុខថែមបាន5មុខហ្នឹងហើយតាអត់មានទេឥឡូវបងណាមើលណាតាមើលឈុត4កំប៉ុងចា2ថ្ងៃមើលឈុត4កំប៉ុងថែមប្រផាយូលីន5មុខបងណាតា4កំប៉ុង152ចាអូនស្រ័យគូស៊ីជួយដោះស្រាយមកគ្រប់បញ្ហាជំងឺទាំងអស់សម្រាប់ចិត្តណាអូបកកែណាស្នប់ចាចាគ្រប់បញ្ហាជួយដោះស្រាយបកកែបងណាតាមកមើលឈុត4កំប៉ុងស្រ័យគូស៊ី4កំប៉ុង152ថែមឈុតយូលីនជួយមកបង5មុខអីគេខ្លះតើតាស្ដាច់សាប៊ូសាប៊ូអូលីវសាប៊ូអូលីវនេះដោះមុខបាត់បញ្ហាមុនខ្ទុំមុនកប់មុនរោដោះខ្លួនបាត់ក្លិនខ្លួនបាត់ក្លិនគ្លាបជាបាត់បញ្ហាកងល្មោះណាថែមជូនបងប្អូន2ដុំណាថែមប្រេងបល័យសាច់ស្អាតសាច់ចាំរំលីខ្លាញ់ណាប្រេងបល័យនេះលាបទៅស្បែកបណ្ដុះខូឡាជែនបើសាងខូឡាជែនទៅស្បែកយើងឲ្យស្បែកយើងស្រស់ស្អាតតឹងរលោងណាលាបសង្វារបាត់សង្វារលាបស្នាមបាត់ស្នាមយកមករត់ក្បាលពោះបើសក់ខ្លាញ់ក្បាលពោះទៀតណាជូនបងប្អូនមួយទៀតណាជូន1ថែមរាជនីខាត់ស្បែកបងណាខាត់ភ្លាមសភ្លាមខាត់ជាប្រចាំព្យាបាលបញ្ហាស្នាមនិងសង្វារណាជូនបងប្អូនមួយទៀតថែមរាជនីម៉ាស់ស្រ័យបិទភ្លាមសភ្លាមបិទជាប្រចាំព្យាបាលបញ្ញាមុខជ្រួញជូនរហូតកាត់បាត់បញ្ញាមុខជ្រួញជូនបងមួយប្រអប់អញ្ចឹងឈុតស្រ័យគូស៊ី4កំប៉ុង152ថែម5មុខបងណាឈុត4កំប៉ុង152ថែម5មុខបងប្អូនចាថែម5មុខល្អពិតពិតអរគុណអរគុណបងកំឡាញ់អញ្ចឹងទិញគូស៊ី4កំប៉ុងថែមយូលីនដល់15មុខបងប្អូនណាអូយពះពវៀនបកកែណប់ចិត្តថែមយូលីនដល់15មុខបងសំណាញ់ចាស់ទិញគូស៊ី4កំប៉ុងថែមយូលីនដល់15មុខប្រម៉ូសិនជាលើកដំបូងក៏ជាប្រម៉ូសិនលើកចុងក្រោយដែរណាចាលក់រយៈពេលតែ12ថ្ងៃទេណាលក់រយៈពេលតែ12ថ្ងៃទេថ្ងៃ23ចាប់ប្រម៉ូសិនបងប្អូនណាថ្ងៃ23ចាប់ប្រម៉ូសិនគូស៊ីល្អប៉ះអរគុណបងប្អូនអរគុណណប់ចិត្តអរគុណបងហេមអរគុណតាឥឡូវមកមើលឈុតជួយតែមកមើលតែជួយទៀតវាយហែងណាជួយរហូតខូស៊ី4កំប៉ុងថែមយូលីន15មុខលក់រយៈពេលតែ12ថ្ងៃបងណាថ្ងៃទី23ចាប់ប្រម៉ូសិនជាជួយបងប្អូនណានៅសល់12ថ្ងៃបងសំណាញ់ណា12ថ្ងៃទេបងសំណាញ់ចាខ្ញុំសុំទៅទុកទឹកមួយចាបងប្អូនអញ្ចឹងលឿនៗអត់ចិត្តណាតោះបញ្ញាអូកាពះពវៀនបកែបងសំឡាញ់តើឥឡូវសូមបញ្ជាក់ពីអត្ថប្រយោជន៍ឡើងវិញតិចបងណាសម្រាប់ស្រ័យសមុទ្រគូស៊ីសម្រាប់ពួកម៉ែបងប្អូនដែលមានបញ្ហាជំងឺណាទី1ឬដងបាទណាអូខេព្រៃបងបញ្ជាក់ណាបងណាសៀណាណែក៏ចូលមកពីសៀបងណាសៀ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 ណាត់ចាសៀណាសៀយកកាបូបអ្នកចូលមើលបងច្រើនជួយសៀបងណាបិទឡានស្រីរត់តែឈ្នះហើយនេះកាបូបបងណាកាបូបមានច្រើនច្រើនសតាណាត់ចាសៀបងណាសៀយកកាបូបកុំភ្លេចណាអ្នកគាត់ចូលមើលបដាសៀបដាបងណាប់ចិត្តមើលបដាសៀបដាណាប់ចិត្តណាសៀសៀសៀបិទឡាយឡើងតែឈ្នះនេះណានេះកាបូបបងប្អូនហើយកាបូបមិនមែនមានតែមួយមានពីរបងណាមានរាប់រយកាបូបណាមានរាប់រយកាបូបតោះតែសុំចាក់ពីប្រម៉ូសិនតិចណាសារ៉ៃសម្បត្តិគូស៊ីសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាជំងឺឬដងបាត់ឬដងច្រមុះដោះសាច់ច្រមុះជាកាពះជាពវៀន
ណាទឹកនំផ្អែមទឹកនំប្រៃបញ្ហាពូកោពូកែលីមួយខ្ញុំប្រើមេជីល្អណាស់អរគុណច្រើនស្នាប់ចិត្តខ្ញុំចង់ទេម៉ៃភាសាដែរតាក់តំលើចាអូនសាំបើមីតាអរគុណច្រើនបងខ្ញុំប្រើអរគុណណាប់ចិត្តតាសរាយសមត្ថគុសេប្រេងបើអូយឈប់ឈប់ប្រេងបន្លៃល្អមែនបងអូយអរគុណបងសូយ៉ាអូយបងប្រើប្រមាណដងនឹងល្អបងហើយប្រើទៅបាត់បញ្ញាឯងថាបងសំឡាញ់បាត់ទៅបាត់បានប្រើទៅឃើញផោអ្វីខ្លះណាប់ចិត្តបងសនសូយ៉ាប្រេងបន្លៃល្អមែនបងអរគុណច្រើនបងនិយាយរួមតើប្រផាសម្រាប់ធម្មជាតិបើមិនល្អមិនយកលុយណាតាអ្នកតើក៏ចូលមកជួយសៀវថែណាប់ចិត្តណាសៀវឆ្នាកបោសៀវឆ្នាកបោសៀវបងសៀវសៀវបងសៀវណាសៀវនេះកបោស្អាតស្អាតណាណាប់ចិត្តហើយអ្នកក៏មិនតន់បានកុំអស់សង្ឃឹមណាលេងឲ្យរហូតលេងឲ្យរហូតណាប់ចិត្តណាតាសូមបញ្ជាក់ពីប្រម៉ូសិនស្រ័យគូស៊ីឡើងវិញស្រឡាញ់ប៉ុខ្ញុំយកពីកំប៉ុងចាបងឆាចុះពេណាប់ចិត្តតាមកមើលស្អាតណាស់ច្រើនអរគុណច្រើនអូនស្រ័យសមុទ្រគូស៊ីសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាជំងឺឬដងបាត់ឬដងច្រមុះដងសាច់ច្រមុះអាលក្ខស៊ីច្រមុះបញ្ហាឈឺកាពះឈឺពពាអូនបកកែលេខ1ណាបងណាជួយដោះស្រាយបកកែលេខ1បញ្ហាសម្បាំងផ្នែកមញោមផ្នែកកន្ទុយថ្លាញ់ផ្នែកអាសាក៏ខ្សោយជាប្រចាំពូកែលេខ1ណាជួយដោះស្រាយបកកែលេខ1ហាមដៃហាមជើងឈឺដៃឈឺជើងណាក៏ស្រ័យគូស៊ីអាចជួយដោះស្រាយបានយ៉ាងបកកែលេខ1ដែរបញ្ហាបេះដូងខ្លាញ់រុំបេះដូងរីខ្សែបេះដូងណាក៏ស្រ័យគូស៊ីអាចជួយដោះស្រាយបកកែលេខ1ដែរបងប្អូនតោះមកមើលប្រម៉ូសិនមកណាប្រម៉ូសិនថែមនេះជាប្រម៉ូសិនដំបូងហើយក៏ជាប្រម៉ូសិនដែលថែមជាលើកចុងក្រោយដែរណា2កំប៉ុង $76ហូបបាន2ខែទៅ3ខែណាសួរថា2កំប៉ុង76ហូបទៅបានអន់បានធូរពីជំងឺថ្លៃអត់ទេអត់ថ្លៃទេបងប្អូនណាតា2កំប៉ុង $76ហូបបាន2ខែទៅ2ខែកន្លះ3ខែថែមដល់2មុខតែងស្រ័យគូស៊ី2កំប៉ុងថែមយូលីន2មុខថែមផលិតផលយូលីន2មុខណាថែមប្រេងបន្លៃសាច់ស្អាតទំនីខ្លាញ់យករឹតក្បាលពោះបសក់ខ្លាញ់ក្បាលពោះយកលាបដែលស្បែកជួយសាងខូឡាជែនបង្កើតខូឡាជែនដល់ស្បែកយើងឲ្យស្បែកយើងស្រស់ថ្លាទន់រលោងមានសំណើមណាជូនបងមួយថែមដាច់សាប៊ូអូលីវដោះមុខបាត់បញ្ញាមុនខ្ទុំមុនកប់មុនរោដោះខ្លួនបាត់ខ្លឹងខ្លួនបាត់ខ្លឹងគ្រៀបជាបាត់បញ្ញាមុនខ្លងកាត់កកទទួលរមួយនឹងបកាយលេខ1បងណាសាប៊ូអូលីវហ្នឹងអញ្ចឹងឈុត2កំប៉ុង76ថែម2មុខនេះឈុត2កំប៉ុង76ឡាថែម2មុខនេះណាបងណាចង់បានអូនណាចង់បានសុំឆាចូលពេកចង់បានសុំឆាចូលពេកស្នាប់ចិត្តណាចង់បានសុំឆាចូលពេករੂរាន់ឡើងស្នាប់ចិត្តចង់បានសុំឆាចូលពេកបងប្អូនណាសុំឆាចូលពេកលឿនលឿនបងប្អូនតោះឥឡូវអ្នកគាត់ចូលមើលបញ្ជាក់ឡើងវិញក៏ភ្លេចណាសៀអាយកកបោបនេះកបោបណាកបោបគាត់ស្អាតមែនតើអូយកប់ស្រីណាបងប្អូនកប់ខ្លាំងណាស់កប់ខ្លាំងណាស់ឃើញទេហើយគាត់នឹងមានខ្សែស្ពាយវិទ្យាមានខ្សែស្ពាយចំហៀងទៀតណាអញ្ចឹងអ្នកគាត់ចូលមើលកំពេចសៀណាអ្នកដែលគាត់ចូលមើលកំពេចចូលមកសៀបិទ like ខាងខ្ញុំសិនហើយតែឈ្នះឲ្យណាប់ចិត្តណាសៀឈ្នះហ្វ្រីសៀបានហ្វ្រីសៀបានហ្វ្រីណាសៀតោះណែកបោបអូហូយកាប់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 កូនបើដល់ហូបស្រ័យកូស៊ីបានបងក្នុងជំរំទៅពេលអូនតិចទៅខាងបងប្រាប់ពីវិធីប្រាណាប់ចិត្តណាឆាចូលពេកចង់បានឆាចូលពេកស្នាប់ចិត្តសម្រាប់អ្នកដែលគាត់កូនខ្ចីបំបើដល់កូនស្រ័យកូស៊ីជួយបកកាលីមួយតោះឥឡូវបញ្ជាក់ជូនណាសុំនិយាយពីកបោបសិនអ្នកដែលគាត់ចូលមកពីសៀបងណាសៀបិទ like ខាងខ្ញុំស្រ័យហូបតែឈ្នះណាបិទ like ខាងខ្ញុំ select រកអ្នកឈ្នះឈ្នះកបោប free free ឈ្នះកបោប free free ណាបងណាសៀណាប់ចិត្តកុំគិតកុំខ្វល់បងគិតតែពីសៀណាប់ចិត្តណា
អរគុណច្រើនអូនអរគុណកូនខ្ចីខាត់ស្បែកកូនខ្ចីខាត់ស្បែកខាត់បានតែកុំឲ្យកុំឲ្យធ្វើកន្លែងនេះណាបងកន្លែងបងបបុំបបាដល់កូនជាកន្លែងនឹងចាញ់ណាប់ចិត្តណាកូនក្មេងញ៉ាំបានណាប់ចិត្តញ៉ាំបានណាចង់បានញ៉ាំបានណាប់ចិត្តចាបងចង់យកឯឆាចុភ័យបងសំឡាញ់ចង់ប្រាដែរអរគុណយកពីកំប៉ុងឆាចុភ័យបងសំឡាញ់យកប្រមាណឆាចុភ័យបងណាខ្ញុំមានជំងឺធាក់សរតែកូនខ្ចីបងខ្ញុំសូមបញ្ជាក់តិចណាសម្រាប់អ្នកកូនខ្ចីខ្ញុំសូមបញ្ជាក់តិចណាខ្ញុំសូមបញ្ជាក់តិចសម្រាប់អ្នកកូនខ្ចីអ្នកកូនខ្ចីຫມាច់ឈប់ខ្ញុំហូបសារាយតាំងពីតំនួន3ខែកន្លះឥឡូវចិត្តគ្រប់ខែហើយហូបទៅខ្ញុំមានសុខភាពល្អទាំងម្ដាយទាំងកូនអត់មានការរាហើមជើងទេអរគុណច្រើនបងសំឡាញ់មកមើលហ្វីបាយតអស់គ្នាស្ដាប់ចិត្តនេះបងស៊ីឡាណាខ្ញុំហូបសារាយតាំងពីគាត់ចំនួន3ខែកន្លះណាឥឡូវចិត្តគ្រប់ខែហើយហូបទៅខ្ញុំមានសុខភាពល្អទាំងម្ដាយទាំងកូនអត់មានការរាហើមជើងទេអរគុណបងសំឡាញ់នឹងបងអ្នកតងន់ហូបគូស៊ីអត់ហើមជើងអត់កើតទឹកនោមប្រៃពេលពពុះហ្នឹងណាអាក្រមតិចអត់កើតជំងឺទឹកនោមប្រៃពេលពពុះអត់កើតបញ្ហាទឹកនោមផ្អែមហើយនឹងកាឡាភ្លើងហ្នឹងណាចាជួយបងប្អូនឲ្យហើយអូខេតោះមកសៀយកបោបសិនកុំខ្វល់គាត់ចាសៀយកបោបសិនមកសំណាញ់តោះចាវាលុតទៅតែម្ដងខ្ញុំនៅប្រទេសជប៉ុនខ្ញុំចង់និយាយជាមួយចាចាអូបងលេងឈុនបងឯងអូបងបងលេងឈុនយើងមានតំណែងចាស់ចាស់នៅជប៉ុនតើបងនៅជប៉ុនមានអ្នកចាចាបងសម្លាញ់ណាអូខេតោះមានលុតយកបងចាអូខេអូខេបងប្អូនតោះសៀយកបោបសិនសៀយកកបោបបងសម្លាញ់សៀយកកបោបសិនកុំតាន់លក់អូខេតោះសម្រាប់បងប្អូនដែលសម្លាញ់ខ្មៅចាបងប្អូនសៀទៅណាចាសៀ30ដងសៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់ចាកបោបខ្មៅកបោបកាឈប់ចាអត់ខ្មោខ្លួនណាលុតយកមកវាទាំងអស់ទៅលុតយកមកកបោបខ្មៅកបោបកាឈប់ចាកបោបទឹកប្រាក់អោះកបោបមាសចាកបោបមាសទីខ្មុកបាត់ណាស់កបោបស្វាយស្វាយលឿងអូហើយលឹកលឿងចាកបោបជាចាចាបងប្អូនណាសៀយកកបោបបងពណ៌ទឹកប្រាក់សិនណានេះពណ៌ទឹកប្រាក់អូខេពណ៌ទឹកប្រាក់ណាពណ៌ទឹកប្រាក់ពណ៌ការឈូកពណ៌ខ្មៅពណ៌មាសចាអញ្ចឹងបងប្អូនសៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់ហើយបញ្ជាក់ជូនណាអឺបើកបោបចូលស្តុកខ្ញុំនឹងឡាយបងប្អូនមើលណាហើយកបោបទាំងអស់គឺអត់លក់ទេបញ្ជាក់ជូនឲ្យបងប្អូនណាចាកបោបទាំងអស់គឺខ្ញុំអត់លក់ទេខ្ញុំទុកសម្រាប់ចែកហ្វ្រីសម្រាប់អ្នកដែលแชร์ឲ្យเพจខ្ញុំណាចាអ្នកដែលแชร์ឲ្យเพจស្រីអូនសម្រាប់ធម្មជាតិណាអ្នកដែលแชร์ឲ្យเพจស្រីអូនសម្រាប់ធម្មជាតិគឺចាស្លេចចំឈ្មោះបងប្អូនគឺ account ពៅមាននឹងឆាតទៅបងប្អូនណាហើយខ្ញុំនឹងផុសជាសាធារណៈ account ណាដែលឈ្នះណាអ្នកណាដែលឈ្នះចានឹងផុសជាសាធារណៈឲ្យបងប្អូនសូមអញ្ជើញមកយករង្វាន់ផងបញ្ជាក់ជូនណាចាសូមអញ្ជើញមកយកកាដូផងអញ្ចឹងកាបូបទាំងអស់នេះបញ្ជាក់ជូនបងប្អូនកុំទិញអីកុំសួរទិញអីអត់លក់ទេណាកាបូបមិនលក់ទេគឺទុកសម្រាប់ចែកហ្វ្រីជូនបងប្អូនសំណប់ចិត្តខ្ញុំហូសិតបងប្អូនហើយណាសិតបងប្អូនគ្នាយើងណាទៅអត់ចាអូសិតបងប្អូនចាអូបងប្អូនសាច់ឈាមចាសិតតសាច់ឈាមយើងខ្មែរគ្នាទៅអត់បងប្អូនមិនបងប្អូនទៅអត់សិតតបងប្អូនយើងគ្មានអ្នកដីទេចាអញ្ចឹងខ្ញុំមិនលក់ទេកាបូបទិញអស់រាប់ពាន់ដុល្លារចាមិនលក់ទេទុកសម្រាប់ចែកហ្វ្រីជូនបងប្អូនបងប្អូនអតិជនសំណប់ចិត្តបងប្អូនដែលជាแฟนๆសំណប់ចិត្តចាទុកជូនបងប្អូនតែម្ដងណាសៀបងណាសៀ30ដងសៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់ណាកុំតន់អស់សង្ឃឹមឥឡូវសូមលើកពណ៌ពណ៌មាសបងប្អូនពណ៌លឿងបងប្អូនណាសៀ30ដងសៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់សំណប់ចិត្តណា
សែខ្លួនឯងសែចូលគ្រប់សែខ្លួនឯងសែចូលគ្រប់ណាកបោបចាមានច្រើនពណ៌សម្រាប់បងប្អូនចាជ្រើសរើសស្រឡាញ់ណាសម្រាប់ខ្លួនសម្រាប់ចាសម្រាប់បងប្អូនស្រឡាញ់ចាមានច្រើនពណ៌មានច្រើនពណ៌មានគ្រប់ម៉ូដដកផ្លាកចេញលើហើយណាមានគ្រប់ពណ៌មានគ្រប់ម៉ូដបងប្អូនមើលចាគ្រប់ពណ៌គ្រប់ម៉ូដនេះគឺពណ៌ពណ៌លឿងអឺច្បាស់ចេះពណ៌មាសណាពណ៌ពណ៌លឿងសែ30ដងសែខ្លួនឯងសែចូលគ្រប់សែខ្លួនឯងសែចូលគ្រប់ស្នាប់ចិត្តណាចាពណ៌ផ្កាឈូកកាបូបប្រេនចាខ្ញុំមិនស្គាល់ទេកាបូបនេះម៉ូដអីបងប្អូនដឹងខ្លួនឯងខ្ញុំដឹងទេម៉ូដស្អីណាណៃឬគេអីខិតអីនោះណាដឹងទេម៉ូដកាបូបប្រេននេះមិនស្គាល់ទេណាងាយសាច់ឈាមខ្ញុំមិនស្គាល់របស់ប្រេនទេបងប្អូនមើលទៅណាអានានេះណាណៃគេណាបងប្អូនមើលទៅណាមើលទៅស្រឡាញ់សែយកទៅណាស្រឡាញ់សែយកទៅសែ30ដងសែខ្លួនឯងសែចូលគ្រប់ណាចាបងចូលវិញបងយក4កំប៉ុងអូនតាំងពីនៅបរិកាឡាបងយករ៉ដងអ្នកយករបស់មកដល់ផ្ទះគាត់យកលុយមិនទាន់ផ្ញើលុយចាំរបស់ឲ្យបងចាំឲ្យលុយដូចមុនអោបងចូលវិញអតិជនចាស់ជំរាបសួរបងសំឡាញ់អូអតិជនចាស់ចាជាយូរយីណាមកហើយបងសំឡាញ់ចិត្តអូនណាចាចាំបងប្អូនកុំភ្លេចណាแชร์យករង្វាន់แชร์យកកាដូចាឥឡូវនេះគឺខ្ញុំបញ្ជាក់ហើយបញ្ជាក់ទេប្រម៉ូសិនសារាយសម្បត្តិគូស៊ីទិញ2ថែមយូលីន2ទិញ4ថែមយូលីន5គឺលក់រយៈពេលតែ12ថ្ងៃទេបងប្អូនណាលក់រយៈពេលតែ12ថ្ងៃទេខ្ញុំប្រម៉ូសិនជូនបងប្អូនម្ដងទៀតបន្ទាប់មកខ្ញុំប្រម៉ូសិនឈុត125ណាខ្ញុំប្រម៉ូសិនឈុត125ឈុត65និងឈុត13ដុល្លារណាយូលីនមានប្រម៉ូសិនច្រើនមានប្រម៉ូសិន13ដុល្លារមានប្រម៉ូសិន65និងប្រម៉ូសិន125ហើយសម្រាប់ប្រម៉ូសិនគូស៊ីលក់រយៈពេលតែ12ថ្ងៃតែប៉ុណ្ណោះបងសំឡាញ់ណា12ថ្ងៃទេតោះអូខេតោះសម្រាប់បងប្អូនពុកម៉ែដែលមានជំងឺក្នុងរាងកាយបើជឿជាក់ក៏ទិញយកប្រើប្រាស់បើមិនជឿជាក់ក៏អត់ហ៊ានបង្ខំដែរណាបន្តមានបងប្អូនថាអូវាមិនដែរស្អីស្នាយតែមុខឲ្យគេជួយច្រើនមុខម៉ែចាស់អីបងម៉ែជឿគេជឿម៉ែអត់ក៏អត់ដែរប៉ុន្តែគ្រាន់តែដឹងថាបងមើលដល់ខ្ញុំឡាយណាមានបងស្រីម្នាក់ឯងគេខំមិនណាហ្នឹងហើយស្អីស្រ័យតែមុខនោះគេជួយបានច្រើនម៉េះបោកម៉េះចាបងបើបងគិតថាខ្ញុំបោកបងចំណាយពេលដ៏មានតម្លៃរបស់បងអង្គុយមើលខ្ញុំឡាយទៅហើយបងនឹងឃើញហើយអ្នកដែលគេឲ្យ feedback ថាអូខ្ញុំជារីដងបាទខ្ញុំលេបគូស៊ីហើយខ្ញុំជារីដងបាទអូខ្ញុំលេបគូស៊ីហើយខ្ញុំជាបញ្ហាស្ពឹកអូខ្ញុំលេបគូស៊ីខ្ញុំជាបញ្ហាឈឺសន្លាក់អូខ្ញុំលេបគូស៊ីខ្ញុំជាបញ្ហារោគស្ត្រីអូខ្ញុំលេបគូស៊ីខ្ញុំជាបញ្ហារាំងរដូវជក់ពោះពេលមករដូវអូខ្ញុំលេបគូស៊ីខ្ញុំបាត់បញ្ហាលើសជាតិអាស៊ីតលើសជាតិខ្លាញ់ណាបងមើលសិនចាំបងហាមាត់និយាយណាស់ណាណាមាត់បងកណ្ដាតបងមុនកលាស់បងមើលសិននិយាយមិនត្រូវប្រយ័ត្នគេជេណងៃញ៉ាត់គេជេបងថាមីសបូនវាចមីសបូនវាចមីសបូនជន់មីសបូនជន់មិនដឹងរឿងគេមកថាគេបោកមែនមិនដឹងថាគេបោកណាណាបើមិនដឹងរឿងគេបើមិនដឹងច្បាស់ទេណាភ្នែកបើមើលមិនទាន់អត់វិជ្ជាស្ដាប់មិនទាន់ចប់ណាមិនទាន់យល់កំជេរតែគេបោកណាណងៃខ្ញុំមិនចេះបោកទេមិនចេះបោកទេបើខ្ញុំចេះបោកគេបើខ្ញុំចេះបោកគេបើខ្ញុំរស់ស៊ីបោកគេរស់ស៊ីបោកគេខ្ញុំមានថ្ងៃហ្នឹងឯងអត់មានថ្ងៃហ្នឹងទេប្រវត្តិខ្ញុំនៅក្នុង Facebook ប្រវត្តិខ្ញុំក្នុង Facebook ខ្ញុំអត់មានប្រវត្តិបោកគេទេមានប្រវត្តិបោកគេទេណាណាតอมចាំម្នាក់អូតបងអត់ច្រើនទេបងតាមមុខជំងឺបងសំឡាញ់ណាស្គាល់ញោមច្បាស់ស្គាល់ច្បាស់ខ្ញុំឈ្មោះស្រីអូនខ្ញុំឈ្មោះស្រីអូនណាម្ចាស់ Face អូសម្បត្តិធម្មជាតិម្ចាស់ Face អូសម្បត្តិធម្មជាតិម្ចាស់ក្រុមហ៊ុនសម្បត្តិធម្មជាតិម្ចាស់ក្រុមហ៊ុនសម្បត្តិធម្មជាតិខ្ញុំអត់មានប្រវត្តិបោកគេគ្មានប្រវត្តិបោកគេទេស្ដាប់ឲ្យច្បាស់ស្ដាប់ច្បាស់អញ្ចឹងក៏និយាយថាខ្ញុំបោកមែនហើយប្រយ័ត្នខ្ញុំហែកចាំខ្ញុំហែកនិយាយឲ្យបានណា
គេបានណាប៉ះពោះខ្ញុំបានជេរខ្ញុំថាមិនឆ្កែបានជេរខ្ញុំថាមិនឈួតបានជេរខ្ញុំថាមិនទេះបាញ់បានតែកុំហៅថាខ្ញុំបោកកុំនិយាយថាខ្ញុំបោកសោះសោះយ៉ាត្រូវអត់បើអតីតជនខ្ញុំនិយាយត្រូវអត់បងសម្លាញ់ណាជេរខ្ញុំបានតំណាងចែកចាយជប៉ុនអូលេងឈុនលេងលេងសំណប់ចិត្តឆាតចុះភេកមួយលេងលេងឆាតចុះភេកមួយអឺចាំចាំខ្ញុំឲ្យតំណាងចែកចាយនៅជប៉ុនណាចាំខ្ញុំបញ្ជាក់ម្ដងទៀតណាជេរខ្ញុំបានហើយខ្ញុំបានតែកុំមកនិយាយថាខ្ញុំបោកព្រោះខ្ញុំអត់មានប្រវត្តិបោកគេខ្ញុំអត់ដែរមានប្រវត្តិបោកពីណាម្នាក់អីអញ្ចឹងនិយាយស្រួលបួលណាប្រយ័ត្នទេះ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 ខ្ញុំនិយាយមែនបងប្អូនណានិយាយធម្មតាធម្មតាខ្ញុំអត់ទេះកំភ្លៀងទេណាប៉ុន្តែបើហ៊ាននិយាយថាខ្ញុំបោកខ្ញុំទេះអត់ប្រណីទេខ្ញុំស្លូរងបងប្អូនខ្ញុំស្លូទេណាខ្ញុំស្លូទេប៉ុន្តែបើនិយាយអីដែលថាប៉ះពាល់ខ្ញុំប៉ះពាល់គេឈ្មោះខ្ញុំខ្ញុំទេះអត់ដកដៃមកទេះយកទេះយកទេះយកបែកឈាមចំនួនទៅពេទ្យដេមាត់បែកឈាមចេញមកអីចេញបែកបែកឈាមដឹកទៅពេទ្យចេញលុយឲ្យទៀតហើយប្រាក់ចុងក្រោយឲ្យរៀងបើមិនដឹងគ្រឿងគេបើមិនដឹងប្រវត្តិគេបើមិនទាន់ស្គាល់គេមកចុងកញ្ចក់ទេកុំមកនិយាយភ្លើសកុំមកនិយាយបខោឈ្មោះគេមានប្រកាច់ប្រកាច់សៃអៀនហ្នឹងឯងសំណប់ចិត្តសៃអៀនតបែមិនទាន់ស្គាល់គេទេខៃអ៊ីងបើបងបោកគេមែនមិនមែនរកស៊ីដល់ឥឡូវទេសំណប់ចិត្តនិយាយទៅត្រូវសំណប់ចិត្តនេះត្រូវម្ល៉េះបើគេប្រវត្តិបោកគេមិនមែនគេរកស៊ីដល់ឥឡូវទេណងងៃមានប្រកាច់មីប្រកាច់និយាយឲ្យបានជេរខ្ញុំបានជេរមិនឆ្កែជេរមិនឆ្មាជេរមកស្រាញ់តែហាមនិយាយពីបោកប្រយ័ត្នហែកមាត់ទាំងម៉ែទាំងឪទាំងកូនហែកទាំងអស់គ្មានប្រណីទេហែកទាំងអស់មិនហែកទាំងអស់និយាយមែនបងនេះមិនថែលបាយអូនមែនហើយម្នាក់ថែលបាយបងអូននេះថែលបាយវានៅក្រៅនេះបងចាន់ធូមែនតាសំណប់ចិត្តនេះមានអ្នកថែលបាយបងអូននេះថែលបាយមិនដែរមិនដែរចាបងប្អូនជឿកង្វល់ណាតេជនណពីណាមិនជឿមិនជឿមិនជឿឈឺតើត្រូវបងប្អូនត្រូវអត់ខ្ញុំនិយាយថាអាហ្នឹងបងប្អូនណានេះសំដីអតេជនខ្ញុំទេត្រូវអត់បងប្អូននិយាយថាបងប្អូនខ្ញុំនិយាយថាខ្ញុំវិញណាចានេះសំដីអតេជនទេណបងប្អូនអតេជនខ្ញុំគាត់ចូលចិត្តនិយាយចឹងអតេជនខ្ញុំគាត់និយាយចឹងថាបើមិនជឿនឹងឈឺទៀតទៅណណតើអរគុណខែអ៊ីងត្រូវបងប្អូនតោះអូខេអញ្ចឹងសម្រាប់បងប្អូនពុកម៉ែដែលមានជំងឺក្នុងរាងកាយបើជឿជាក់ក៏អាចទិញយកប្រើប្រាស់បើមិនជឿជាក់កុំនិយាយតែពាក្យបោកប្រយ័ត្នហែកតែហែកយីប៉ែហ្នឹងអត់និយាយមុខទេណាខ្ញុំទុកមុខឲ្យពួកអីមើលទៅដូចអ្នកមានមុខមានមាត់ដែរហ្នឹងហើយចាតែតាមពិតខ្ញុំអត់តាន់ក្តៅដល់អាសាថ្ងៃគាត់និយាយខ្ញុំចាំខ្ញុំរវល់ហ្នឹងហើយបើខ្ញុំរវល់ខ្ញុំផោណានអីបងហ្នឹងហើយមើលមុខឲ្យអ្នកដែលមិនដឹងប្រវត្តិគេមកនិយាយគេគេវាយអត់ខុសទេគេវាយអត់ខុសហ្មងណែនិយាយថាខ្ញុំបោកណាខ្ញុំមិនបាច់តបតវិញទេខ្ញុំឲ្យតែអតីតជនខ្ញុំតបតវិញបានហើយត្រូវអត់បងប្អូនតែអតីតជនហាក់និយាយចាំថាអតីតជនខ្ញុំស្ដាប់ទឹកមាត់ម្នាក់បន្តិចអ្នកបន្តិចក៏លងគាត់នឹងដែរងងហើយលងអាសាទឹកមាត់អតីតជនខ្ញុំមកខ្ញុំនឹងហ្មងណាអញ្ចឹងក៏និយាយខ្ញុំបោកប្រយ័ត្នអតីតជនខ្ញុំហែកហើយបងប្អូនថាអត់បងប្អូនសុភិនអ្នកសម្រាប់កូនឲ្យវះកាត់ញ៉ាំគូស៊ីល្អខាងណាបំបត្តិការហើមខ្លួនលឿនហើមជាមុខរបស់លឿនជាមុខរបស់លឿនអូកូនមកសម្លាញ់អូហូយមកសម្លាញ់មកកាន់នេះត្រូវបងអ្នកឆ្លងទន្លេហើមដល់វះកាត់ដល់សម្រាប់ធម្មជាតិឯកដាហូបគូស៊ីល្អណាស់តែខ្ញុំខ្ជិលនិយាយកុំឲ្យខ្ញុំលើកតែខ្លួនឯងនិយាយអញ្ចឹងបងប្អូនថាអួតជ្រុលអញ្ចឹងណា
ហ្នឹងខៃខៃតិចមុខមុខបន្តិចនេះនេះដាក់ដាក់ខ្លួនស៊ីចាអញ្ចឹងបើនិយាយពាក្យថាបោកបោកហ្នឹងខ្ញុំអត់និយាយច្រើនណាខ្ញុំអតិជនខ្ញុំចាត់ការឲ្យខ្ញុំប្រាប់ឲ្យហើយម្ដងទៀតហ្នឹងហើយនិយាយច្រើនពេកនិយាយច្រើនពេកហៅមកហៅមកសម្រាប់សរាយសម្បត្តិគូស៊ីបងប្អូនចាអរគុណខែអេងលោកដូយូហើយសំណប់ចិត្តតាមដានចាយូហើយអរគុណខែអេងចាណាអរគុណត្រូវបងបងលក់ដូររស់ស៊ីយូហើយបងអូនតាមដានមើលបងរហូតតាំងពីបងសំដាយរហូតលក់ដូរកាន់តែឡើងរហូតអរគុណសំណប់ចិត្តបាយស្លុយចាំនេះទៅបើអូនជាតាសំណប់ចិត្តចាបងអូនជឿមនុស្សដូចបងជាមនុស្សល្អអរគុណសេនីសំណប់ចិត្តអរគុណសំណប់ចិត្តចាពេលខ្លះខ្ញុំអត់ទៀនទាបងប្អូនមកតសាខ្ញុំថាល្អល្អប៉ុន្តែបងប្អូនមើលទង្វើខ្ញុំធ្វើវិញចឹងណាខ្ញុំមិនទៀនទាថាខ្ញុំជាមនុស្សល្អខ្ញុំជាមនុស្សស្មោះត្រង់ខ្ញុំមិនទៀនទាបងប្អូននិយាយចឹងទេតែបងប្អូនមើលលើទង្វើដែលខ្ញុំធ្វើវិញណោះសេនិចប្រេនសេនិចអរគុណសេនិចបងប្អូនមើលលើទង្វើដែលខ្ញុំធ្វើវិញអញ្ចឹងបងប្អូនអាចនិយាយបានអាចវិភាគបានណាអាចវិភាគបានសម្រាប់សារ៉ៃសមត្ថគូស៊ីបងប្អូនមើល feedback វិញណាចាបើសិនគ្មានអ្នកលក់ណាដែលគេប្រាប់ប្រផាគេទេអត់ហ្នឹងហើយអូយបងប្អូនគូស៊ីនេះមិនពូកែទេវាមិនដែរវាមិនដែរអ្នកលក់ណាក៏ដោយក៏អួតប្រផាខ្លួនឯងដែរត្រូវហើយប៉ុន្តែបងប្អូនមើល feedback វិញមើល feedback វិញមើល feedback វិញហើយបងប្អូនជឿជាក់ក៏តែយកប្រាប្រាស់ទៅបើមិនជឿជាក់ក៏អត់ហ៊ានបខំដែរបងប្អូនមើលលើប្រផាណាដែលបងប្អូនជឿជាក់វិញណារាវីចាអរប្រហែលជា5ថ្ងៃទៀតចេញរឿងថ្មីបើមានអញ្ចឹងសម្រាប់សរាយសមត្ថគូស៊ីជួយបានបើសិនជាបងប្អូនមានបញ្ហារាំងរដូវរាំងរដូវចុកពោះពេលមករដូវឈឺក្បាលហើយហើយអស់កម្លាំងឧស្សាហ៍ក៏ខ្ចោលឈឺក្ពះឈឺពោះវៀនណាស្វាងព្រែកកន្ទុយខ្លាញ់ភ្នែកបងប្អូនដែលមានបញ្ហាលើជាតិស្ករលើជាតិខ្លាញ់លើជាតិអាស៊ីតប្រម៉ូសិនបងវណ្ណរាជប្រម៉ូសិន12ថ្ងៃបងប្រម៉ូសិន12ថ្ងៃអរគុណកាអេងលេបដោសាច់ចាំតិចប្រម៉ូសិនលេបដោសាច់សំណប់ចិត្តណាចាំតិចចាយប្រម៉ូសិនលេបដោសាច់លេបដោអបដោសាច់មុខអូបងណានីអត់ដែរជួបញោមបងសម្លាយដែរនៅក្រុមហ៊ុននេះបងចារវល់ពេកបងសម្លាយជាអូនតែនៅក្រុមហ៊ុននេះសុផាន់ណាអរគុណសុផាន់ណាតោះឥឡូវសម្រាប់បងប្អូនខ្ញុំសូមរៀបរាប់ជំងឺម្ដងទៀតណាបងរីប្តីសម្លាញ់អូនស្តីប៉ាមៀខ្ញុំសូមរៀបរាប់ជំងឺជូនបងប្អូនម្ដងទៀតគេលោចំជំងឺបងប្អូនណាបាទសិននេះបងប្អូនឈឺក្ពះពោះវៀនឈឺក្ពះពោះវៀនអាលៀកក្ពះពោះវៀនអាលៀកក្ពះពោះវៀនចាស្ពឹកដៃស្ពឹកជើងស្ពឹកដៃស្ពឹកជើងហើមដៃហើមជើងហើមដៃហើមជើងរាំងរដូវចុកពោះពេលមករដូវរាំងរដូវចុកពោះពេលមករដូវលះសល់កម្រិតធ្ងន់កែសល់កម្រិតធ្ងន់បងប្អូនណាចុកពោះពេលមករដូវចុកពោះពេលមករដូវដុំគីស្បូនដុំគីស្បូនគីដៃស្បូនគីដៃស្បូនបងបងយកលៀបមុខពូកែណាស់អរគុណបងចាអរគុណបងសំឡាញ់ជីស្ដីបើម៉ាក់ខ្ញុំដល់ឈាមញ៉ាំអីក៏មិនបាត់ដែរមកញ៉ាំសារាយសម្បត្តិគូស៊ីក៏ថាស្រួលខ្លួនជាងមុនថ្ងៃណាស់ខ្ញុំទៅទិញអាហារផ្ទាល់រហូតចង់ជួបបងតែទៅណាក៏មិនបានជួបដែរអរគុណយាយឡូម៉ាម៉ូអូយសំណប់ចិត្តអរគុណអរគុណយាយឡូម៉ាម៉ូជាដែរនៅក្រុមហ៊ុននេះបើមានសំណប់ចិត្តចាប៉ាប៉ាហូបព្រឹក3ថ្ងៃ3ច្រើនពេកហើយបន្ថយតិចមកតោះអញ្ចឹងសម្រាប់បងប្អូនដែលមានបញ្ហាឈឺស្លាក់ហើមដៃហើមជើងនងហើយស្ពឹកដៃស្ពឹកជើងសម្រាប់បងប្អូនដែលចង់បានសុខភាពល្អចង់បានសុខភាពល្អចាសម្រាប់បងប្អូនដែលកុសខ្យល់ញឹកញាប់កុសខ្យល់ញឹកញាប់សម្រាប់បងប្អូនដែលខ្វះជាតិស្ករខ្វះជាតិស្ករសម្រាប់បងប្អូនដែរចាសមានបញ្ហាឈឺក្បាលជាប្រចាំឈឺក្បាលជាប្រចាំចាស
បបងបបបងមិនល្អក៏មិនលក់ដាច់ដែរថើអ៊ឹមអាស៊ូបៃស្លយអកូនស្នាប់ចាតអកូនស្នាប់ចាតអូយនិយាយចឹងរំភើបហ៎បបងល្អលក់ដាច់ហ្មងអកូនស្នាប់ចាតចាសម្រាប់បងប្អូនដែលស្វាងភ្នែកកន្ទុយខ្លាញ់ភ្នែកណាសម្រាប់បងប្អូនដែលឈឺម្បៅម្បែកហើយសម្រាប់បងប្អូនដែលឈឺជង្គង់អឺឈឺចកេះអីចឹងណាចាវាយវាយអូនញ៉ាំខូស៊ីហើយពេលមករដូវអត់ចុកពោះទៀតទេបងហើយមកទៀងទៀតអរគុណវាយវាយសំណាប់ចាត់អញ្ចឹងណាបងប្អូនមើល feedback គាត់ចុកពោះពេលមករដូវរាំងរដូវខូស៊ីពូកែណាបងណាចុកពោះពេលមករដូវរាំងរដូវពូកែចាគីគីទឹកគីសាច់គីខ្លាញ់គីឈាមគីសដានគីដៃស្បូនគីកន្លែងណាគីតាមដងខ្លួនគីកកគីអីអញ្ចឹងណាគីតាមដៃកាមតាមជើងអញ្ចឹងណាក៏ពូកែដែរឬដងបាទឬដងបាទធ្លាក់ឈាមឬដងបាទដុសលៀនចេញមកក្រៅក៏ស្រ័យសម្បត្តិគូស៊ីពូកែក៏ពូកែចាចំណុចពិសេសរបស់ស្រ័យសម្បត្តិគូស៊ីគឺជួយឲ្យជំងឺក្នុងរាងកាយបងប្អូនជាបានច្រើនមុខបានច្រើនមុខជួយឲ្យសាច់ស្អាតក្មេងជាងវែងងាយចាស់ជួយកាត់បន្ថយបញ្ហាជ្រុះសក់ជួយឲ្យសក់ដុសលឿនណាជួយឲ្យសក់ដុសវែងលឿនកញ្ចក់ដុសវែងលឿនណាបងប្អូនណាសក់ដុសវែងលឿនកញ្ចក់ដុសវែងលឿនជួយឲ្យបំបត្តិបញ្ហាអានិចលើអកុសលសំណាក់ចិត្តជួយបំបត្តិបញ្ហាជាប់ឈាមណាជាប់ឈាមគឺជួយបានជួយឲ្យស្បែកបងប្អូនតឹងម៉ត់រលោងកាត់បន្ថយបញ្ហាជ្រួញយាធ្លាក់ហ្នឹងណាវាជួយបានច្រើនឈឺថ្មីណាកាន់តិអូនអបែកបែកអភិកភីបងម៉ាក់យាយខ្ញុំប្រាប់ថាលេបទឹកគាត់ឈឺខ្លាំងជាងមុនធ្វើទុកសំណាក់ចិត្តអភិកភីបន្ថយគ្រាប់ណាអភិកឲ្យម៉ាក់យាយផ្អាមអាទិត្យអីមកយាយផ្អាមអាទិត្យហើយហូបម្ដងទៀតឲ្យតិចបំផុតសំណាក់ចិត្តធ្វើទុកណាសំណាក់ចិត្តណាគូស៊ីជួយបានបញ្ហាឲ្យជាតែវាធ្វើទុកហ្នឹងហើយអញ្ចឹងបងប្អូនចង់ឲ្យធ្វើទុកធ្វើម៉េចចាធ្វើម៉េចចាបន្តគ្រប់បងប្អូនកុំហូបច្រើនពេកបងធ្វើទុកអក្រក់ណាបងណាចាកុំហូបច្រើនពេកសំណាក់ចិត្តបន្តគ្រប់ឲ្យតិចបំផុតបន្តគ្រប់តិចណាបន្តគ្រប់តិចបំផុតសំណាក់ចិត្តក៏ហូបច្រើនហ្នឹងធ្វើទុកឲ្យសំណាក់ចិត្តណាបន្តគ្រប់បន្តគ្រប់អាឲ្យគ្រប់ថៃគ្រប់អាចាភ័យបងភ័យបងដេញរោគបងណាមកភ័យឯងគ្រាន់តែដេញរោគស្មាត់ចិត្តមកភ័យឯងចាមកជុំលើកបបនេះម៉ាក់គឹមសេងល្អមែនខ្ញុំញ៉ាំហើយអរគុណម៉ាក់គឹមសេងអរគុណបងសំឡាញ់វាយកកបបបងបងហ្នឹងហើយហ៎វាយកកបបវាថាវាចង់យកកបបហ្នឹងវាអូយដល់ស្ត្រីប្រកាលីមួយបងប្អូនចឹងបងប្អូនណាថាចូលភ័យសេះ30ដងណាប្រយ័ត្នស្រីមូយកកបបនឹងបាក់សេះ30ដងបងសំឡាញ់ណាសេះ30ដងសំឡាប់ចិត្តហេតោះអញ្ចឹងជំងឺដែលខ្ញុំរៀបរាប់អមាញ់ចាំជំងឺបងប្អូនអត់ចាំអត់ចាំជំងឺបងប្អូនអត់យើងប្រមូលសិនមកតាម៉ាក់ខ្ញុំញ៉ាំគូសៀ6កំប៉ុងហើយគាត់បាត់ឬដងបាទនឹងសាច់គាត់ភ្លឺជាងមុនទៀតគាត់ថាស្រួលខ្លួនទៀតអរគុណស្រីអូនណាប់ចាត់អរគុណណាប់ចាត់អរគុណស្រីអូនម៉ាក់គាត់ហៅគូសៀ6កំប៉ុងបាត់ឬដងបាទហើយចាចាអូយបងប្អូនឬដងបាទពូកែណាពូកែម្លេះឬដងបាទពូកែមែនតែនហឺតជំងឺហឺតក៏ជួយបានពោកក៏ជួយបានដោះសាច់ពងកដោះសាច់ច្មោះក៏ជួយបានណាគឺជួយបានច្រើនមែនតើដោះសាច់ច្មោះពូកែណាបើភិញរីម៉េចដោះសាច់ច្មោះពូកែណាសំណាប់ចិត្តបងសុកនីតែចូលទេអូតបងឆាតចូលភ័យតែលេងបងបាច់ទេទេបងມັນងាយទេចូលបងអតីតជនច្រើនពេកបោះសម្លាញ់ចាចាអូក៏អាយុ72ឆ្នាំហើយបើអាយុច្រើនណាភិញភិញអូណែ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 ជប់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 សុំថតពីបែកសិនបងប្អូនពីពេកហើយអរគុណបន្ថយគ្រាប់ទៅហូបតិចជាងនឹងបើខ្ញុំផឹកស្រាគូស៊ីបាន10ថ្ងៃបងឥឡូវធូរច្រើនណាស់ដោះសាច់ច្មោះនិងឈឺឈឺគីដៃស្បូនរួមទៅជាងមុនចិត្តជាហើយ
ខ្ញុំសប្បាយចិត្តណាស់ពិសេសលែងថប់ដង្ហើមមានកម្លាំងទៀតគេលក់ស្រួលណាស់បងអើយតើតាម៉ែដាស់បានងើបអរគុណម៉ៃម៉ៃកំហើយស្ដាប់ចាអូយគាត់ហូបភូស៊ីមករយៈពេលខ្លីឯងគាត់បាត់បញ្ហាដោះសាច់ច្មោះហើយនឹងគិះស្បូនថប់ដង្ហើមក៏បាត់ដែរណាថប់ដង្ហើមក៏បាត់ដែរអូល្អមែនតើភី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 អូនឲ្យគាត់ផ្អាកមួយអាទិត្យសិនហើយហូបឲ្យតិចបំផុតណាតិចជាងនឹងទេប៉ាមាសហូបឲ្យតិចបំផុតឃូស៊ីហូបជាពីជំងឺប៉ុន្តែធ្វើទុកបងប្អូនណាចាហូបជាពីជំងឺប៉ុន្តែធ្វើទុកបងសំឡាញ់ពិបាកក្នុងនឹងបងណាអញ្ចឹងសុបងបថយក្របឲ្យទ្រាំណាបងណាចាបងមកទ្រាំបានបថយក្របឲ្យឈប់ផ្អាកមួយអាទិត្យសិនណាផ្អាកមួយអាទិត្យសិនចាំញ៉ាំម្ដងទៀតហើយញ៉ាំឲ្យតិចបំផុតលក់មិនបងចាំតិចតប្រម៉ូសិនប្រម៉ូសិនប្រម៉ូសិនតែ12ថ្ងៃបងណាប្រម៉ូសិនលក់ជូនបងប្អូនតែ12ថ្ងៃតែប៉ុណ្ណោះថ្ងៃទី23ចុះប្រម៉ូសិនចាថ្ងៃទី23ចុះប្រម៉ូសិនបងប្អូនណាថ្ងៃទី23ចុះប្រម៉ូសិនរួចរាល់ទាំងអស់គ្នាតោះថ្ងៃទី23ចុះប្រម៉ូសិនថ្ងៃទី23ចុះប្រម៉ូសិនលឿនតើបងតាប្រម៉ូសិនទិញគូស៊ី2កំប៉ុងថែមយូលីន2មុខចាំមួយក្របលេខម៉ាដងសំណាប់ចិត្តឲ្យតិចជាងហ្នឹងអូនណាតិចជាងមុនទៅណាប្រម៉ូសិនគូស៊ី2កំប៉ុង76 2កំប៉ុង76ឡាហូបបាន2ខែតែ3ខែ2កំប៉ុង76ឡាហូបបាន2ខែ3ខែថែមយូលីន2មុខថែមប្រេងបន្លៃរំលាយខ្លាញ់សាច់ស្អាត1ស្បូលីម្ដងម្ដងណាស្បូលីថែមជូនម្ដងប្រេងបន្លៃសាច់ស្អាតថែមជូន1ប្រេងបន្លៃសាច់ស្អាតថែមជូន1សាប៊ូអូលីវថែមជូនម្ដងដុំឃូស៊ី2កំប៉ុង76ឡាហូបបាន2ខែទៅ3ខែអូហូយប្រុសក៏ហូបបានស្រីក៏ហូបបានក្មេងក៏ហូបបានចាស់ក៏ហូបបានមកសម័យណាចាហូបល្អមែនតែនមែនតែនប្រម៉ូសិនលក់តែ12ថ្ងៃទេប្រម៉ូសិនថែមច្រើនជាលើកចុងក្រោយក៏ជាលើកដំបូងក៏ជាលើកចុងក្រោយដែរណាប្រម៉ូសិនណាឃូស៊ី2កំប៉ុងថែមយូលីន2មុខថែមលើកដំបូងក៏ថែមជាលើកចុងក្រោយដែរអត់មានទីទេហ្នឹងហើយជាជួបបងណាចាចាថ្ងៃ10ថ្ងៃ23ចាប់ប្រម៉ូសិនគឹមឈៀលទូសាប់ដៃខ្ញុំហៅគូស៊ីអត់ធ្វើទុកទេធូដល់សាច់ច្មោះទៀតអរគុណគឹមឈៀលអរគុណបងសំឡាញ់បាត់យូរម៉េចបាត់យូរម្លេះខាងថ្ងៃខាងថ្ងៃអត់ដាក់អាហ្វីតបេកទេមែនហើយអត់ដាក់ខមមិនលេងមួយគេទេមែនហើយគឹមឈៀលគឹមឈៀលបាត់ណាយូរម្លេះថត1គឹមឈៀលទូសាប់ដៃខ្ញុំហៅគូស៊ីអត់ធ្វើទុកអីទេបានធូពីបញ្ហាដោះសាច់ច្មោះទៀតអរគុណសំណាប់ចិត្តណាអរគុណសំណាប់ចិត្តណាសំណាក់ចិត្តបងប្អូនម៉ាក់សុបញ្ញាតោះប្រម៉ូសិនរយៈពេល12ថ្ងៃទិញឃូស៊ី2កំប៉ុង76ឡាថែមយូលីន12មុខណងាម៉ាលីសុបញ្ញាសំណាក់ចិត្តស្ដីថែមសាប៊ូអូលីជូនម្ដងថែមប្រេងបន្លៃសាច់ស្អាតរំលាយខ្លាញ់ជូនមួយដបជូនមួយដបណាគឺថែម2មុខចឹងចាចាចាប្រម៉ូសិននេះមានរយៈពេលតែ12ថ្ងៃទេថ្ងៃ23ចាប់ប្រម៉ូសិនបងប្អូនថ្ងៃ23ចាប់ប្រម៉ូសិនបងប្អូនរួមទាំងអស់គ្នាលឿនលឿនទាំងអស់គ្នាលឿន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 សំណប់ចិត្តណាលឿនលឿនសំណប់ចិត្តអូខេចាកុំទុកយូរកុំចាំយូរបងប្អូនណាចានេះថែមប៉ុណ្ណឹងទេឥឡូវបងមើលឈុតបួនកំប៉ុងណាតា4កំប៉ុង4កំប៉ុងចាតាមកុកស្រីបងណាតាមបងអូខេនេះអាឡែស៊ីជាមកពូកែណាសំណប់ចិត្តពូធំញ៉ាំបានបងសំឡាញ់ចាស្រីមុំថត1ពូធំញ៉ាំបានសំណប់ចិត្តពូធំ4ខែណាហូបល្អណាស់សំណាក់ចិត្តហ្នឹងហើយសៃម៉ងខ្ញុំញ៉ាំអស់2កំប៉ុងនៅតែបន្ត4កំប៉ុងទៀតបានធូរឯបញ្ហាឆ្អល់ពោះពេលមករដូវអត់ដឹងខ្លួន
ព្រោះអត់ឈឺពោះទៀតទេអរគុណតែម៉ងស្នាប់ចាចាចំពោះពេលមកដើរបកាយណាស្នាប់ចាបកាយខ្លាំងណាស់បកាយខ្លាំងណាស់វាយវាយមិនតន់អស់កំតន់តិចអស់កំលឹបលុនពេកតែឯងចង់មកប្រម៉ូសិនហ្មងមុខហ្នឹងតោះតាឥឡូវបងមើលបងកំប៉ុងណាអូយថែមកប់ស្រីស្រ័យសមកគូស៊ី4កំប៉ុង4កំប៉ុង$152 $152ហូបបាន4ខែទៅ6ខែហូបបាន4ខែទៅ6ខែហូបបានយូរហូបបានយូរថែមច្រើនថែមច្រើនអានបែកមួយសិនអាន feedback មួយទៀតចាល្អហួរល្អហួរខ្ញុំគិះនៅមាត់ស្បូនតម្លាក់ចុះវិញតម្លាក់ចុះវិញខ្ញុំគិះនៅមាត់ស្បូនហូបអស់2កំប៉ុងរលាយអស់ហើយចែអរគុណធំធំចែដែលលួបរដ្ឋផលល្អមិនគួរជឿអរគុណអរគុណថតហាក់ខាងគ្រប់ស្អីទៀតហ្នឹងហាក់ខាងតោះអាន feedback ល្អហួរសិនមកណាខ្ញុំឡាយទូរស័ព្ទ3អីអីមួយទៀតខាងគ្រប់មិនអូមកមិនទៀតហ่ะពិសេសខ្ញុំទៅតកៅរដងបាខ្ញុំហូប10ថ្ងៃឥឡូវជាបាត់ហើយបងអើយស្រ័យគូស៊ីល្អពិតពិតអរគុណសម្រាប់ចិត្តមិនចាអូខេអញ្ចឹង feedback គីមាត់ស្បូនឬដោបាតថប់នឹងហើមចាដែលបងប្អូនបានអានមិញគាត់ហូបពូស៊ីបានជាលឿនមែនតើណាចាបងប្អូនជាក៏ជាអត់ក៏អត់ហ៊ានបខំទេចាបងម៉ាប់ប៉ិនໃຫយណាអឺសុធាក៏ថាបងម៉ាប់ប៉ិនໃຫយលុបបាត់ពាក្យម៉ាប់ចេញធ្លាមថ្ងៃមុនសមាជិកខ្ញុំទៅរៀនសមាជិកអូបងមូបងឯងក្រៅស្អាតណាស់បងណាក្នុងឡាយបងឯងធំហើយក្រៅធំយ៉ាងហ្នឹងទៀតខ្ញុំនឹងថាម៉េចចាថាដើរចេញហ្មងមកមកមិញមួយដាត់បានឯណាបញ្ចេញចរិតភ្លាមភ្លាមបងប្អូនមើលសមាជិកសមាជិកហ្នឹងណាគេហាន់ម៉ាប់បងឯងនៅក្នុងឡាយទៅធំហើយក្រៅធំយ៉ាងនេះចាដើរចេញមកហើយក៏ឆ្ងាំពេលបងមួចង់និយាយខ្ញុំអញ្ចឹងណាគូដឹងខ្លួនទេម៉េចទឹកនោមប្រៃបកាយបងទឹកនោមប្រៃបកាយបងសម្លាញ់តោះឥឡូវបងមើលប្រម៉ូសិននិយាយតលឿនតោះឥឡូវបងមើលប្រម៉ូសិនឈិតធំចាឈិតធំបងប្អូន4កំប៉ុង$1524កំប៉ុង$152ហូបបាន4ខែទៅ6ខែហូបបាន4ខែទៅ6ខែសៀងហៃ KA សំទោសប៉ាមីខមមិនចានពេកតោះ4កំប៉ុង$1524កំប៉ុង$152ហូបបាន4ខែទៅ6ខែហូបបាន4ខែទៅ6ខែហូបបានយូរហូបបានយូរតម្លាថ្លៃទេអត់ថ្លៃទេបងប្អូនតែមុខជាបានច្រើនមុខតែមុខជាបានច្រើនមុខបងមើលរបស់ថែមបងមើលរបស់ថែមថែមឯខ្លះថែមឯគេខ្លះថែមច្រើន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 ថែមច្រើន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 តោះមើលតោះមើលនេះតារីជនីស្បាយសបងណាខាត់ភ្លាមសភ្លាមថែមជាបងមួយចាខាត់ជាប្រចាំជាបាបញ្ញាស្នាមសង្វាទេបងណាជូនបងមួយថែមម៉ាស់សារាយចាម៉ាស់សារាយជាបាជ្រួយម៉ាស់សារាយជាបាជ្រួយថែមជាបងមួយទៀតចាបတ်ភ្លាមសភ្លាមជូនបងមួយទៀតថែមស្ដាច់សប៊ូសប៊ូអូលីវបងណាជូនបងដល់ទៅ2ដុំណារបស់ថែមចុងក្រោយប្រេងបល័យអំលីខ្លាញ់ប្រេងបល័យសាច់ស្អាតបងណាជូនបងមួយទៀតនៃឈុតមួយកំប៉ុងចាថែមច្រើនមកសម្លាញ់ណាថែមពីលើកដំបូងក៏ថែមលើកចុងក្រោយដែរចាបងអត់មកផ្សារផែនសតិចទេបងអូនឃើញបងក្រៅស្អាតគួរស្រឡាញ់អូយបាយបាយអរគុណណាស់ចាតែបងទៅផែនសអស់រួយបងជប់ទៅអូនល្អហួរអ្នកផ្ទះខ្ញុំមុនដំបូងមិនជឿជាក់ទេតែដល់ពេលខ្ញុំលេបបាត់ឥឡូវប្រាទាំងអស់គ្នាមកពេញតែអរគុណអរគុណណាស់ចាតែមួយអូហូល្អហួរស្នាប់ចិត្តអរគុណបើអរគុណអរគុណស្នាប់ចិត្តបងអើញ៉ាំគូស៊ីហើយជារៀងអដូវហាអូធ្វើទុកស្នាប់ចិត្តរៀងអដូវធ្វើទុកម៉ែខ្ញុំជឿជាក់លើគូស៊ីរបស់បងស្រីអូនអរគុណបងចាន់ធូអរគុណបើទឹកបើផ្អាមអាទឹកសិនប៉ាមី
អូខែអ៊ីងសំពើពេលសំអូនញ៉ាំគូស៊ីហើយអូនបាយជារាំងដៅឬក៏មកលក្ខណៈដុំដុំធ្លាក់មកទឹកដុំដុំអានឹងធ្វើទុកពើមាសចាជួយលៀងចិត្តពលសំណប់ចិត្តមកភ័យឯងចាមកភ័យចាតែទីទៀតលេងអីពើមាសណាចាអូខេតោះអញ្ចឹងបងបានឃើញហើយប្រម៉ូសិនគូស៊ីជាលើកដំបូងក៏ជាលើកចុងក្រោយដែរណាលក់រយៈពេលតែ12ថ្ងៃបងសំណាញ់គូស៊ីលក់រយៈពេលតែ12ថ្ងៃទេបងខ្ញុំជឿបងព្រោះញ៉ាំគូស៊ីទៅតែបានមួយកំប៉ុងទេជាខ្លាញ់រោមបេះដូងហើយអូយអាយ៉ាអូយម្លេះអូយអូយលោកម៉ែហេឯងចេញផុសហើយចើចេញផុសអ្ហាអូសំភាពនេះវាអពេលរំភើពេលដល់ចេញជាផុសអីសម្រាប់ពេលគេជឿអីម៉ែខ្ញុំច្រឡំអ្នកឈឺប្រហែលណាពេលជឿណាគេមិនសុខចិត្តអរគុណច្រើនជិននេះបើគ្មានអូនបងរួមបានបងជឿព្រោះបងញ៉ាំគូស៊ីទៅតែមួយកំប៉ុងទេជាពីបញ្ហាខ្លាញ់រោមបេះដូងហើយអរគុណផលិតផលរបស់អូនល្អពិតពិតអរគុណបងសំឡាញ់ចាហឺហឺចាឃើញទេខ្លាញ់រោមបេះដូងហើយខ្លាញ់រោមបេះចាត្រូវហើយកាយខ្លាំងណាស់ឃើញទេបងប្អូនគាត់មានបញ្ហាខ្លាញ់រោមបេះដូងឥឡូវបានជីហើយញ៉ាំតែមួយកំប៉ុងទេចាបងជាលឿនពេកចាតែបងលឿនលឿនពេកខ្ញុំពិបាកសំភារណាស់ណាសៃលឿនកុំលឿនពេកបងបាយប្រថាយមកខ្ញុំ3កំប៉ុងទៀតមកបងលេប4កំប៉ុងជាខ្លាញ់រុំបេដូងក៏ខ្ញុំសប្បាយចិត្តដែរកុំលឿនលឿនពេកបងប្អូនណាបងណាលឿនពេកតោះអរគុណចាពេលនេះមកខ្ញុំចិត្តស្អាត 100% ហើយអរគុណចាដែលយកប្រផលល្អមកលក់អរគុណសៃលឿនអូគេឲ្យ feedback ហ្នឹងគឺយើងគេចង់បានប្រម៉ូសិនឈុត100 125ចាត្រូវសៃនួនត្រូវទេត្រូវសៃនួនត្រូវទេបងប្អូនណាតើឲ្យ feedback ណាគឺដល់ចង់បានប្រម៉ូសិនឈុត100 125ហើយថតមួយសិនតោះឥឡូវប្រម៉ូសិនគូស៊ីចុងក្រោយបន្តមកដាក់ឈុត20 125ដាក់ឈុត13ដុល្លារដាក់ឈុត65ដុល្លារជួយបងប្អូនតោះមកលើកតោះគូស៊ីលក់2ដងថ្ងៃបង2ដងថ្ងៃ2ដងថ្ងៃ2ដងថ្ងៃចាបងតោះបងតាលក់តែ12ថ្ងៃទេថ្ងៃទី23ចាប់ប្រម៉ូសិនតោះតោះបងតាថ្ងៃទី23ចាប់ប្រម៉ូសិនគូស៊ី2កំប៉ុង76ដុល្លារហូបបាន2ខែ3ខែថែមថែមយូលីន2មុខចាថែមសាប៊ូអូលីវម្ដងម្ដងថែមព្រេសបលៃសិសាជូន1បាន2មុខបាន2មុខ4នេះតម្លៃ76ដុល្លារហូបបាន2ខែ3ខែចាប្រម៉ូសិន4កំប៉ុង4កំប៉ុងថែមកប់ស្រីថែមខ្លាំងថែមសាហាវថែមខ្លាំងថែមសាហាវបងបងមក4កំប៉ុង152ដុល្លារហូបបាន4ខែទៅ6ខែថែមថែមព្រេសបលៃសិសារំលែកខាងក្បាលពោះ1 1ម៉ាក់ស្រ័យព្យាបាលជួយមុខសរភ្លាម1រាជនីស្បែកសស្បែកសបាត់សង្វា1 1ស្បែកសប៊ូសប៊ូអូលីវជួន2ដុំ2ដុំណាសប៊ូអូលីវជួយបញ្ហាសស្បែកគ្រប់ប្រភេទទាំងអស់ចាបង2ដុំចាបងតេងគូស៊ី4កំប៉ុងថែមយូលីន5មុខ5មុខតេងគូស៊ី2កំប៉ុងថែមយូលីន2មុខ76ដុល្លារចាបងតេងឈុត152 4កំប៉ុងថែមយូលីន15មុខចាបងលក់រយៈពេលតែ12ថ្ងៃតែប៉ុណ្ណោះថ្ងៃទី23ចាប់ប្រម៉ូសិនចាចង់បានឆាចូលពេកបងប្អូនចាឥឡូវមកអាន feedback ស្រីនួនសម្រាប់អ្នកដែលមានបញ្ហាស្បែកមុខអត់ស្អាតស្រីនួនក៏ខមមិនថាអរគុណចាយពេលនេះមុខខ្ញុំចិត្តស្អាត 100% ហើយអរគុណចាយដែលយកប្រផលល្អមកលក់អរគុណស្រីនួនចាមុខគាត់ស្អាតចិត្តបាន 100% ហើយដោយសារឈុតយូលីនហ្នឹងហើយឥឡូវឈុតយូលីន brand គ្រប់ប្រភេទទាំងអស់គ្រប់ brand យូលីនគ្រប់ប្រភេទទាំងអស់ចំនួន10មុខចា10មុខលក់ជួយបងប្អូនតែ125ដុល្លារឯងមានឯខ្លះតាមមើលបងមក10មុខបងណា10មុខ10មុខលក់ជួយបងប្អូនតែ125ឯងម៉ែអាថោកឯងម៉ែអាថោកហ៎បងប្អូនលាក់ឌីលខ្លួនឯងមែនហ្នឹងឯងឌីលព្រោះនំចាយនំធូថ្លៃនំធូថ្លៃធូថ្លៃណាបងណា10មុខលក់តែ125ឯងឥឡូវបងប្អូនមើលទាំងអស់គ្នាតោះ
តើអូនប្អូនហេងសុកឯងឃើញមកអូននៅក្រៅស្អាតសំណប់ចិត្តឃើញអ្នកណាពុំមានតោះអូខេតាសំណប់ចិត្តហើយស្រីមូលលើកឡើងតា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 ស្រីមូលលើកឡើងដប់មុខមានអីខ្លះមានអីគេខ្លះលែខ្លួនលៀបសោសំណប់ចិត្តតាផលិតផលទី1ផលិតផលទី1អូសំណប់ចិត្តអត់អាចដល់ចុងខែសំណប់ចិត្តសំភោះអត់ដល់ចុងខែបានទេសំណប់ចិត្តកក់សំណប់ចិត្តសំភោះកក់សំផស្សណាប់ចិត្តកប៉ុន្តែខ្ញុំលែងមានទៀតហ្នឹងឯងវាពិបាកត្រង់ហ្នឹងហ្នឹងឯងសារវាអត់មានស្តុកបើអត់មានស្តុកទេណាអឺសំផស្សអាមូលហេតុឲ្យចាយបិទប្រម៉ូសិនថ្ងៃ23ដែលសារតែអត់មានស្តុកទេចាបងប្អូនអត់មានស្តុកលក់ជូនបងប្អូនទេអញ្ចឹងថ្ងៃ23ខ្ញុំខ្លាចតែចាប់ពំអស់ប្រម៉ូសិនផងហ្នឹងចាបងប្អូនណាប្រម៉ូសិនចាប់ថ្ងៃ23ដែលហេតុអត់មានស្តុកទេហ្នឹងហើយស្តុកឯងអឺមួយទៀតម៉ែបងប្អូនកុំតែលេខទូរស័ព្ទបងណាបងឆាជុភេមីខ្មូលអ่ะចាកាសយើងមាញ់យើងភ័យយើងចោលឆក់ទូរស័ព្ទទៀតណាមាញ់វាកាសខ្ញុំហ្នឹងខ្ញុំភ័យណាចោលឆក់ទូរស័ព្ទខ្ញុំវាភ័យបងណានិយាយរួមតើមកជឿហាត់តែត្រឡប់ពីនេះចោលឲ្យខ្ញុំចាំឆក់មើលមុខពីអ្នកហាចោលឆក់ទូរស័ព្ទមកនេះឆក់ឲ្យបានចាឆក់បញ្ចោវិញណាអញ្ចឹងចោលមើលមុខឲ្យច្បាស់ណាហើយឆក់ខំមនុស្សហើយខ្ញុំដំបងឡើយខ្ញុំឆក់នៅចិត្តបងមូសាអំស្កៅហើយឆក់ចោលហើយចោលឆក់ខ្ញុំចាស់ឆាក់ខ្ញុំបងស្រីទៅចាយយ៉ាងវិញក៏ទៅសាក់កពួងឯមុនជីផាសអេបចោឆក់ឆក់ទៅចោមកវិញចោឆក់ទូរស័ព្ទខ្ញុំឲ្យគេសួរអូនមានត្រូវរបួសអត់ត្រូវអីចាយបងខ្ញុំឆក់ទូរស័ព្ទទៅចោវិញហើយអភ័យនេះអភ័យអត់ខ្វល់ទេតែមិនមែនកែខ្ញុំមិនខ្ញុំភ័យនឹងមានកែចាយចាយខ្ញុំភ័យនិយាយមែនខ្ញុំមែនមែនខ្ញុំភ័យណាចោឆក់ទូរស័ព្ទអភ័យទេវាមិនតាសៃបេសរាយល្អប្រាខ្លះណាចាអរគុណសៃបេសំណប់ចាអរគុណចាសៃបេសំណប់ចាចាអូហូធានាណាគុណគុណភាពល្អគ្មានពីរគ្មានពីរជឿក៏ជឿមិនជឿក៏អត់អត់ទៅវាមិនដែរអ្នកលក់ណានិយាយថាប្រផខ្លួនឯងមិនល្អទេមិនដែរមានទេត្រូវទេបងប្អូនត្រូវហើយអ្នកលក់ណាក៏អួតប្រផខ្លួនឯងល្អដែរត្រូវណាស់វាត្រូវតែយ៉ាងមែនហើយជាការពិតជាការពិតណាស់ហើយយល់ខោនមែនមែនហ៎ហើយយល់ខោនមែនមិនខ្មូលអត់ទេមែនណាស់យល់ខោនមែនអត់ទេអញ្ចឹងដូចលខោណាមែនហ៎អើមែនហ៎តាំងបងអូនអញ្ចឹងខ្ញុំបច្ចេកជួយគីខ្លាញ់មកកែសំណប់ចិត្តអូគីបកាគីស៊ីផុយគីបញ្ញាគីបកាខ្លាំងណាស់មនុស្សយើងបងប្អូនណាស្អាតឬអាក្រក់គឺស្រេចលើខ្លួនឯងហ្នឹងហើយមិនធ្វើអញ្ចឹងរៀងស្អាតខ្វាក់ខ្វាក់អូយពីគីស្គិនសតតាំងមកហាមស្គិនសតហាមស្គិនសតហាមស្គិនសតបងប្អូនណាគេមនុស្សយើងស្អាតឬអាក្រក់គឺលើទង្វើខ្លួនឯងអញ្ចឹងបងប្អូនដែលគិតថាបោករំបោកបងប្អូនមើលទង្វើខ្ញុំណាថ្ងៃមុនដាក់ឲ្យបងជួងគ្នាគ្រប់នេះអូយបងស៊ីណាតលៀងអូយអតីតជននៅប្រាំងបងគិតស៊ីណាតអូវិញហីមិនសូវបងសម្លាញ់បងមិនឯងនឹងខ្មោលទេបងមិនខ្មោលវិញហ្នឹងចាបងវាផ្លឹកជា10ខែតាណាប់ចិត្តមកមកមើលវាផ្លឹកជា10ខែហីតើមើលទៅឈុត125ហ្មងណាជាឈុតដែលចំណេញបំផុតចំណេញចំណេញណាស់បងប្អូនដាក់មុខណាបងប្អូនដាក់មុខតែ125ណាចាស្អាតពីមុខដល់ចុងជើងតោះមកមើលគេខ្លះឈុត10មុខបាទណាមានលេតកបបងណាលេកអប់មួយក្រោយកអប់លេកអប់កអប់ហ្នឹងណាលេបងលេកអប់ខ្លាំងកអប់កអប់មែនតើនិយាយម៉ែណាវាហើយមិនបាច់ចាំបាញ់ទឹកអស់ទេបងប្អូនលេកអប់កអប់ខ្លាំងណាស់ណាប្រាប់ហើយលេកអប់កអប់ខ្លាំងណាកអប់ខ្លាំងបងប្អូនឆ្លៃកុំឲ្យខ្ញុំកុកខ្យល់ញឹកញាប់
ណាស់តែឥឡូវបាត់ហើយបាត់ទាំងចុកដៃជើងទៀតអូអរគុណជួយសម្លាណាគុណបងអរគុណបងអូអរគុណបងកែលេខ1បងតាអូនអត់ទេអានម្ដងទៀតសិនមិនអស់ចិត្តអូនទេគាត់ថាម្ដាយក្មេកគាត់នេះម្ដាយក្មេកខ្ញុំក៏ខ្យល់ញឹកណាស់តែឥឡូវបាត់ហើយបាត់ទាំងចុករួយជើងទៀតអរគុណបងស៊ីណាអរគុណបងសម្លាញ់តាឥឡូវមើលឈុត125លក់ជូនបងប្អូនរយៈពេលប្រហែលថ្ងៃនេះទ្រាំមានស្តុកណាតែលក់បានប្រហែលថ្ងៃព្រោះអីចូលស្តុកតែបន្តិចទេណាឈុត125ចូលស្តុកតែបន្តិចបងប្អូនណាអញ្ចឹងពេលអត់ស្តុកបងប្អូនសូមកក់សិនណាពេលអត់ស្តុកសូមទទួលកក់សិនបងប្អូនណាចាចាជួយតាក់តងទៅឡានផងខ្លាច់មកវិញអូយម៉ាឡាស្នាប់ចិត្តអូនអូនតាក់តងបុគ្គលិកវិញបើមានណាស្នាប់ចិត្តម៉ាឡាអូនតាក់តងបុគ្គលិកវិញបើមានស្នាប់ចិត្តដឹងនឹងហ្នឹងឯងបើហងាចាក់ថាអើលវលការងារផ្សេងអញ្ចឹងចាក់កាំងខាងលោកប៉ុមៀតបុគ្គលិកជាអ្នកកាំងខាងលោកស្នប់ចិត្តណាម៉ាឡាណាអូខេតោះឈុត125មេខ្លះខ្មោលលើកមកតាមអូនដាក់មុខលោកតា125ឡានស្នប់ចិត្តតោះនេះដាក់ថាឲ្យបងប្អូន1ឈុត125 1លេទាំងអប1ហ្វងការក្លាបព្យាបាលជ្រួញព្យាបាលបញ្ហាមុនបំបត្តិស្នាមហើយព្យាបាលសង្វាណាស់2លេខអប់នេះមិនចង់ស្បែកអសបាត់ស្នាមបាត់សង្វា2ម៉ាសរាយម៉ាសរាយជាបាជ្រួញបាត់ភ្លៀងសោភ្លៀងតនីជូនឲ្យមួយទៀត3មួយទៀត3លេពេលប្រកាសពីអំណាចថ្ងៃលេប្រកាសពីអំណាចថ្ងៃការពារកុំឲ្យឡើងអីរួចថ្ងៃអនាគតឲ្យមួយទៀត4ក្រែមអកនិកក្រែមធម្មជាតិស្អាតចូលស្តុកឲ្យបងប្អូនណាជាបាបោមាត់ឲ្យខូចលៀបពេលយកឲ្យគេណាជាបាបោមាត់ឲ្យទុនម្ដាមម្ដាមទៀតឲ្យមួយទៀតណាណងអានេះ50អានេះ20អានេះ40អានេះ30អានេះ30ដុល្លារសរុបសាច់ចាំសរុបជាបាជួយ180ដុល្លារបងប្អូនមួយទៀត1 1 2 3 4 5 6 6ឯណាទី6ទី7រាជនីខាត់ស្បែកសតានាថាខាត់ឲ្យកាត់ភ្លាមសព្រាមណា1 2 3 4 5 6អូយ2 4 6ទី7ណារាជនីខាត់ស្បែកសតានាជួយខាត់ភ្លាមសព្រាម125ឲ្យបងប្អូនមួយ1បាទទី8តោះមើលទី8ទី8ឡេមេជីកជាបាបញ្ហាស្បែកមុខគ្រប់ភេទបដោះសាច់មុខឲ្យពេញឡើងវិញណាសម្រាប់អ្នកខ្មោលអ្នកប្រហោសម្រាប់អ្នកជួមសម្រាប់អ្នកជ្រួយសម្រាប់អ្នកអាចរុយណាសម្រាប់អ្នកមុខខ្មៅខ្លាំងមុខមុនគ្រប់ភេទដកមុនអកមុនចេញព្រោះកាយនេះមួយណាទី8បងមួយទៀត1ទី8ទី9ទី9ប្រេងបលៃសាច់ស្អាតប្រេងបលៃសាច់ចាំប្រេងបលៃរំលាយខាញ់ក្បាលពោះណាទី9មកដល់25ឡានឲ្យបងមួយទៀតទី9ណងណាទី10អស់ហើយណាអស់ហើយ10ឯងអូខេទី10សាប៊ូអូលីវណាសាប៊ូអូលីវជាបញ្ហាមុខគ្រប់ភេទណាកំចាត់បញ្ហាខ្លាញ់កំចាត់បញ្ហាមុនខ្នងរមាស់ខ្នងបញ្ហាខ្លាញ់ខ្លួនបញ្ហាមុនរលពូកាយលេខ1ណាមកដុំ10ដុល្លារឲ្យបងមួយទៀតមួយទៀតអូខេអញ្ចឹងទាំងអស់នេះចំនួន10មុខណា10មុខលក់តែ125ទេបងចា10មុខតែ125បងប្អូនណាចា10មុខតែ125ទេគឺទៅតម្លៃ1 12ដុល្លារ5កាក់ណាចា1តម្លៃតែ12ដុល្លារ5កាក់ទេណាព្រៃបលៃសេះស្អាតចាំណាហួអញកុំកែអញភ័យណាឆ្លងកែអញប្រាប់ហើយចោលឆោតទូរស័ព្ទភ័យតែអញកែភ័យមិនជ្រុកអូហូយតើវិសពៅលូនខ្ញុំញ៉ាំខូស៊ីអមូកប៉ុកមកឈឺឆ្អឹងខ្នងហើយឈប់កកខ្យល់ដែរអរគុណបងណាវីកម្លាំងកាន់ទៅទីអរគុណបងណាវីសពៅលូនអរគុណបងសំឡាញ់តោះឥឡូវបងមើលឈុត125សេពេចពីមុខខ្ញុំមិនដឹងថាសរសៃរបស់ចាស់ល្អជាងទេឬតែគេនិយាយពេលបានប្រាខ្លួនឯងបាននិយាយមិនចេញទេអរគុណសេពេចកាន់មួយទៀត
អរគុណសិពេជ្រអូហូសិពេជ្រគាត់និយាយថាអញ្ចេះពីមុនឡើយខ្ញុំមិនដាច់ដឹងថាសារ៉ៃគូស៊ីចាស់ល្អយ៉ាងទេលឺតែគេនិយាយដល់ពេលបានប្រាប់មិនដឹងអូនិយាយលេងចេញបណ្ដោយហ្នឹងល្អល្អសរសេរសរសេរវិញគាត់និយាយលេងចេញហ៎អរគុណសំណាក់គេតោះមើលឈុត$125បងសំណាញ់ណាតម្លៃគ្រប់មុខចុះដល់សល់តែ $12.5 ណាណាប្រេងបន្លៃសាច់ស្អាតប្រេងបន្លៃសាច់ចាំប្រេងបន្លៃរំលែងខាញ់ក្បាលពោះប្រេងបន្លៃជាបានសង្វា$125ចុះដល់សល់$12.5ណាង1កាន់លេទឹកអប់លេងចឹងស្បែកអសកាន់តលៀបកាន់អស $150ចុះដល់សល់$12.5ឲ្យមួយទៀតមួយទៀតអរគុណបងឈុនអេសខ្ញុំប្រាប់ឲ្យសរាយល្អមែនអរគុណមកសំឡាញ់លេមេជីកលេជាបាបញ្ហាជាប់អីរុយមុនក្ហមណាមុនអរគ្រប់ប្រភេទដកតមុនអមូនមុនការស្បោណាស់ជ្រួយបណ្ដោះសាច់មុខមុខខ្មោលមុខប្រហោងពូកាយលីមួយមុខអលៀបទៅគឺមុខសស្គូសលោងស្អាតតែម្ដងណា$150ចុះដល់សល់$12.5មួយទៀតទី3 2ទី3ទី4ទី4រាជនីស្បៃសខាត់ស្បៃសមិនសមិនយកលុយធានាជូនស្បៃសស្បៃស្អាតបាត់សង្វាបាត់ស្នាម$125ចុះដល់សល់$12.5ឲ្យមួយទៀតមួយទៀតទី4ទី4ទី5ទី5ផេថោសុដីផេថោទី5ទី5ហ្វមការកឡាប់ដោះមួយអសបាត់ស្នាមណាបាត់ស្នាមមុនបាត់មុនខាត់ស្បែកបាត់សង្វាបាត់សង្វាណា$120ចុះដល់សល់$12.5កាក់ឲ្យមួយទៀតទី5ទី5សាប់ប្លែកអូបាត់យូរម្លេះបើសាប់ប្លែកទី5 6ទី6 10ក្រែមនេះទី6ហ៎ម៉ែអូបែរអូននេះទី10ក្រែមតាអាច្រឡំយកចង់ទី6ហ៎ទី6សេរ៉ូមសាច់ចាំណងសេរ៉ូមខូឡាជែនសេរ៉ូមខូឡាជែនម៉ាឡាម៉ាឡាសម្ាក់សិនអូនផ្អាមអាទឹកសិនចាំបាត់ម្ដងទៀតណងណាសេរ៉ូមសាច់ចាំសេរ៉ូមខូឡាជែនណាលាបឲ្យស្បែកពួកបងប្អូនស្អាតក្មេងជាវែងងាយចាស់ត្រាជាសេរ៉ូមសាច់ចាំជាប្រចាំអត់ចាស់ហេអត់ចាស់ហេអត់ជ្រួញហេអត់ជ្រួញហេមុខអលងមុខតឹងល្អណាស់មុខអលងមុខតឹងល្អបដោះសាច់មុខសាហាវបដោះសាច់មុខសាហាវម៉ាដោះ$80ចុះដល់សល់$12.5កែឲ្យមួយទៀតឲ្យមួយទៀតទី7ទី7អានទី7ទី1នេះ2 8 9 8ទី7ហើយទី7ក្រែមអកនិកក្រែមធម្មជាតិក្រែមជាបាបបោមាត់លាបពេលយកហើយគេណាល្អមែនតើ$130ចុះដល់សល់$12.5កែ1ទី8ម៉ាសរ៉ាជាបាជ្រួយស្នប់ចិត្តម៉ាសរ៉ាជាបាជ្រួយបាត់ភ្លាមសោះភ្លាមបាត់ជាប្រចាំបំបត្តិជ្រួយបាត់15ថ្ងៃទៅ30ថ្ងៃជាប់គ្នាគឺព្យាបាលជួយពូកែមែនតើតាំងស្វ័យមុខបាត់ជួយមកចា$140ចុះដល់សល់$12.5កាក់ឲ្យមួយទៀត1ទី9ទី9លែប្រឹកការពីកម្ដៅថ្ងៃលែប្រឹកការពីកម្ដៅថ្ងៃណាលែលៀបកម្ដៅឡាអីរួយថ្ងៃអនាគតណែហើយចំនួនម្សៅសំណប់ចំនួនម្សៅផាត់$130ចុះដល់សល់$12.5កាក់ឲ្យមួយទៀតទី9ទី10សាប៊ូលីវណាទី10សាប៊ូលីវណាប្រឡាឡើងទៅ$12.5កាក់ចាមកអូសេរ៉ូរ៉ៃតែលើប៉ុមេឆានឹងបើខ្ញុំមកប្រាប់រដ្ឋផលនឹងល្អណាស់បងសួនសួនចង់បានឈុតចង់បានឈុត125មែនចាជូនបងតាសនាបងសួនសួនឈុតនេះនៅសល់តែ125ឡាយបងអូយល្អខ្លាំងណាស់តម្លៃពេញ300ជាងមុនកាប់ប្រើលេមិនជីកត្រូវប៉ុមេអូនឯងលៀបមកចេញមកអស់ហ្មងចាអូនឯងកុំល្អអូយចេញមុនច្រើនម៉េះអូនឯងចេញមុនកាប់ឲ្យប៉ុមេចាចិត្តចេញមុនកាប់ឲ្យប៉ុមេណាផេតថើបងអូនស្អាតមែនលើអរគុណផេតថើអរគុណសំណប់ចាត់សាប់លេខមកវិញហើយសំណប់ចាត់សែចែផងតោះអញ្ចឹងបងប្អូនឃើញឥឡូវខ្ញុំអាចសេងមូលលើកឈុត125ជុំម្ដងទៀតតាមបងអូនបងហូបបានតែមួយកំប៉ុងទេ
បងអានឈឺខ្នងបានច្រើនណាស់គេសុំទិញចៃគេសាអរគុណបងរ៉េធីដូណាយើងសួរបងសំឡាញ់បងរ៉េធីដូណាអរគុណបងសំឡាញ់ចាលេតាមកកំប៉ុងបានឃើញផលហើយអូនីតាគេឲ្យ feedback គេខ្លាចគេបិទឈុត125ទៅអត់ប្រផាយូលីនអរប្រាណណាស់សំណប់ចាស់ទៅណាអត់ទុំកៃម៉ាតានីតាឲ្យសៃមូលើកឈុត125មើលម្ដងតិចចាបងចាំមើលបងណាខ្ញុំប្រាឲ្យសរាយល្អម៉ែអរគុណសំណប់ចាស់ម៉ាឡាអូនផ្អាមអាទិត្យសិនបើមានតាតាសំណប់ចាស់ប្រផាយូលីនអរប្រាណណាស់ផលិតផលយូលីនអរប្រាណណាស់សំណប់ចាស់តាឥឡូវលើកឈុត125ជួយបងប្អូនមើលម្ដងទៀតណាឈុត125ចូលស្តុកបងប្អូនណាតែចូលបានតែបន្តិចទេចាំជួយបងណាឈុត125ចូលស្តុកបានតែបន្តិចទេណាបងប្អូនណាលក់បានតែផ្លែទេសៃពេជ្រប្រើអស់ពីកំប៉ុងចាអស់ក៏សម្រាប់ចាឈុត125មានខ្លះតោះតាណាប់ចាតខ្ញុំថតកុនអញ្ចឹងគួរតែប្រើលេការពេលថ្ងៃចាផេតថើសម្រាប់ចាតហ្នឹងហើយផុសស្អាតអូមែនទេបណៃគេរសាថាសីមូស្អាតអុយអូហើយតែធ្វើបាយបាយលើកឃើញតោះតែហូតឥឡូវខ្ញុំសូមលើកឈុត125ជួយបងប្អូនមើលម្ដងទេព្រោះឲ្យលក់ជួយបងប្អូនរយៈពេលខ្លីព្រោះឲ្យអត់ស្តុកឯងតោះចាមើលណា125ដុល្លារគឺបានចំនួន10មុខណាឥឡូវខ្ញុំឲ្យសីមូបោកលុយជួយបងប្អូនណាថ្លៃវាពេញប៉ុន្មានណាកាន់បោកក្រែមអង្គនេះក្រែមធម្មជាតិមកដើម30ដុល្លារចុះដល់12ដុល្លារ5កាក់30ដុល្លារ1ម៉ាក់មកដើម30ដុល្លារបង1ហ្វូមកាក្លាប់មក10 20ដុល្លារបង1 1លេទឹកអប់លាស្បៃសកាន់តែលាបកាន់តែសមមកដល់50ដុល្លារបងប្អូន1 1 100ណារីជនីស្បៃសមកឈុត25ដុល្លារបង1 1ប៊ីប៊ីគ្រីមការពារដល់ថ្ងៃមកដល់30ដុល្លារបង1 1ម៉ាសារ៉ាជាបាជ្រួញមកប្រអប់40ដុល្លារបងប្អូន1 1ប្រេងបល័យសាច់ចាមរំលែងខ្លាញ់ពោះបាត់សង្វាមកដល់25ដុល្លារបង1 1សេរ៉ូមសាច់ចាម180ដុល្លារបង1 1ឡេម៉ាជីក150ដុល្លារបង1 1សបៃ4 5 6 7 8 9សបោលីមកដុំ10ដុល្លារបង1ណងសរុបលុយ360ដុល្លារចាសរុបលុយ360ដុល្លារលក់ជូនបងប្អូនតាម125ឯងផលិតផលបងអូនល្អខ្លាំងអរគុណរតនាបញ្ចុះតម្លៃជូន235ណាបញ្ចុះតម្លៃជូន235ដុល្លារស្រ័យក៏ល្អដែរអូនធូរពីជំងឺលាកកាពះអរគុណនីតាអរគុណណាប់ចាតអរគុណស្នាប់ចាតប្រាទាំងគូស៊ីប្រាទាំងយូលីនស្នាប់ចាតតាមបងខ្ញុំកងខ្ចីញ៉ាំបានអត់ខ្ញុំរៀងជិះប៉ាកែស្នាប់ចិត្តប៉ាកែស្នាប់ចិត្តភាក់ផាឡាបងភាក់ផាឡាខ្ញុំប្រាសរាយគូស៊ីឲ្យល្អណាស់បងឬដងបាក់ខ្ញុំបានជិះឲ្យអរគុណណាស់បងខ្ញុំទៅតែប្រាលើកដបងទេខ្ញុំជឿជាក់ខ្លាំងណាស់បងអរគុណបងសំឡាញ់អរគុណណាស់ខ្ញុំជឿពីជំងឺអរគុណបងភាក់ផាឡាក៏ស្នាប់ចិត្តចាអលីហួងសំណាងម៉ែខ្ញុំលេបអស់បួរកំប៉ុងបាត់ឈឺជើងហើយអរគុណលីហុងអរគុណសំណាងលីហុងអរគុណសំណប់ចាស់អរគុណសំណប់ចាស់អរគុណអូលីអរគុណវិសាកូនប៉ាម៉ាក់ចាអរគុណសំណប់ចាស់ចាចាឥឡូវនេះខ្ញុំអត់តប្រម៉ូសិនគូស៊ីបងប្អូនណាចាខ្ញុំអត់តប្រម៉ូសិនគូស៊ីទេខ្ញុំសូមប្រម៉ូសិនឈុតយូលីនបងប្អូនមើលណាតម្លៃពេញហ្មងមិញ
360ដុល្លារចុះនៅសមហ្មងចុះនៅសម125មានថាចុះតម្លៃ235ចាណាតម្លៃពេញ360ដុល្លារមកណានេះចាតម្លៃពេញ360ដុល្លារសួរថាសាអូសំណាប់ចិត្តបងជាណាសំណាប់ចិត្តខំមិនច្រើនពេកណាថ្លៃ3ទូរស័ព្ទបានណាប់ចិត្តតម្លៃពេញ360ដុល្លារលក់ជូនបងប្អូនតែ125ដុល្លារមកណាឆ្លាញ់បងសាអូនិងបងសាមូណាអត់មានហ្នឹងឆ្លាញ់បងសាអូណាអរគុណសុខាថែមសាមូទៀតទៅថៃអរគុណសុខាដាក់បងសាអូនឡាយពីអ្នកសាបងសាអូនដាក់សាមូទៀតទៅថៃសុខាអូនឯងឃើញអត់ច្រឹកវាអញ្ចឹងអូនណាអញ្ចឹងឈុតយូលីនប្រេនយូលីនគ្រប់មុខទាំងអស់ឈុតមុខឈុតខ្លួនឈុតសង្វាឈុតស្បែកស្អាតឈុតជួមឈុតអាចរុយឈុតមិនដោះស្បែកមុខឈុតរំលែងខ្លាញ់ក្បាលពោះឈុតបំបត្តិសង្វាតម្លៃពេញ360ដុល្លារណាហើយតម្លៃពេញ360ដុល្លារលក់ជូនបងប្អូនតែ125ដុល្លារតែប៉ុណ្ណោះចាគឺបញ្ចុះតម្លៃជូន235 feedback នោះច្រើនឃើញបងប្អូនតម្លៃពេញ360លក់ជូនបងប្អូនតែ125ដុល្លារបងសំណាញ់ណាអូយអរគុណអូនចំពោះការចំណាយពេលវេលាសេវ៉ែឡើងវែងយ៉ាងនេះបើមាសឃើញតោះអាតាខូខូបងខ្ញុំដោះសាច់ចំោះទៅកាត់នៅប្រទេសថៃតែបាយជាផ្ដាសាយរហូតបងខ្ញុំដោះសាច់ចំោះទៅកាត់នៅប្រទេសថៃតែបាយជាផ្ដាសាយរហូតហើយគាត់ទៅថៃម្ដងទៀតប៉ែថៃប្រាប់ថាឲ្យពាក់ម៉ាស់កុំឲ្យប៉ះដីប៉ះដីនឹងកើតទៅជាមហារីកតាឥឡូវគាត់ហូបសារាយគូស៊ីបានជា 100% ហើយគាត់ទិញម្ដងម្ដង6កំប៉ុងគាត់ខ្លាចដែរស្ទុកអរគុណអរគុណបងយេយេយេហើយសេកនឹងត្រូវហើយនឹង feedback នេះវាអត់នឹងអត់ចានហេយេហើយសេកទៀតហេហេហេបើវាយមិនអត់ទេគេជេរហើយអូមែនបងប្អូននឹងឡានគាត់ជេរហើយគាត់ថាថ្លង់ណាស់គេរំភើបពេកអូខេបងប្អូនណាស្ដាប់ feedback ម្ដងទៀតសំណាប់ចិត្តណាខ្ញុំឡាយទូរស័ព្ទ3អាតាខូគាត់ថាខ្ញុំដោះសាច់ចំោះទៅកាត់នៅប្រទេសបងអូបងខ្ញុំបងខ្ញុំទៅដោះសាច់ចំោះទៅកាត់នៅប្រទេសថៃតែបាយជាផ្ដាសាយរហូតទៅថៃម្ដងទៀតប៉ែថៃប្រាប់ថាឲ្យពាក់ម៉ាស់រហូតកុំឲ្យដោះចេញកុំឲ្យប៉ះដីវាអាចនឹងកើតទៅជាមហារីកបានតែឥឡូវនេះគាត់ហូបសារាយគូស៊ីជា 100% ហើយគាត់ទិញម្ដងម្ដង6កំប៉ុងពួកអីខ្លាចដាច់ស្តុកអរគុណណាអាតាខូខូអរគុណណាស់ចាអរគុណបងសំឡាញ់អផ្ដាំអរគុណបងណៃផងណាផ្ដាំអរគុណបងបងណៃដែលជឿជាក់លើសារាយសម្បត្តិគូស៊ីណាអរគុណមែនតែនមិនអរគុណចាយទេចាអរគុណវិញណាបងប្អូនណាពេលដែលបងប្អូនលេបគូស៊ីជាមិនអរគុណខ្ញុំទេខ្ញុំសូមអរគុណបងប្អូនវិញណាខ្ញុំអរគុណបងប្អូនវិញដែលបងប្អូនជឿជាក់ខ្ញុំណាមូលហេតុអីពួកឯងខ្ញុំអរគុណដែលខ្ញុំនិយាយមកឯងជឿខ្ញុំពួកឯងខ្ញុំមានប៉ុណ្ណាខ្ញុំនិយាយប៉ុណ្ណឹងខ្ញុំអាចជិះបលើសទេតែនៅតែមានអ្នកមិនជឿទៀតអញ្ចឹងបងបងប្អូនជឿខ្ញុំខ្ញុំអរគុណណាស់ណាខ្ញុំអរគុណណាស់ដែលបានជឿជាក់ខ្ញុំអរគុណបងស្រីយៈមូលស្អាតជាងមុនទៀតអស់និយាយអស់និយាយអត់ចេះចាញ់អូនអ្នកសុខជាក៏ថាសុំទោសបងស្រីមូលមិញមើលបងអត់ឃើញតែបងស្អាតខ្លាំងណាស់នេះមិនទេប្រហែលពីយៈពីអីមិញហ្នឹងជុំនិយាយណែសុកជាកថាសៃមូស្អាតអូយអរគុណសុកជាសៃអូនក៏ថាសៃមូស្អាតចាជិះបលឹះតាបលឹះអើអរគុណតាខោចាចាំបងប្អូនមកស្ដាប់ហើយស្រឡាញ់បងទាំងពីរណាអូយអរគុណ
សាប៊ូអូលីវខ្ញុំប្រើទៅមុខខ្ញុំបាត់មុនអកមុនចាបងភក្តផឡាញ់ទទួលស្គាល់ថាមានអ្នកមុនអកមុនដោះអូលីវបាត់ចាតែខ្ញុំអត់ធានាណាអត់ផ្សាយរុំទៅចាញ់ហាញ់ចែ10អ្នកមាន8អ្នកអញ្ចឹងណាចាបងភក្តផឡាសាប៊ូអូលីវខ្ញុំដោះទៅបាត់មុនអកមុនចាណាបងអរគុណមុខខ្ញុំពីមុនប្រើអីក៏អត់ត្រូវដែរបងសំឡាញ់អរគុណបងភក្តផឡាចាខេបងប្អូនគាត់ទិញគូស៊ីទៅលេតនឹងហើយថែម brand យូលីនឲ្យនឹងអញ្ចឹងគាត់ជាពីជំងឺហើយគាត់ដោះនេះបាត់មុនអកមុនទៀតរឿងអីមិនចំណាញ់ណាហើយចំណាញ់ចំណាញ់ចំណាញ់ដល់សារអីទិញគូស៊ីថែមយូលីននឹងទិញគូស៊ីថែមយូលីនទិញគូស៊ីជាពីជំងឺបានស្អាតទៀតម៉ាសេតម៉ាសេតណានៅសម្រាប់ធម្មជាតិជូនបងប្អូនម៉ាសេតបងភាក់ផលាផលាគាត់ថាខ្ញុំប្រើគូស៊ីជាពីបញ្ហារដូវបាត់ខ្ញុំប្រើអូលីវបាត់បញ្ហាមុនអមូនប្រើអីក៏ដែរបាត់ដែរតើលើបាត់ហើយណាចែខ្ញុំប្រើប្រផចែបានតែមួយអាទិត្យទេឃើញផ្លែច្រើនណាស់ស្អាតច្រើនណាស់អរគុណអភិសម្រាប់ចែគេស្លាញ់ឈុត125អត់ទេអត់ស្លាញ់ឈុត125អត់ប្រាប់ចែភ្លាមអត់អភិសស្លាញ់ឈុត125អត់មុខនឹងដល់ដល់ប្រើមេជីកមួយស្រុងទៅចាំហើយថតមួយអរគុណអភិសតោះអូខេអញ្ចឹងបងប្អូនមកស្ដាប់ feedback ស្រ័យគូស៊ីបងប្អូនណាជឿក៏ជឿអត់ក៏អត់អូខ្ញុំអត់ចេះបខំគេបងប្អូនអើយបាទខ្ញុំកំពុងញ៉ាំខូឡាជែនញ៉ាំអូកុងគៀមម៉ាំកុងគៀមម៉ាំកុងគៀមម៉ាំមករយៈទីមករយៈពេលទៀតក្រុមហ៊ុនចេញខូឡាជែនឲ្យណាមករយៈពេលទៀតក្រុមហ៊ុនចេញខូឡាជែនជូននេះសំណប់ចិត្តណានៅតែរត់ច្បាប់ទៀតនេះសំណប់ចិត្តប្រោះមូលឃ្យូម្លេះអមេប្រហើយណងឯណាចង់ទិញឆាចូភេសុខាចាដឹងទេអូនឯងហាក់គេប្រុសគេខឹងហើយលៀងលៀង single ចាដឹងហេប្រុសគេនឹងស្អីគេផងណាធ្វើខ្លួនចឹងនេះប្រុសនេះមកហើយចាដឹងឯណាហាក់គេប្រុសគេឡើងស្អីចាដឹងឯងអើយចាដឹងឯងโอเคលេលៀបឃ្លៀមករយៈពេលទៀតបានចេញសំណប់ចិត្តនឹងចាំច្បាប់ណាលេលៀបឃ្លៀមករយៈពេលទៀតបានចេញនឹងចាំច្បាប់ពីក្រសួងសុខាភិបាលសិទ្ធិសំណប់ចិត្តណាព្រោះអីផលិតផលសំណប់ធម្មជាតិគឺមានច្បាប់ពីក្រសួងសុខាភិបាលគ្រប់មុខចាតើតមានច្បាប់បានចេញមកហ្មងចាគេលក់បងណាចាជាកាពះម៉ាងពងមកអត់អត់ទៀងសំណប់ចិត្តសូមបីតែហ្វូមលៀងមុខក៏ល្អដែរកូនខ្ញុំលៀងទៅមុខស្អាតជាងមុនអូកូនមកអូយល្អណាស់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 មកសែតមកអូហូយគាត់មួយគាត់ថាសូមបីតែហ្វូមលាងមុខក៏ល្អដែរកូនខ្ញុំលាងទៅស្អាតជាងមុនអរគុណបងផល្លាឃើញទេបងប្អូនចាទិញគូស៊ីថែមយូលីនណងាជាពីជំងឺបានស្អាតណងាប៉ាខ្ញុំគាត់ហើមពោះប្រើត្រូវសុខជាត្រូវសំណាប់ចាត្រូវគេឡើងស្រីសោះហើយគេខ្ជូតទៀតណោះសុធារាម៉ាណងគេឡើងស្អីនេះគេឡើងស្អីថាគេប្រហថាគេប្រហហើយគ្រាន់តែគេមានកយទេអឺទៀតអូយគេមានតែគេស្អីគេស្អីសោះថាគេប្រហណងគេឡើងស្អីនេះមើលម្ដងទៀតនេះឃើញស្អីអត់បងប្អូនសម្លឹងឲ្យច្បាស់កុំបបិចភ្នែកណាបងប្អូនមើលស្អីអត់ស្អីអត់រោមភ្នែករោមភ្នែកងោកទៅងោកទៅចិញ្ចាមអិនធនូចិញ្ចាមអិនធនូសក់វែងអនឡាញសក់វែងអនឡាញឃើញអត់ឃើញអត់មុខឡាលោមមុខឡាលោមព្រេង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 
ដោះកុយដឹកអូយម៉ាហៅយោហៅអានេះហៅមកហៅគេប្រអប់ហ្មងគេឡើងស្អីនេះស្អីស្អីនៅស្អីស្អីអត់ស្អីស្អីនៅប៉ុណ្ណឹងបងប្អូនស្អីនៅមើលមកប្រុសច្បាស់ចេះច្បាស់ឲ្យថ្ងៃអញ្ចឹងបងប្អូនណាហ្នឹងហើយស្អីនៅបងប្អូនសួរតែស្អីនៅយល់ទេនេះប៉ុណ្ណឹងស្អីនៅប្រុសអីស្អីសោះហ្នឹងស្អាតជាងខ្ញុំទៀតអូយអូយអូនអូនអូយទៅព្រមណាស់ទៅព្រមណាស់អូនអូនឯងប៉ុន្តែញោមទីស្អីតែឡើយខ្ញុំមានមើលសិនគេលោកមាន feedback ពីអីបើមាន feedback ខ្ញុំអានចាហើយបើមានទេខ្ញុំសូមនិយាយដើមក្មូលស្អីមូថ្លាញ់ហិសាលបាត់ហិសាលយូអ่ะអមមើលមុខអាហើយណាមើលរៀងនឹងណាចាការនិទូចណាការនិទូចណាគេអត់ចូលជាទីពេអីគេស្រាក់ដើរទូចណាហើយគេដើរត្រេទៅត្រេមកហើយជើងគេបាត់ជើងគេចម្លែកខុសគេជួយចិត្តខ្ញុំជួយចិត្តឲ្យវាដើរយកជើងជ្រក់ទឹកឲ្យដើរលើក្តារទូចណាហើយពីទូចគេចូលចិត្តទាញរបស់គេទៅក្រោយវាពីទូចណាវាចិត្តទាញម្អូនវាទៅក្រោយហើយវាគៀបជាប់ហើយវាដើរស្បៀតស្បៀតហើយគេស្រីគេថាអូនស្រីហីហើយដងពីកម្ដៅហ្មងពីទូចមកអញ្ចឹងហ្មងមែនធំទេណាកំណើតមកអញ្ចឹងហ្មងពីទូចគេចូលចិត្តទាញមកគេទៅក្រោយហើយគេអឹបឲ្យជាប់ទៅគេចេញវីគេចេញរៀងមីវីហើយគេរំភើបណាស់ហើយបើថាវាងដូនម៉ែគេវិញណាបារាគេវិញណាម៉ែម៉ែគាត់ណាខ្ញុំជិតហៅម៉ែម៉ែម៉ែគាត់នៅផ្ទះដាក់វាងដូនណាលំអផ្ទះម្ល៉េះបានយូរមីខ្មូដោះចេញទាំងអស់គេធ្វើស៊ីឡុងនីគេណាធ្វើអីគេនេះលេងទុំទៀវទៀតគេជិះទុំទៀវគេជិះថាទុំទៀវបាត់ចម្រៀងទុំទៀវហើយគេជិះធ្វើស៊ីឡុងនីណាអាចជំនាន់ហ្នឹងរឿងយ៉ាងគួរបងប្អូនអើប្រពន្ធអីគេមីងរបស់យ៉ាងគួរធ្វើអីគេស៊ីឡុងនីហ្នឹងហ្នឹងគេស៊ីឡុងនីណាគេគេសម្ាយតែខ្លួនគេស៊ីឡុងនីហើយមិនមែនតែគេណាពួកជ្រូនមួយគេគេប្រមូលមកទាំងអស់ជិះចាំទាំងអស់ជ្រូនមួយគេដល់ទៅខ្ទើយទាំងអស់ទើយទាំងអស់ហ្មងម៉ែខ្ញុំគាត់ឈឺដៃជាមួយខែហើយហូបស្រាគូស៊ីបានប៉កែអូនប៉កែប៉កែស្នាប់ចិត្តកែណាស់ស្នាប់ចិត្តណាហើយរៀងអញ្ចឹងណាស្លាញ់រឿងស្រីតែបាយបាយវាថាគេបាយគេមិនញ៉ាំទេដាវីជីវសុបងដាវីកងជីវសុបងសម្លាញ់ជីវសុបងដាវីហើយបាយគេមិនញ៉ាំទេខ្មុំមិនដាក់ញ៉ាំបាយបងណាមើលអាហារមើលរៀងហ្នឹងណាតិចថាខ្មុំញ៉ាំបាយណាមើលរៀងអាហារនេះអត់ដាក់ញ៉ាំបាយទេចាមើលហើយបងណាណាណងមើលរៀងអាហារបងប្អូនមើលហើយមិនដាច់ញ៉ាំបាយទេណងណាមិនដាច់ញ៉ាំបាយទេគឺមានតែច្រាស់មើលហើយណាបាយវាថាច្រាស់ម្ដងណាតិចថាងើបខ្មោគេពីទុយគេហៅលវងគេអើយលវងណាញ៉ាំបាយហើយដួសបាយដាក់ចាក់ដាក់ឲ្យគេញ៉ាំហើយណាលើកអូនឡើងអូនងើករួចទេបាយវាច្រាស់តងើករួចណាហើយបាយគេអត់ញ៉ាំបាយអីគេញ៉ាំតែបាយជ្រូកណាមួយមួយហើយហើយបងប្រុសហើយបងប្រុសណែមួយបាយឡាបងប្រុសអីគេឡើងស្អីនេះហើយគេញ៉ាំតែបាយជ្រូកឯងណាហើយមុខហើយអាយពីមុនវិញគឺប្រុសសុតមកមើលឥឡូវវិញអើយអាលងកូនម៉ែអើគូកែលោកអូម៉ៃកំផៃឈ្មោះខ្ញុំសិនមើលបងប្អូនឈ្មោះសិនហើយពីទូស្រឡាញ់អីហាពីទូស្រឡាញ់អីស្រាកាប់
តំឡាក់ទៅនិយាយថាអាណិតមានណាក៏ព្យាការក៏ព្យាការខុសសំបីតែចាយក៏ព្យាការខុសដូចគ្នាដែរពីទួយបងចិត្តលេងជាកាប់លេងអីអញ្ចឹងណាហ្នឹងហើយទៅពេលស្រាប់ធំឡើងអត់ដឹងមិនបាយកណិតមកហើយគេស្នាកាប់ពីទួយដល់ពេលធំឡើងម៉ែវិញណាវាទៅយើងអស់ទៅវត្តយល់ហ្មងខ្ញុំក៏អត់យល់ដែរបងប្អូនខ្ញុំលែងជឿជាក់អ្វីនឹងឃើញនៅភ្នែកហើយណាំងអ្វីអ្វីជុំវិញខ្លួនខ្ញុំគឺបោកខ្ញុំទាំងអស់ខ្ញុំឃើញនៅភ្នែកគឺវាស្នាកាប់ខ្ញុំគិតថាវាប្រុសពេញតួតែចុងក្រោយមកទីអញ្ចឹងខ្ញុំលែងជឿអ្វីអ្វីទាំងអស់ជឿហើយតោះបងប្អូនសិនម្ដងមកមកសិនម្ដងជួបប៉ាវាបងប្អូនអើយប៉ាវាម្ដងម្ដងបងប្អូនអើយនេះស្គប់មុខហើយខ្ញុំអញ្ចឹងបងប្អូនណាអ្នកនៅក្បែរខ្ញុំខ្ញុំចុចចិត្តនិយាយត្រង់ចាមនុស្សខ្ញុំត្រង់បងប្អូនមានមានមិនខ្ញុំនិយាយអញ្ចឹងស្រីហើយឥឡូវគេលើកទឹកចិត្តអូយអរគុណច្រើននៅស្រីនឹងទៀតបងយ៉ាស្រីអូខ្ញុំចេញត្រង់ទៅហ៎តាណាតាណាងលឹមជីទៅពីបីអនឡាញទៅអូវាលួយហ៎ស្គាល់អត់នេះអ៊ំបាក់បាទម៉ែម៉ែជួយគាត់ទៅហើយគាត់វិញម៉ែអរេរេអវិញបាទថៃម៉ែជួយគាត់ទៅទីម៉ែហើយគាត់វិញបាទអត់អីអរេអរេគាត់វិញអរេអ៊ំម៉ែហើយគាត់វិញខ្ញុំដើរទៅណាអូស្រ័យគូស៊ីប៉ាកែណាអូនតែគូស៊ីប៉ាកែណាឥឡូវបងប្អូនអស់នៅអស់ចិត្តនៅអស់ចិត្តនៅបងប្អូនឥឡូវអស់ចិត្តឲ្យខ្ញុំឲ្យខ្ញុំប្រាប់ខ្មូនៅអស់នៅអស់ចិត្តណាអស់យើតុយមកឥឡូវខ្ញុំឈប់ប៉ាប់ហ្នឹងណាខ្ញុំឈប់ប៉ាប់មកតោអឹងប៉ាប់ស្អាតមកប៉ាប់មកតោចម្ដងហាយបងប្រុសណោះគេហាយបងប្រុសណោះទៅម៉ាក់ទៅមកណោះណោះគេថាហាយបងហាយបងប្រុសហ៎អូយគេថាហាយបងប្រុសបងផងនៅហ្នឹងឯងម៉ាក់សារ៉ាំងខ្ញុំលៀបលេមេជីកសេរ៉ូមសាច់ចាំអស់មួយខែបាត់មុនអស់រលីងស្បែកមុខឡើងទុនហើយធ្វើឲ្យមុខខ្ញុំហើយអត់មានធ្វើទុកអីទេខ្ញុំសប្បាយចិត្តណាស់អរគុណប្រផាយូលីនអរគុណម៉ាក់សារ៉ាតែដៃមួយអេតែដៃអីតែដៃតែដៃកូនតែដៃតែដៃមួយតែដៃតែដៃតែដៃកូនតែដៃអរគុណម៉ាក់សារ៉ាងអរគុណតែដៃកូនតែដៃមកកូនបានកុំនេះពេកតែតែដៃលឿនអរគុណអបអសាទរតែដៃមួយសិនមកឲ្យតែដៃបានម៉ាក់ម៉ាក់ឲ្យតែដៃតែអឺតែដៃហ៎ចាអើកាន់ខ្លួនខត់មួយតែតែតែកុំឡងទៅបាជ្រះកាកាន់ឈប់ឈប់ឈប់ថតមួយសិនអូខេមកទៀតទៅមកទៅមកម៉ាសារ៉ាងគាត់ថាខ្ញុំលៀបលេមេជីកនឹងសេរ៉ូមសាច់ចាំបានមួយខែហើយបាត់មុនអស់រលីងហើយស្បែកមុខឡើងទុនអត់ធ្វើទុកអីទេខ្ញុំសប្បាយចិត្តណាស់អរគុណប្រផាយូលីនអរគុណបងសារ៉ាងអរគុណមួយនេះបងទីអរគុណនេះបងយូលីនណាអូយអរគុណគេស្វាអរគុណក៏អរគុណសាធុកូនណូណូកូនណូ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 មើលណូណូសិនណូណូសិនណូណូសិនកូនចានេះចាស់ប្រេនយូលីនបងណាអរគុណបងសម្លាញ់ជាជែកបងណាបាយសារ៉ាងឈុត125អត់ម៉ាសារ៉ាងម៉ាសារ៉ាងសារ៉ាងឈុត125អត់ចាយាយមិនយាយអ៊ំអ៊ំមកសាឡាងសាឡាងឈុត125អត់ចាចែចាំមកឆ្នាំបាត់សង្វាចាំទីបងសម្លាញ់ញោមប្រម៉ូសិនឈុត125ជួយបងប្អូនម្ដងទៀតណាប្រម៉ូសិនឈុត125បងបានទាំងឈុតសង្វាបងបានទាំងឈុតរំលែកខ្លាញ់ពួរនឹងបងបានទាំងឈុតសាច់ចាំបងបានទាំងឈុតស្បៃសមិនតិចច្រើនណាបងបានទាំងឈុតបដោះសាច់មកការស្មៅដល់គ្នាខ្លួនឯងបងបានទាំងឈុតជាប់មកមកបាននឹងឈុតមុនការស្បូនមុនខ្ទុំមុនដបមុនធំធំមុនកប់មកបាននឹងឈុតជាបាជ្រួញ
ណាបងបាននឹងឈុតបំបត្តិក្រិនបងបាននឹងឈុតរមាស់ស្បែកបងបាននឹងឈុតបំបត្តិខ្លាញ់មុខបងបាននឹងឈុតកំចាត់បញ្ហាខ្លួនខ្លួនគឺបងបានមួយសែនណាទាំងអស់គឺ10មុខបងប្អូនណាតាក់មកវិញគឺលើកជួយបងប្អូនមើលតាទាំងអស់មានចំនួន10មុខបងសំណាញ់ណាចា10មុខបងណាតាអឺបាយអឺបងប្អូនអត់ឃើញណាអត់អីណាតាឈុតសង្វាធនីបាក់អត់ចេះអត់ធនីបងសំណាញ់ផលិតផលខ្ញុំតាំងពីលក់មកអត់ដែរធនីបងពួកអីធនីហ្នឹងគេប្រើទៅអត់ទៀងទាត់ហ្នឹងមករឿងយើងអញ្ចឹងអត់ធនីទេតែគ្រាន់ថាមានអ្នកបាត់ច្រើនបងនិយាយប៉ុណ្ណឹងបងណាចាមានអ្នកប្រើទៅបាត់ច្រើនបងហៅអីគេតាំងដាប់ចិត្តក្រោយទៅដឹងមានអ្នកប្រើបាត់ច្រើនបងសំណាញ់ណាតែអត់ហ៊ានធនីទេពួកអីបងម៉ាក់សារ៉ាងទិញឈុត103មុខហើយម៉ាក់សារ៉ាងខ្ញុំបច្ចាក់ជឿដំណឹងល្អមួយណាម៉ាក់សារ៉ាងណាឈុត100លេខមានទៀតណាចាម៉ាក់សារ៉ាងលឺអត់ឈុត100លេខមានទៀតណាម៉ាក់សារ៉ាងណាប្រាប់ដំណឹងល្អឈុត100លេខមានទៀតហើយអ្វីដែលពិសេសខ្ញុំទៅតែទិញប្រើលើកទី1ដំបូងឬដងបានខ្ញុំពិបាកណាស់ក៏សម្រាប់ចិនក៏សម្រាប់ចិត្តទិញសារ៉ាយគូស៊ីប្រើមិននឹកស្មានថារបស់ថែមច្រើនធ្វើឲ្យខ្ញុំជាច្រើនទៀតអរគុណបងភក្ផាណាចាអូហូបងសំឡាញ់អឺអរគុណបងផាឡាអរគុណបងសំឡាញ់ចាអញ្ចឹងបងប្អូនណាតោះតាបងបងសំឡាញ់មូលហេតុដែលខ្ញុំអត្តនីគឺអញ្ចឹងបងតែប្រើអត់ទៀងទាត់គឺវាធ្វើបានផលទេអញ្ចឹងអត្តនីបងសំឡាញ់ណាអត្តនីទេបងណាប៉ុន្តែគឺមានអ្នកប្រើច្រើនទេបងឈុតជាប់ហ្មងអូនពេកអូនឯងយក125ឡាម៉ាក់សារ៉ាងគេប្រាប់ប្របាត់ឈុតគេឈប់ចេញឈុត100អត់ទាន់ភ័យទេដល់ឈុត125ទៀតចាម៉ាក់សារ៉ាងតំណាងចាស់ចាស់សមាជិកដូចជាមានព្រោះទៅចូលស្តុកថ្ងៃស្អែកចូលស្តុកណាចាតែនៅក្រុមហ៊ុនមានបងសួរចាស់ថាអូយសេងហៀបអើយសំណាប់ចិត្តហើយខំមិនច្រើនពេកឈុត125គឺមានស្តុកវិញហើយថ្ងៃហ្នឹងក្រុមហ៊ុនមានស្តុកថ្ងៃស្អែកគឺចាប់ដើមបើកលក់ឲ្យដំណាងចាយចាយណាចាអញ្ចឹងឈុត125មានស្តុកហើយអានេះក៏ថាអ៊ូឈ្មោះឡើងឡងឈុត125មានឯខ្លះសំណាប់ចិត្តឲ្យសេមូលើកជួយបងប្អូនមើលតាសំណាប់ចិត្តមកបងប្អូនអាឡងប្រម៉ូសិនជួយបងប្អូនឈុត125អូអត់ច្រឡំអាឡងសេមូសេមូបង្ហាញឈុត125ជួយបងប្អូនមើលតាមានតាមានឈុតលេខគាត់ណាលេខទៅអាប់បងណាលេខទៅអាប់លេខចាំស្បាយយើងទៅខឹងកោដោទៅអាប់អញ្ចឹងបងណាតម្លៃទៅលៀបហើយដាក់ចូលវិញស្អីមិនខ្មោចអត់បងលុយអត់ដាក់ផ្អប់វិញចាំមិនខ្ជួរទៅណាបងស្អាតខ្លាំងស្អាតស្អាតជាមានបងណាផ្អប់ស្អាតទៅហើយលេខអាប់បងមិនមែនក្អូបក្អូបខ្លាំងមិនមែនក្អូបហ្មងហ៎យីមែនណាហើយលៀបហើយលៀបហើយគឺចូលស្បាយទៅបងសំណាងបងឯងចង់លៀបប្រហែលដងប្រហែល100ដងហើយបងអត់មានថាសិភីសិភូកក់ស្បាយគឺអត់ទេបងណាលៀបហើយគឺចូលស្បាយម៉ត់ហ្មងបងសំខាន់គឺក្លិនក្លិនក្អូបថាស្លាញ់យកមូលបងលុបបាត់ពីយកវិញចាញ់ឈ្មោះព្រោះសោះបងលងហ្នឹងអូអត់មានទេអូយបងបងក្លិនក្អូបហ្នឹងចេះក្លិនវាក្អូបវាមិនមែនក្លិនពីថាដុតខ្លាំងទេតែហាក់ទៅគឺប្រហើហ្មងមានអណាហាត់ថយយីមែនដូចញៀនចុះហាត់ទៀតណាអូយវាហើយសំខាន់ត្រជាក់លេទាំងអស់វាប្លេនេះខុសគេបងណាលៀបតែមានឲ្យបងស្អិតខ្លួនប្រទេបតាអីក៏អត់ទេលៀបភ្លាមក្អូបត្រជាក់លៀបទៅជាក់ស្បាយហ្មងនិយាយមែនក្អូបមែនតែហ្មងណាហើយសំខាន់ទៅជាក់ហ្មងនិយាយមែនណានេះពិសេសមូ
អ៊ីងលីសច្រើនមានបកាច់សំខាន់តិចមកលៀមមកលៀមលៀមភ្លាមតិចភ្លាមបងណាតិចជ្រាបចូលស្បែកយើងតិចដូចអូហូកូនម្ដាយពីមុនដៃកូនទូចណាឥឡូវដៃកូនធំជាងម្ដាយហើយបាទអ្នកគេដឹងហើយពីមុនកៅឡើងទូចពីមុនកូនកូនឡើងទូចលោកកូនចាន់ហ្មងពីមុនពីមុនមកកូនឡើងទូចឥឡូវកូនធំជាងម្ដាយដាក់ដៃមកកូននេះដៃកូនធំម្លេះវាប្រែប្រួតវាប្រែប្រួតតាមការស៊ីមនុស្សយើងតែងតែប្រែប្រួតតាមការស៊ីតាមការស៊ីតោះអញ្ចឹងឡើយទៅអបលៀបហើគឺចូលស្បែកអស់ហ្មងចាលៀបហើគឺស្ងួតចូលស្បែកអស់ហ្មងហើយតោះសំខាន់គឺត្រជាក់កាន់តែលៀបកាន់តែសហ្នឹងហើយណាកាន់តែលៀបកាន់តែសលេទឹកអប់ណាលេទឹកអប់កាន់តែលៀបកាន់តែសសំណប់ចិត្តណាបងជឿក៏ជឿបងអត់អត់ណាប្រម៉ូសិនឈុតខោស្មីតិចប្រេនយូលីនណាណាងតាប្រេនយូលីនគ្រប់មុខខ្ញុំលក់ជូនបងប្អូនចុះកន្លែងម៉ែថៅណាងណា360ដុល្លារណាងណាចុះជូនបងប្អូនដល់325ឯងណាងហើយណាមានគេសួរខ្ញុំថាស្រាយស្មគូស៊ីអរគុណមកផល្លាអរគុណមកសំឡាញ់តាខ្ញុំប្រាប់ពាក្យថាវាល្អណាស់ចាតោះប្រេនយូលីនចំនួន10មុខ10មុខប្រេនយូលីនចំនួន10មុខណាស់តម្លៃពេញ360ដុល្លារមែនហើយលក់ជូនបងប្អូនតែ125ទេបងណាចាលក់ជូនបងប្អូនតែ125ដុល្លារមកសំឡាញ់សេនិចចាំមើលសេនិចណា125មានឯខ្លះសៃមូនៅលើកជួបបងប្អូនមើលហៅវ៉ាងអាចច្រឡំសៃមូអូយសៃស្អាតសៃស្អាតលើកជួបបងប្អូនមើលអូខេអូហូយសៃស្អាតអូខេបងប្អូនមានឈុតលេទឹកអប់បងណាក៏ទុំឆែអូអូខេមកមានលេទឹកអប់បងណាលេទឹកអប់លៀបភ្លាមស្បែកយើងត្រជាក់ហើយក៏អប់ឈ្ងុយមែនតែនកន្លែង50ជួនបងមួយណាជួនមួយថែមរីជនីម៉ាស់ក៏ទុំឆែថែមម៉ាស់សារាយបងណាថែមម៉ាស់សារាយបាត់ភ្លាមសភ្លាមបាត់ជាប្រចាំជាបាត់បញ្ញាមុខជួយឲ្យបងមួយទៀតណាបងណាចាថែមនេះឈុត100ណាមានហ្វូមការកាឡាហ្វូមទីដុំមុខបាត់បញ្ញាមុនជាបាត់បញ្ញាមុខប្រហោងមុខខូចណាបាត់ចង់អាយរុយជូនបងមួយណាប្រេងបល័យរំលីខ្លាញ់ប្រេងបល័យសាច់ស្អាតអូយហ្នឹងប្រេងបល័យសាច់ស្អាតប្រេងបល័យខ្លាញ់ដាក់ចូលបងមួយទៀតណា4ក្រែមអកនិចក្រែមធម្មជាតិបងណាលៀបធ្វើតុនប្រវោមាត់ណាព្យាបាលបបោមាត់ជូនបងមួយណាមកនេះ1 2 5 5សេទីក្រែមការពារកម្ដៅថ្ងៃលៀបទៅជួយទប់ស្កាត់ការពារកម្ដៅឡើងចំអាចរុយទៅថ្ងៃអនាគតបងណាលៀបទៅជំនួសភាសាផាន់សាទៅបានជូនបងមួយ7ណាយ៉ាប៉ាប៉ាឡារាជនីខាត់ស្បែកខាត់ភ្លាមសភ្លាមខាត់ជាប្រចាំព្យាបាលបញ្ញាស្នាមសង្វាត្រៃ25ជូនបងមួយ1អឺសរុបសាច់ចាំព្យាបាលប្រហោងស្បើច្នៃវាជួយបន្តសាច់មុខប្រកាយលេខ1បងបន្តស្បែកមុខព្យាបាលភាពជ្រួញបងណាលៀបទៅមុខសលោនត្រៃ80ដាក់ចូលបង1ទី8ទី9លេមេជីកលេឯកទេបន្តសាច់មុខព្យាបាលបញ្ញាមុខខ្មោនមុខប្រហោងណាបាត់ជាប់មកអាចរួយបាត់សាច់ក្រហមមុខសខ្ចីទុនដលោមានសំណើមតម្លៃ50ជូនបង1ទី9ទី10សាប៊ូអូលីវដោះមុខបាត់បញ្ញាមុនខ្ទុំមុនកប់មុនរោដោះខ្លួនបាត់ក្លិនខ្លួនបាត់ក្លិនគ្រៀបជាបាបញ្ញាមុនក្នុងតម្លៃ10ដុល្លារជូនបង1ណា10ទី10អញ្ចឹងឈុតនេះ360ដុល្លារណា360ដុល្លារលក់ជូនបងប្អូនតាម125ឯងគិតទៅចុះតម្លៃជូន235ណាបងចំណាយលុយ125បងបាន10មុខបងស្អាតពីមុខដល់ចុងជើងណាបងស្អាតពីមុខដល់ចុងជើងអូយល្អខ្លាំងណាស់ល្អខ្លាំងណាស់ល្អខ្លាំងណាស់បងប្អូនល្អខ្លាំងណាស់ណាអញ្ចឹងឥឡូវបងណាស្តុកអ្នកមានច្រើនទេណាប់ចិត្តរੂរាន់ឡើង
360ដុល្លារលក់ជូនបងប្អូនតែ125ឯងចាណា360ដុល្លារតែ125ឯងអូចំណេញណាចំណេញមែនតែនណាចំណាយលុយម្ដងស្អាតរហូតចាប៉ាកែណាប៉ាកែមែនតែនជីឈុតដែរចំណេញជាងគេបងប្អូនណាមានឈុតណាចំណេញចឹងឯងហ្នឹងឯងចំណេញខ្លាំងមែនតែនណា360ចុះដល់125ណាតែចុះតម្លៃគឺមានតែប៉ុណ្្នឹងទេបងប្អូនកុំសំណងពោះថាចុះជាងទៀតទៅម្លេះមុខហើយព្រោះអីផលិតផលមានស្តង់ដារចាផលិតផលមាន GMP ចាផលិតផលមានច្បាប់ពីក្រសួងសុខាភិបាលចាផលិតផលមានលេខបញ្ជីការចាផលិតផលលក់ដល់ក្រុមហ៊ុនត្រឹមត្រូវបងពុនជូនរកចាអញ្ចឹងវាអស់តែប៉ុណ្្នឹងហើយចាផលិតផលបងប្អូនអូយអត់ទេគេបញ្ចុះថ្លៃជាងទៀតបងអត់មានណាតើរួយបងណាចាហ្នឹងហើយបងរមឆាងផឹកទៅធូរច្រើនកាលពីមុនផឹកមួយថ្ងៃ4គ្រាប់ដល់ពេលធ្វើទុកឈឺក្បាលបាន10ថ្ងៃគេអត់ថយពីក្រកវិញឥឡូវផឹកចូលកំប៉ុងទី2ឯងគ្រាន់តែសួរថាអូបងថ្ងៃហូបប៉ុណ្ណឹងបានធូរបានជាថ្ងៃហូបប៉ុណ្ណឹងបងណាមិនបាច់ស្លាវបងកុំឲ្យខាតណាចាបងអញ្ចឹងខ្ញុំបញ្ជាក់ជូនបងប្អូនណាឈុតក្រុមហ៊ុនសម្រាប់ធម្មជាតិគឺមានតែប៉ុណ្្នឹងឯងបងណាចាបើបងសំណងពោឲ្យធូរថ្លៃឲ្យថោកជាងនឹងទៀតទៅលេងមុខឯងចាបងណាតែខ្ញុំបញ្ជាក់ជូនណាប្រតិផលមានច្បាប់ពីក្រសួងសុខាភិបាលមាន GMP ណាមានការវិខ្ចប់ត្រឹមត្រូវមានចូលឡាបូតេគុណភាពអញ្ចឹងធូរថ្លៃអស់ប៉ុណ្្នឹងឯងណាអស់ប៉ុណ្្នឹងហ្មងអស់ទៅលេងមុខហ្មងណាចាបងទៅលេងមុខហើយបងថោកជាងគេអស់ប៉ុណ្្នឹងឯង10មុខ125ណាបងបងគាត់ថាថ្លៃប៉ុន្តែបងអាចគិតបានថាផលិតផលនេះគឺមានច្បាប់ចាណាធម្មតាទៀតបងមានផលប៉ះពាល់ហើយបងចាអញ្ចឹងវាចាំបានរបស់តែថោកគ្រឿងផ្សំគឺវាអន់តាមហ្នឹងបញ្ជាក់ជូនមកណាអញ្ចឹងបងប្អូនសំណងពោឲ្យធូរថ្លៃជាងហ្នឹងទៀតខ្ញុំទៅលេងមុខហើយ10មុខ125ដុល្លារវាថោកអស់ប៉ុណ្្នឹងមកសម្លាញ់ណាថោកអស់ប៉ុណ្្នឹងមកនិយាយមែនណា10មុខមកណា10មុខ125ដុល្លារបងបានទាំងឈុតមុខបងបានទាំងឈុតខ្លួនបងបានទាំងឈុតសង្វាឈុតជាបាជ្រួញឈុតជាបាជន់ឈុតជាបាមុនឈុតរំលាយខ្លាញ់ក្បាលពោះឈុតឲ្យរៀងស្លីមណាឈុតឲ្យសាច់ចាំឈុតស្បែកសឈុតបាត់ស្នាមឈុតបំបត្តិក្លិនខ្លួនឈុតបំបត្តិរមាស់បំបត្តិបញ្ហាសើស្បែកឈុតបំបត្តិមុខខ្លាញ់ឈុតរីមូមេកអាប់គ្រប់មុខទាំងអស់បងណាគ្រប់មុខទាំងអស់លក់តែ125ដុល្លារឯងបងចាធូរថ្លៃអត់ធូរខ្ញុំគិតថាធូរបងថោកខ្ញុំគិតថាធូរថ្លៃហ่ะបើបានគ្រប់មុខហើយមានច្បាប់ពីក្រសួងទៀតណាងាយមានលេខបញ្ជីការទៀតនងហើយមាន GMP ទៀតនងហើយមកសែតបងណាចាប់10មុខលក់តែ125ដុល្លារបងណានឹង10ឯងនេះខ្លះ10ឯង10មុខលក់តែ125ដុល្លារបងសម្លាញ់ណាបានទាំងអស់ឈុតមុខឈុតខ្លួនឈុតសង្វាឈុតខ្លួនឈុតសង្វាបានមកសែតណា10មុខតម្លៃតែ125ដុល្លារទេបងសម្លាញ់ណានេះប៉ុន្តែបើសិនជាបងថាអូខេឥឡូវខ្ញុំចង់បានឈុតបណ្ដោះសាច់មុខណាឈុតបណ្ដោះសាច់មុខតែលុយអាក្រប់គាត់និយាយអូនលុយបោះអាក្រប់ទេតែបងចង់បានជួយប្រសាច់មុខធូរថ្លៃលុយមិនតោះរាល់ដងណាពីមុខនេះណាហ្នឹងហើយរាល់ដងមកណារាល់ដងពីមុខនេះ60ត្រាណា60តែឥឡូវនេះបងថែមអូន5រៀលបងថែម5ដុល្លារមកនេះនេះ65អូលីវទៀតណាកាន់នេះបងថែម5ដុល្លារមកណា65ដុល្លារ65ដុល្លារបាន4មុខនេះឈុតព្យាបាលស្បែកមុខដែលខូចឈុតបណ្ដោះសាច់មុខឈុតជួនឈុតអាចរុយ
ឈុតក្រហមឈុតស្បៃមុខក្រហមចាឈុតស្បៃមុខក្រហមឈុតជួនឈុតអាចរុយឈុតបណ្ដោះសាច់មុខឈុតព្យាបាលមុខជ្រួញ4មុខនេះ65ឡាយបងណា4មុខនេះតែ65ឡាយបងណាមានសេរ៉ូមសាច់ចាំ1ឡេមេជីក1ម៉ាសរ៉ាយ1សាប៊ូលាងម្ដងចំណាន BMC ខ្ញុំទិញឡើងពេញផ្ទះហើយចាអូរោរឿងចាយមែនចំណានចំណានចង់រោរឿងចាយមែនគេបងប្អូនអតីតជនចង់រោរឿងខ្ញុំហើយដល់ពេលខ្ញុំប្រម៉ូសិនច្រើនពេកយោចំណានគាត់ថាទិញឡើងពេញផ្ទះហើយអតីតជនឡើងចង់រោរឿងខ្ញុំហើយដល់ពេលខ្ញុំប្រម៉ូសិនល្អល្អពេកយោអត់ទិញឡើងពេញផ្ទះហ៎អញ្ចឹងឈុត65ឡាឈុតស្បែកមុខណាឈុតជាបាជ្រួញឈុតបដោសាច់មុខឈុតស្បែកមុខស្អាតណាគឺមានឡេមេជីក1សេរ៉ូមសាច់ចាំ1សាប៊ូលាងម្ដងម៉ាសរ៉ាយ1តម្លៃតែ65ដុល្លារបង65ឡាបាន4មុខណាឥឡូវបងមើលឈុតសង្វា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 តោះខ្មៅលើកឈុតសង្វាដាក់ថាមកតាឈុតសង្វាមាន4មុខដូចគ្នាឈុតសង្វាមាន4មុខដូចគ្នាសំណប់ចាស់តាអឺភេងបល័យហ្វុងកាឡាលេទឹកអប់គ្រីជនីស្បាយស4មុខអាមូនេះវាលក់ខ្លួនវាទៅផ្លិចខ្លួនឯងបងប្អូនគួរជេរទេអីឡូវអញអូយវាឈ្មោះហ្នឹងទេហែងតែឃើញហាលងអត់ផ្លិចឈុតសង្វាមាន4មុខសំណាប់ចាស់មេខ្លះខ្មោហ្នឹងមានលេទឹកអប់បងណាលេទឹកអប់ជូនបង1រាជនីខាត់ស្បែកជូនបង1ហ្វូមតាហ្វូមផ្កាកាឡាប់ជូនបង1ភេងបល័យមនុស្សខ្លាញ់ភេងដៃស្អាតឲ្យបង1 4មុខអានេះគឺឈុតសង្វាបងប្អូនណាឈុតសង្វាតម្លៃតម្លៃបានទៅ65ឡាបង65ឡាបងប្អូនចាអូត្រូវហើយពេញ100ជាងណាតម្លៃ65ឡាបងសម្លៃណាតម្លៃ65ឡាណាមាននេះលេខទាំង1 1រាជនីស្បៃស1 1ហ្វុងកាឡា1 1សាប៊ូលាងម្ដងម្ដងតម្លៃ65ឡាតម្លៃ65ឡាខ្ញុំនឹងចេញវីដេអូរបៀបប្រើជូនបងប្អូនណាចាចាដាយ៉ាកូសំណាប់ចាក់សួរម្ដងទៀតណាអញ្ចឹងឈុតសង្វាតម្លៃ65ឡាមកសម្លៃឥឡូវមកមើលឈុតមុខអូហូឈុតព្យាបាលជ្រួញឈុតព្យាបាលជ្រួញឈុតកំចាត់ខ្លាញ់មុខណាំងឈុតរីមូវមេអាប់ណាំងឈុតកំចាត់កំចាត់មុនរោលមុនរោលឈុតព្យាបាលមុនខ្នងមុនខ្នងឈុតព្យាបាលខ្លាំងខ្លួនខ្លាំងខ្លួនជាពិសេសឈុតមុខសឈុតមុខសតម្លៃ13ដុល្លារមានអីខ្លះតោះតម្លៃ13ឡាមានខ្លះតែនតែនតែននេះនេះបងកមោកមោតម្លៃ13ឡាមានខ្លះមានម៉ាសរ៉ាយ1 1មានសាប៊ូអូលីម្ដងម្ដងណាម៉ាសរ៉ាយ1អូលីម្ដងតម្លៃតែ13ឡាបងចានេះញ៉ាត់2មុខតម្លៃ13រៀលឯងគិតលុយខ្មែរមែនលុយខ្មែរ41 41តបយាគុននឹង31 53,300 53,300លើខ្មែរសុំតងបងប្អូនណាក្រុមហ៊ុនគេគិត41
ក្រុមហ៊ុនគិតខ្សែមួយណាចាឃើញបងប្អូនតម្លៃតែ 53,300 រៀលឯងណាបងប្អូនណាពីមុខនេះតម្លៃតែ 53,300 53,000 53,300 រៀលឯងបងប្អូនណាពីមុខនេះម៉ាស់សារាយព្យាបាលជួយបិទមុខសោះភ្លាមសាប៊ូអូលីជួយម្ដងពីមុខនេះតម្លៃតែ13ដុល្លារឯងណា310រៀលឯង310ដុល្លារបងសំឡាញ់ណា310រៀលឯងណាពីមុខ310រៀលបងសំឡាញ់អូហូធូថ្លៃមែនតើធូថ្លៃមែនតើបងសំឡាញ់តើមកមើលប្រម៉ូសិនសារាយខុសស៊ីលក់ប៉ុន្មានថ្ងៃលក់ពី10ថ្ងៃទៀតចាពីទៅ10ថ្ងៃទៀតទេបងណាចាខុសស៊ីចាប់ប្រម៉ូសិនហ្នឹងហើយខុសស៊ីលក់ជូនបងប្អូនតែ12ថ្ងៃតែប៉ុណ្ណោះនឹងហើយម៉ាស់មកប្រអប់5ផ្ទះសំណប់ចិត្តម៉ាស់មកប្រអប់5ផ្ទះសំណប់ចិត្តបិទភ្លាមសោះភ្លាមបិទឲ្យជាប់ជាប់គ្នា15ថ្ងៃទៅ30ថ្ងៃទៅនេះទៅបាត់ជ្រួយនឹងហើយណាម៉ាស់សារាយបងណាខ្ញុំទៅនេះជូនបិទឲ្យជាប់គ្នា15ថ្ងៃទៅ30ថ្ងៃបាត់ជ្រួយមកនឹងហើយតែមានរបៀបបិទបងណាមានរបៀបបិទសងសួរនាំអ្នកលក់ឲ្យច្បាស់ថាត្រូវបិទយ៉ាងម៉េចបិទយ៉ាងម៉េចបិទយ៉ាងម៉េចប្រម៉ូសិនចុងក្រោយគឺប្រម៉ូសិនខូស៊ីលក់ជូនបងប្អូនតែ12ថ្ងៃតែប៉ុណ្ណោះបងប្អូនណាលក់ជូនបងប្អូនតែ12ថ្ងៃទេណាបងប្អូនក៏សួរថាម៉ែអូនហើយម៉េចក៏មិនលក់ចុងខែអត់មានស្តុកទេបងអត់ស្តុកទេស្នប់ចិត្តហាមជេរអ្នកលក់អូលីវល្អសាហាវអស់ខ្លាំងខ្លួនលីងអូហយល្អម្ល៉េះបងប្អូនស្ដាប់ feedback ហ៎ហេស្ដាប់ feedback បងបងបងសុកជាគាត់ comment ថាអូលីវល្អសាហាវបាត់ក្លិនខ្លួនអស់លីងឃើញអត់អូហូយល្អណាស់បាត់ក្លិនខ្លួនសាហាវណាបងសំអាញ់នេះនេះស្ដាប់ feedback បងជាគាត់ comment អូលីវល្អសាហាវមែនបាត់ក្លិនខ្លួនអស់លីងមែននេះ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 អាទៅណងអូលីវល្អសាហាវបាត់ក្លិនខ្លួនអស់ហាលីងអរគុណបងសំឡាញ់ទៅដល់ពេលាទេណាគុណភាពល្អលើល្អញ៉ាំបងប្អូនណាបាត់ក្លិនខ្លួនសាហាវអូលីវហ្នឹងហ្នឹងណាចាមុនមុខខ្លាញ់ក៏បាត់មុនខ្លងក៏បាត់សែងកមរមាស់ក៏បាត់ហ្នឹងហើយមុនរក៏បាត់ហ្នឹងហើយបងប្អូនដែលមានចិនស័កនៅផ្ទះឆ្កែឆ្មាដែលមានឆ្កែដុសបាត់អីគេកែស៊ីកែស៊ីហ្នឹងហើយបាត់អូហើយអត្ថប្រយោជន៍សាហាវបងប្អូនណាចាសុកនីសាដាវីតឆាតស្នប់ចិត្តឆាតស្នប់ចិត្តចាយឆាតស្នប់ចិត្តឆាតជោភេកឆាតស្នប់ចិត្តចាយណាអញ្ចឹងអូលីវដងសាហាវល្អប្រាណាបងលាក់ស៊ីនហ្វូល្អប្រាអីគេស្នប់ចិត្តក្រាបចាភ្លាមអ្ហ៎ក្រាបភ្លាមអ្ហ៎ក្រាបចាភ្លាមអ្ហ៎ខ្ញុំបងប្អូនអូលីវល្អសាហាវរាជជនីម៉ាស់ម៉ាស់ស្រ័យល្អកប់ពីមុខបោកចូលគ្នាលក់តែ3ដុល្លារទេថ្លៃពេញ50ណងហើយ50ដុល្លារចុះដល់13ដុល្លារបងណងហើយមាននេះសាហាវសាហាវឥឡូវប្រម៉ូសិនសាហាវដូចគ្នាអីគេសារ៉ៃសមុទ្រឃូស៊ីឃូស៊ីក៏ប្រម៉ូសិនសាហាវដែរអត់ដែរមានចឹងណាទិញ2ថែម2មុខទិញឃូស៊ី2មុខថែមយូលីន2មុខថែមយូលីន2មុខណាឃូស៊ី2មុខពីមកពីកំប៉ុងពីកំប៉ុងនេះនេះឃូស៊ីពីកំប៉ុងចាខែមយូលីនពីមុខពីមុខណាអត់ដែរមានប្រម៉ូសិនហ្នឹងបងអត់មានប្រម៉ូសិនហ្នឹងឯណា
អត់ដែរមានប្រម៉ូសិននឹងសោះបងសំណាញ់មែនហើយជាលើកដំបូងជាលើកដំបូងក៏ជាលើកចុងក្រោយក៏ជាលើកចុងក្រោយណាអាហួសំណប់ចាត់តាតានេះបងប្អូនទិញសារាយសមុទ្រគូស៊ី2កំប៉ុង2កំប៉ុង76 ឡា 76 ឡាហូបបាន2ខែទៅ3ខែហូបបាន2ខែទៅ3ខែថែមថែមយូលីន2មុខយូលីន2មុខបាទថែមអីគេលាក់អូនឯងដោះសាប៊ូដោះខ្លួនមកចាអូលីវល្អណាស់លាក់ណោះនេះបងប្អូនមើលនេះនេះតោះជំនួយការបន្តតោះពីកំប៉ុង2កំប៉ុង76ឡាចាថែមប្រេងបន្លែសាច់ស្អាតអាមេរិកខ្លាញ់ជូនបងមួយនិងស្ដាច់សាប៊ូអូលីវជូនបងមួយទៀតចាអញ្ចឹងពីអូគូស៊ី2កំប៉ុងថែមយូលីន2មុខណាចាអត់ដែរមានទេប្រម៉ូសិនដំបងក៏ជាប្រម៉ូសិនចុងក្រោយទៀតដែរចាណាអត់ដែរមានប្រម៉ូសិនអញ្ចឹងបងប្អូនចាព្រោះថែមមក12មុខ2កំប៉ុងថែមយូលីន12មុខណាចាគឺថែមសាប៊ូលីម្ដងថែមប្រេងបន្លែសាច់ស្អាតមួយអត់ដែរមានប្រម៉ូសិនហ្នឹងឯងត្រូវហើយតែមានសោះហ្មងមិនដែរមានទេតែលក់តែ2ថ្ងៃបងប្អូនណាចាប្រម៉ូសិននេះលក់ជូនបងប្អូនតែ12ថ្ងៃគុំសង្ឃឹមថាលក់បានហើយហូតណាគុំសង្ឃឹមច្នៃខ្លួនឯងគេអត់ច្នៃច្រើនឯងគេខាតកុំចាំឲ្យប្រម៉ូសិនថែមច្រើនពេកខ្លាំងពេកគួរវាយបងប្អូនគួរវាយវាឯងវាភ្លេចខ្លួនឯណាអាហ្នឹងយើងនិយាយថាលឺហើយលឺហើយលឺហើយកុំគិតចង់មកប្រម៉ូសិនថែមច្រើនពេកតែដៃមួយសាធុសាគេសោយមកមិននេះក៏មកកុំគិតចង់មកប្រម៉ូសិនថែមច្រើនពេកចាគិតដល់ក្រុមមិនផងភឿនឹងអូយខ្ញុំសុំតោះខ្ញុំច្រឡំចេញធៀបប៉ិតបងប្អូនអូលីវខ្ញុំបាត់ខ្លាំងខ្លួនហើយអូអូយជុកជុកថតសិនថតបែកអូលីវសិនលើមកដូចមាន feedback មួយដែរហើយកុំតួនម៉ែណាណាមកមកអោបអោសាតោអោបសាតោមកភ្លេចត្រលើនីតានីតាសំណាប់ចាក់តោះអូលីវខ្ញុំបាត់ខ្លាំងខ្លួនហើយ remove make up ល្អណាស់អរគុណបងអើយឃើញអត់អូលីវល្អសាហាវចឹងយកមិញក្នុងអូយជុំមិញបាក់តែដៃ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 កូនតែដៃមួយមួយយេគូស្អីក៏មិនបានតែដៃព្រោះខូចម្លេះតាមើលមកមើលខាងលើមិញមាន feedback មួយដែរមិញហ៎មានទេអត់មានទេមែនទេមែនទេអត់ទេណាចំណាន BMC ខ្ញុំឆ្លាញ់សម្រាប់ធម្មជាតិណាស់ចាយស្រ ாய் ធ្វើឲ្យប៉ាខ្ញុំជាពីជំងឺច្រើនលើឈាមលើខ្លាញ់និយាយទៅជំងឺមនុស្សចាស់ហ្នឹងហ្មងហើយខ្ញុំក៏ជាពីជំងឺរលាកក្រពះដែរឥឡូវប្រើឈុតមុខទៀតអរគុណចំណានអរគុណចាយហេអូមកសែតហ្មងហ្នឹងគេទៅវិញលួនយកម៉ាស់បងហើយថតណាណីទៅចំណានទៅពេលច្រើនពេកចឹងទៅខ្ញុំចំណានឲ្យ feedback ច្រើននេះទុកមួយណាមួយណីនេះនាំហើយច្រើនពេកចំណាន BNC ក៏ថាខ្ញុំឆ្លាញ់សម្រាប់ធម្មជាតិណាស់ចាយសារាយសម្បត្តិគូស៊ីធ្វើឲ្យប៉ាខ្ញុំបានជាពីបញ្ហាលើជាខ្លាញ់លើឈាមនិយាយទៅជាពីជំងឺមនុស្សចាស់នឹងហ្មងហើយខ្ញុំក៏ជាពីជំងឺរលាកក្រពះដែរឥឡូវប្រើឈុតមុខទៀតចាយអរគុណចាយឃើញតើឃើញតើស្នប់ចិត្តស្នប់ចិត្តតើទេសិនតើទេសិនបែកទៀតសិនមានបែកទៀតអត់មានមើលសិនលាក់ស៊ីនហ្វូលប្រាហើយបាក់ខ្លាំងខ្លួនអស់ហ្មងបងអស់ខខអាកូនមកលីវអូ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 លីវខំតើអូលីវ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 ខំតើខំតើអូនណាកែម៉េចណោបាយកែណាកែណា
អូលាវម្ដងទៅ10រៀលតែហ្នឹងហើយបកាយស្លាប់តោះខូស៊ីខូស៊ីប្រម៉ូសិនប្រម៉ូសិនលើកដំបងក៏ជាលើកចុងក្រោយចាប់ថ្ងៃទី12ចាអរគុណអមីសេនស្នប់ចាស់ឆ្លៃនេះគ្នាប៉មីសេនិចសេនិចស្នប់ចាស់ឆាតឆាស្នប់ចាស់ទីទីបានគេតោះស្នប់ចាស់ចាយតោះតាបងណែលឿនលឿនបងលឿនលឿនចាយលឿនលឿនកំពះយូរឆ្នាំក៏បកាយដែរប៉ាបកាយខ្លាំងណាស់អូនឯណាបកាយមែនតើតោះតាម៉ូសិនថែមអីម៉ូសិនថែមស្នប់ចាស់ថែមច្រើនថែមច្រើនមែនតើថែមស្នប់ចាស់ស្អីថែមគេមែនចាំថែមគេច្រឡំសេនិចប្រេនប្រេមាយសាស្នប់ចាស់ឆាតទៅពេលស្នប់ចាស់ចាយឆាតទៅពេលប៉ាប្រឡំស្នប់ចាស់ឆាតទៅពេលស្នប់ចាស់តោះតោះម៉ាលីសសំម៉ាលីសសំម៉ាលីសស្នប់ចាស់អរគុណស្នប់ចាស់តោះណារិនអរគុណស្នប់ចាស់ឥឡូវនេះសូមបងប្អូនមើលប្រម៉ូសិនទាំងអស់គ្នាចាគូស៊ីគូស៊ីថែមជាលើកដំបូងហើយក៏ជាលើកចុងក្រោយដែរក៏ជាលើកចុងក្រោយដែរតាមិនដែរមានប្រម៉ូសិននឹងទេទេមិនដែរមានប្រម៉ូសិនទេព្រោះមិនសូវចំណាញ់ព្រោះមិនសូវចំណាញ់ត្រឹមតែភៀវណាគេថាប្រម៉ូសិនក៏មិនចំណេញច្រើនទេចង់មកប្រម៉ូសិនថែមច្រើនមែនគេថាតែគេណាស់លួអត់ទៀតអូយច្រឡំច្រឡំលើកបងប្អូនលើកលើកបងណាលើកឲ្យនេះលក្ខសិនពូក៏ថា10ដុល្លារប្រើដឹងតែល្អហ្មងមួយកាន់គូស៊ីអូកាន់អូលីវកាន់អូលីវអឺលក្ខសិនពូក៏ថា10ដុល្លារប្រើហើយគឺដឹងតែល្អណាមកចិត្តនិយាយត្រូវត្រូវអូនអូលីវម្ដងទៅ10ដុល្លារតែមកល្អអូយល្អខ្លាំងណាតាមបងអូនប្រម៉ូសិនថែមច្រើនច្រើនក៏ជាប្រម៉ូសិនថែមលើកចុងក្រោយដែរណាប់ចិត្តណាពីថ្ងៃហ្នឹងណាថ្ងៃហ៎អូខេតាតាបងប្អូនត្រៃសមត្ថកិច្ចបងណាលក់តែ12ថ្ងៃទេយើងបិទប្រម៉ូសិនណាប់ចិត្តណាយើងបើចាបងម៉ាស់ណាបងទិញទៅគេប្រាប់ពីវិធីប្រាស់ឲ្យតាណាប់ចិត្តតោះចាចោឆាចោភ័យណាប់ល្អប្រាណាបងអរគុណច្រើនអូនល្អប្រាឲ្យគេបើមីតោះលឺលឺបងណាឆាចោភ័យឆាចោភ័យចាអូលឺល្អមែនបើចាតោះស្រ័យសមត្ថកិច្ច2កំប៉ុង76ដុល្លារជួយនិមលជួយដោះស្រាយគ្រប់បញ្ហាទាំងអស់ណាប់ចិត្តណាជួយដោះស្រាយគ្រប់បញ្ហាទាំងអស់ហើមដៃហើមជើងពូកែដល់ស្នប់ចាស់បងហើមដៃហើមជើងឈឺដៃឈឺជើងបើត្រូវណៃថាល្អណាស់អូហ្នឹងហើយបងប្អូនមានបញ្ហាឬដងបានអូយល្អណាស់បងប្អូនមានបញ្ហាគិតទឹកអូព្យាបាលបកែដោះស្រាយបកែណាបងប្អូនមានបញ្ហាគិតខ្លាញ់អូជួយបកែណាបងប្អូនបងប្អូនមានបញ្ហាគិតឈាមអូយល្អណាស់បងប្អូនក្នុងការជួយបងប្អូនមានបញ្ហាពុលឡានអូដោះស្រាយបានបកែខ្លាំងលេខ1បងប្អូនមានបញ្ហាកកខ្យល់ញឹកញយអូយអានឹងក៏ជួយបកាយខ្លាំងដែរបងប្អូនបងប្អូនមានលឺជាស្គរអូអានឹងជួយក៏រត់តែបកាយបងប្អូនមានបញ្ហាខ្លាញ់រមេះដោអូយជួយដល់ស្រ័យល្អណាស់បងប្អូនលេខ1លេខ1ក្នុងការជួយបងប្អូនមានបញ្ហាជំងឺហើអូយល្អខ្លាំងណាស់ល្អខ្លាំងណាស់ក្នុងការជួយបងប្អូនមានបញ្ហាម្រេចកងកដាអូយអានឹងក៏ជួយបានដែរបងប្អូនបងប្អូនមានបញ្ហាពោះកអូអានឹងក៏ជួយដល់ស្រ័យបកាយដែរបងប្អូនមានបញ្ហាដោះសាច់ច្មោះអូយអានឹងក៏ជួយបកាយដែរបងប្អូនបងប្អូនមានបញ្ហាអាឡែស៊ីច្មោះអានឹងក៏ជួយរត់តែបកាយបងប្អូនមានរោគស្ត្រីអូយអានឹងល្អដែរក្នុងការជួយល្អទាំងអស់ហ្មងល្អទាំងអស់ណាប់ចិត្តអាលីសាអរគុណចាបងប្អូនមានបញ្ហាស្វាងភ្នែកអូអានឹងជួយបកាយដែរបងប្អូនអើយបកាយបកាយជួយបានណាបងប្អូនមានកន្ទុយថ្លែងភ្នែកដោះស្រាយបានល្អខាងណាបងប្អូនមានបញ្ហាអំបៅអំបែកអានឹងក៏រត់តែជួយបានបកាយបងប្អូនមានបញ្ហារោគស្ត្រីធ្លាក់សល់កម្រិតធ្ងន់អានឹងក៏ជួយបានបកាយខាងលេខ1បងប្អូនមានបញ្ហាគិតស្បូនអានឹងក៏ជួយដោះស្រាយបានបកាយចាបងប្អូនមានបញ្ហាឈឺកាពះជីវវិអូយល្អណាស់ជួយបានបកាយបងប្អូនល្អល្អល្អបងប្អូនមានមេរោគកាពះអូយជួយបានបងប្អូនល្អណាស់ក្នុងការដោះស្រាយបងប្អូនមានជាតិពុលក្នុងថ្លើមអូយជួយដោះស្រាយបកាយលេខ1
ម៉ាក់សៃកាហេងសំណាងបងខ្ញុំទៅតែប្រើគូស៊ីបាន4ថ្ងៃតែនៅតែឈឺឫដងអាអា4ថ្ងៃអូនថ្ងៃតែស្នប់ចិត្តចង់ឲ្យជាមិនបើអូនឃើញឃើញតែខ្លះគេ4 5ថ្ងៃបានធូរមិនទៀងទេអូនម៉ាក់សៃកាបងសៃអូនគិតមិនឥឡូវម្ដងផ្ទះខ្ញុំប្រើគូស៊ីច្រើនណាស់ព្រោះខ្ញុំជាព្រោះញ៉ាំជាគ្រប់គ្នាអូយអរគុណពូកែមែនបងប្រាដែរចាអរគុណទេម៉ាក់សៃកាអើយណាំណាស់ហេអូបើអស់ស្តុកអស់ស្តុកម៉ាក់សៃកាចែប្រាប់ដៃហើយណាណាំលក់ពី10ថ្ងៃនឹងមានស្តុកលក់ឲ្យគេអត់ផងមិនគំហិនទេអស់ស្តុកហើយមែនហើយម៉ាក់សៃកាណាណាសំខាន់បញ្ហារជួបគេបើអស់ស្តុកអស់ស្តុកគិតមិនទេគិតមិនទេហត់មួយសៃកាខ្ញុំតោះពូកែមែនបងប្រាហើយអរគុណសម្រាប់ចាស់ស្អីអូនអរគុណតោះអឺហេសនាហូបតាទៀតសម្រាប់ចាស់4ថ្ងៃអត់ទាន់ឃើញផលវាអត់ចម្លាយទេសម្រាប់ចាស់ណាអូបញ្ហាជាដើមគេជួយការទេបងអើយបញ្ហាជាដើមគេជួយមិនបានទេសរឿនហើយគូស៊ីល្អណាស់បងលខោនបាសាក៏ឲ្យ feedback ហែកុំខកអានេះលខោនបាសាចាអរគុណបងសម្លាញ់អរគុណបងសម្លាញ់ចាស់អរគុណបងអើយម៉ាក់សៃកាអើយសំណួរនេះនឹងតបតាមណាទេសំណួរអត់មានចំឡើយប្តីខ្ញុំរោគក្នុងកាពះទៅប៉ែតអត់ជាមេរោគក្នុងកាពះអស់មេរោគកាពះប្តីខ្ញុំមេរោគក្នុងកាពះទៅប៉ែតអត់ជាទេតែមកជាគូស៊ីវិញពូកែពិតពិតស្ងៀមថតលើគូស៊ីឡើងពូកែរីឈឺស្លាក់ឈឺស្លាក់អូជួយបកកែណាបកកែជើងអូដល់ស្រែបកកែលេខ1ប្រម៉ូសិនឯងប្រម៉ូសិន2កំប៉ុង76ថែមពេញបលេងមេខ្លាញ់1អូលាវម្ដុំថ្ងៃណាចប់ប្រម៉ូសិន2 10ថ្ងៃទៀតចប់ថ្ងៃប៉ុន្មានចប់ថ្ងៃទី23តែស្តុកអត់អស់មួយថ្ងៃ23ទៀតជេរទៀតបងប្អូនជេរខ្ញុំទៀតជេរទៀតបងប្អូនអរគុណបងអរគុណបងណាតោះអានបែកឡើងវិញអានបែកអីប្រម៉ូសិនទៅចាប់ម៉ោងឡើងហើយតោះចាំម៉ានទីទៀតទេតោះបងណាស្រ័យសមត្ថគូស៊ី2កំប៉ុងតម្លៃ76ដុល្លារអូយតែងស្អីមកមួយទៀតហ្នឹងមិញតែងទៅបងប្អូនប្រើស្រ័យគូស៊ីពិតជាល្អខ្លាំងណាខ្ញុំប្រើជាប្រចាំម៉ាក់គីមសាអើគុណបងកំឡាញ់អូយអូយតាក់ដៃណាយអូខេតោះប្រម៉ូសិនជួយបងប្អូនលឿនលឿនណាតោះអូខេបងតោះអូមកគុំទីកាមេរ៉ាមកទីជើងកាមេរ៉ាទៅគេដែរដៃអូយអូចាណាអរគុណកូនអរគុណចាតាកូនចេះឆៃអូយចាធុកទៀតចាសាធុកកូនចាតោះមកដឹងកូនណាតោះពីកំប៉ុងជា6បងណាស្រ័យគូស៊ីល្អណាស់អូនអរគុណច្រើនបងសម្លាញ់អរគុណអរគុណតោះព្រឹកនេះទីងអូនលើកបានសាដែរហើយបងចាអរគុណអូនល្អប្រើណាស់បងអរគុណតោះអូហូតោះអូយសាធុកអរគុណអរគុណតោះមកតោះស្រ័យសមត្ថគូស៊ី2កំប៉ុង76ដុល្លារបងណា2កំប៉ុង76ដុល្លារថែមប្រេងបលៃសាច់ស្អាតរំលីខ្លាញ់ជូនបងមួយថែមសាប៊ូអូលីវមកដុំ10ដុល្លារបងឲ្យបងទៅលើនឹងទៀតណាបងណាស្រឡាញ់ចែមូពេញបេះដូងអូយអរគុណយក2កំប៉ុងអុយមកថតមកអបងថៃសុបងថៃសុភ័ក្រចាប់80ខ្មែរលែងមានអ្នកចូលឲ្យអតិជនអ្នកនិយាយមកគាត់ខ្ញុំអត់និយាយទេបងណារវល់ទេបងរវល់បងឯងនិយាយចឹងក៏បានបងឯងមកនិយាយខាងនេះមកនិយាយភ័យស្រីអូនមកធំជិះមកនិយាយពីនោះបើមិនអតិជនខ្ញុំគាត់នឹងសួរនាំសុខទុក្ខខ្ញុំឯងបងណាចាព្រោះអីតំណាងចាយចាយខ្ញុំក៏មានពេទ្យច្រើនដែរបងណាបងបងមកចង់ដឹងហ៎បងថៃសុភ័ក្របងឯងនិយាយពីនោះណាបងក្រុមហ៊ុនសម្រាប់ធម្មជាតិ KOTD
ផ្លូវ271ផ្ទះ222បងជេងទៅណាបងថៃសុភ័ក្របងស្រឡាញ់ជំរាបសួរបងជាទីគោរពរបស់អូនអូយស្រឡាញ់បងឯងណាស់និយាយមែនបងឯងគួរស្រឡាញ់ណាស់បងក្រុមហ៊ុនសម្រាប់ធម្មជាតិ Call LTD ណាផ្លូវ271ផ្ទះ222អញ្ជើញបងទៅក្រុមហ៊ុនខ្ញុំឲ្យបានមួយអាទិត្យណាបងទៅក្រុមហ៊ុនខ្ញុំមួយអាទិត្យណាបងទៅដេស៊ីនៅនោះក៏បានដែរខ្ញុំហ្វ្រីបាយហ្វ្រីទឹកជូនមកទៀតណាទៅដេស៊ីនៅណាហើយទៅមើលថាមានអ្នកជាប្រមាណអ្នកទៅក្រុមហ៊ុនណាទៅបងទៅបងក៏និយាយពាក្យថាចាប់ពេលនៅស្រុកខ្មែរលែងមានអ្នកចូលអញ្ចឹងអតិជនខ្ញុំលឺជេរបងឯងងាប់ហើយជេរមែនណាណែមកខាងនេះមកបងឯងមកខាងផេសអូនេះក្រុមហ៊ុនធំហ៎មកផេក្រុមហ៊ុនធំបើអតិជនខ្ញុំមិនជេរបងឯងភ្នាល់បងបងគិតមិនគាត់និយាយអញ្ចឹងបងមិនជេរបងឯងភ្នាល់ហេមិនដើមដាមទេបងបើមិនទាន់ដឹងណាបើមិនទាន់ដឹងពីគុណភាពបងកំនាមណាសាកអារម្មណ៍បងឯងវិញបើងាយជាខ្ញុំថានិយាយចឹងខឹងអត់និយាយឲ្យគេបើគេស្រីឲ្យវិញណាកុំខឹងគេស្ដាប់ហ៎និយាយឲ្យគេបើគេនិយាយចឹងកុំខឹងគេសាកសួរតែខ្លួនឯងនិយាយគេប៉ះពាល់គេអីស្គាល់គេបានមកចំណិតនេះនៅហ៎ស្គាល់ខ្ញុំស្គាល់ផលិតផលខ្ញុំបានមកចំណិតនេះនៅបើមិនទាន់ស្គាល់ក៏និយាយគេបើគេខឹងគេចេះកុំខឹងគេមនុស្សខ្ញុំណាបើខ្ញុំមិនទាន់ដឹងរឿងឯងខ្ញុំនិយាយទេហើយខ្ញុំអត់ចូលចិត្តទៅប៉ះពាល់គេបងសំឡាញ់ណាហើយរឿងអ្នកនិយាយរឿងចឹងចឹងណាមិនខ្វល់ទេខ្ញុំអត់ចង់និយាយច្រើនទេអញ្ជើញបងទៅក្រុមហ៊ុនខ្ញុំណាអ្នកអតីតជនអ្នកចំណាន BNC នេះមកខាងនេះមកឃើញហើយមកខាងនេះមកមកខាងនេះមកមកផេសអូនស្វាធំជាឃើញនេះចំណាន BNCបាទគាត់មិនជឿឲ្យគាត់ទៅសួរដល់ក្រុមហ៊ុនដែរចាចាសំណប់ចាឥឡូវកំពុងឲ្យគាត់ទៅក្រុមហ៊ុនឯងណាចាបងថៃសុភ័ក្រសុំទោសបងណាខ្ញុំញ័រដៃព្រោះខ្ញុំខឹងព្រោះឯងមកជីវិតខ្ញុំរស់ស៊ីតាំងពីក្រុមតាំងពីបើកលក់ធម្មតារហូតដល់ពីក្រុមហ៊ុនធំណាមានច្បាប់មានត្រឹមត្រូវណាក្រសួងក៏ធ្វើស្គាល់ណាលក់ដល់ប៉ុណ្នេះខ្ញុំចេះលក់បោកគេបងកុំគិតថាខ្ញុំឡាយបោកគេណាបើខ្ញុំឡាយបោកគេខ្ញុំមានថ្ងៃហ្នឹងឯងណាបើខ្ញុំឡាយលក់បោកគេខ្ញុំមានថ្ងៃហ្នឹងឯងហើយនិយាយរឿងអ្នកជាបងកុំដើមដាមបងបងផ្សេងៗក៏ដូចគ្នាកុំដើមដាមបើមិនទាន់ដឹងច្បាស់កុំដើមដាមចាហើយត្រូវដឹងនៅលើលោកនេះសៃក៏អាចកើតមានដែរថាសៃក៏អាចកើតមានដែរបើសិនជាលក់បោកគេអត់មានថ្ងៃហ្នឹងគិតតែប៉ុណ្ណឹងគឺចប់បងប្អូនណាគិតតែប៉ុណ្ណឹងគឺចប់តែបងអត់ទាន់បានស្គាល់ខ្ញុំមកចុងកញ្ចក់ទេបងអត់ទាន់ស្គាល់ខ្ញុំទេណាបងប្អូនណាក់ខ្លះមួយចំនួនដែលដៀមដានមិនទាន់ស្គាល់ខ្ញុំមួយចុងកញ្ចក់ឯងខ្ញុំឃើញថាមិនក៏ត្រូវចាស់ហើយបងចាស់បងទៅក្រុមហ៊ុននឹងដឹងហ្នឹងបងណាបងសិក្សាពីជំងឺច្បាស់តិចទៅបងដឹងហើយបងទៅសិក្សាពីជំងឺមូលហេតុអីដែលឈឺហើយបងទៅសិក្សាពីគូសីច្បាស់បងយល់ហើយបងលែងដៀមដានខ្ញុំបងសំឡាញ់ណាអរគុណបងដែលបងយល់ខាងខ្ញុំវិញណាអរគុណបងថៃសុភ័ក្រដែលបងយល់ខាងខ្ញុំវិញណាតែពេលដែលបងទៅក្រុមហ៊ុនគាត់នឹងយល់ណែនាំបងហើយរវៃបានជាច្រើនមុខមែនបងណាចាអរគុណបងខៃសុភ័ក្រតែប្អូនក៏ចង់ប្រាប់បងថាសារាយសមត្ថគូស៊ីប្អូនបានជួយឲ្យមានអ្នកជំងឺជាច្រើនទេបងបងអាចតាមដានផេកសេអូសម្រាប់ធម្មជាតិឲ្យបានច្រើនជាងនឹងណាហើយបងអាចពិភាក្សានិយាយជាមួយអ្នកជំងឺបានដូចអ្នកជំងឺគាត់និយាយចឹងបើបងមិនជឿបងទៅដល់ក្រុមហ៊ុនសម្រាប់ធម្មជាតិគឺបងប្រកាសជាជឿវិញណាអរគុណបងខៃសុភ័ក្រអរគុណបងតោះប្រម៉ូសិនលក់តែ2ថ្ងៃបងណាប្រម៉ូសិនគូស៊ីលក់តែ12ថ្ងៃទេចាប់ថ្ងៃទី23ប៉ុន្តែបើសិនជាអស់ស្តុកគឺសូមបិទប្រម៉ូសិនមុនបងប្អូនអស់ស្តុកបិទប្រម៉ូសិនមុនអស្រីណែតសុកសវណ្ណែតអូអូនឯងស្គាល់ចាអូនឯងដឹងច្រឹកចាឯងតោះណាម៉ាអូខេតោះ
ឲ្យសៃមូលើកមោសិនជូនបងប្អូនចាបងប្អូននៅសារផាជា10 20នាទីឡើងចាប់អងម៉ាក់សិនិតអត់ឲ្យម៉ាក់សិនិតចាតែជូនអរគុណបងអរគុណតោះតាបងប្អូនអរគុណបងថៃសុភ័ក្រអរគុណបងអរគុណបងថៃសុភ័ក្រចាអរគុណបងថៃសុភ័ក្រអរគុណបងសំណាញ់តាតាគូស៊ី2កំប៉ុងតេងគូស៊ីថែមយូលីនបងប្អូនណាចាតេងគូស៊ី2កំប៉ុងថែមយូលីន2ប្រភេទចាមុខគឺថែមសាប៊ូអូលីវចាហើយថែមប្រេងបន្លៃសាច់ស្អាតជូនបងប្អូនមួយហើយប្រេងបន្លៃហ្នឹងគឺរំលាយខ្លាញ់ពោះបកាយបងប្អូនណាចាបញ្ជាក់ជូនបងប្អូនឲ្យហើយអ្នកដែលមានខ្លាញ់ពោះធំធំអ្នកដែលមានក្បាលពោះធំធំណាសូមស្ដាប់ពីរបៀបប្រើច្បាស់ពីអ្នកលក់ណាចាអញ្ចឹងបងប្អូនអ្នកលក់ណាត្រូវស្គាល់ពីរបៀបប្រើនេះបើមិនទាន់ស្គាល់កុំលក់ដូចខ្ញុំនិយាយអញ្ចឹងចាតំណាងចែកចាយសមាជិកត្រូវសិក្សាពីរបៀបប្រើនេះច្បាស់ប្រយ័ត្នប្រាប់ភ្ញៀវខុសអញ្ចឹងបងប្អូននេះគូស៊ី2កំប៉ុងណានេះគូស៊ី2កំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែថែមថែមលើកចាប្រេងបន្លៃសាច់ស្អាតប្រេងបន្លៃសាច់ស្អាតរំលាយខាញ់ពោះជាបាសង្វាជួយបងប្អូន1ថែសាប៊ូអូលីវជូតបងម្ដុំម្ដុំបងឡាយភេក3ពៅម៉ៃហុងម៉ៃហុងណាសួរឆៅទេសមាអើឡាយភេក3សំណាក់ចិត្តខមមិនចាណាតោះចាអញ្ចឹងនេះពីកំប៉ុង76ហូបបាន2ខែទៅ3ខែថែសាប៊ូអូថែសាប៊ូអូលីវជូតម្ដុំថែប្រេងបន្លៃសាច់ស្អាត1បងប្អូនណាចាចាលក់រយៈពេលតែ2ថ្ងៃទេថ្ងៃទី23បិទប្រម៉ូសិនចាតោះ4កំប៉ុង4កំប៉ុងមកមើលឈុត4កំប៉ុងឥឡូវចែកកាន់តោះចាប់ប្រម៉ូចាប់ឡាយឥឡូវបងប្អូនណាតោះនេះស្រ័យសម្រាប់គូស៊ី4កំប៉ុងណា4កំប៉ុង152ដុល្លារហូបបាន4ខែទៅ6ខែ4កំប៉ុង152ដុល្លារហូបបាន4ខែទៅ6ខែថែមថែមម៉ាស្រ័យជាបាជួយថែម1ប្រេងបន្លៃសាច់ស្អាតព្យាបាលបញ្ហាសង្វាររំលាយខ្លាញ់ពោះថែមជួយបង1សាប៊ូអូលីវថែមជួយ2ដុំរាជនីស្បែកសថែមជួយបង1បងប្អូនណារាជនីស្បែកសថែមជួយបងប្អូន1ចាដាវិការអង្គស្នប់ចិត្តអញ្ចឹងការថែមកម្មសិននេះលក់រយៈពេលតែ12ថ្ងៃទេចាណាលក់រយៈពេលតែ12ថ្ងៃទេថ្ងៃទី23ចាប់ប្រម៉ូសិនបងប្អូនណាថ្ងៃទី23ចាប់ប្រម៉ូសិនហើយអញ្ចឹងបងប្អូនរាល់ទាំងអស់គ្នាប៉ុន្តែបើសិនជាអស់ស្តុកមុនសូមបិទប្រម៉ូសិនបងប្អូនណាបើសិនជាអស់ស្តុកហើយគឺសូមបិទប្រម៉ូសិនមុនចាអត់មានប្រម៉ូសិននឹងទេបញ្ជាក់ជូនមួយទៀតអ្នកដែលកក់ប្រម៉ូសិនថ្មីអត់មានប្រម៉ូសិនហ្នឹងឯណាបងប្អូនដែលកក់អត់មានប្រម៉ូសិនហ្នឹងឯងខ្ញុំស្គាល់ហើយក្រុមហ៊ុននឹងអត់បានថាបោកទេគ្រាន់តែថាឆ្នាំហ្នឹងមិនក៏ត្រូវចាំមុខម៉េះអឺបងបងអាយទៅក្រុមហ៊ុនជួបខ្ញុំណាអូខេខ្ញុំអាចបញ្យល់ប្រាប់ថ្ងៃបានបងអាយទៅហ្មងមិនថ្ងៃខ្ញុំមកអង្គុយកន្លែងនឹងប៉ប់ខ្ញុំបើក feedback ប្រហែលជា 5,000 នាក់ឲ្យថ្ងៃមើលអត់ច្រើនទេខ្ញុំដាក់តែ 5,000 នាក់ឲ្យថ្ងៃមើល feedback 5,000 នាក់ឲ្យថ្ងៃមើលហើយខ្ញុំនឹងបញ្យល់ប្រាប់ថ្ងៃហេតុអ្វីបានវាប្រកែណាមកមកទៀតអានេះ account បាសាក់តាឥឡូវមើលអង្គណាមានបែបយើងបងនេះបងមក20នេះវិញល្អជាងចាបាន20ស្រីអូនបងទៀតបង20ក្រុមហ៊ុនវិញ20នឹង20ថ្មីឯងអានេះលខោនមកសាក់ខែត្បូងឃ្មុំប្តីខ្ញុំរឺដងបាក់បាតផងកាពះពវៀនផងអូសាវល់មុខថប់ដង្ហើមឥឡូវបាត់ហើយកាមុនដួលម៉ូតូកងជ័យជាង2ខែហើយកាប់សរសៃស្ពឹកមួយកំាត់មួយចំហៀងខ្លួនខ្ញុំប្រើទាំងប្តីប្រពន្ធឥឡូវក៏ជាដែរអរគុណអានេះអរគុណបងអរគុណសំណាក់ចាចាបងអាន
មសាក់ប្តីគាត់កាពះផងពវៀនផងឬដងបាតផងជីយាយអាសាវល់មុខថប់ទៅហាមជីយាយហើយគាត់ដួលម៉ូតូពេលកងខ្ចីគាត់កប់ទៅសៃមកជាហៀងស្ពឹកមកជាហៀងខ្លួនរួចទេឥឡូវគាត់ហូបពុស៊ីក៏ជាដែរអានេះលេខអមសាក់ខែត្បូងខ្មុំអរគុណសំណាប់ចាស់អរគុណចាចាខ្ញុំនិយាយបងប្អូនដែលឆ្ងល់អញ្ចឹងណាឬក៏ឆ្ងល់ហើយថាលក្ខណៈមិនជឿជាក់អីអញ្ចឹងណាទៅក្រុមហ៊ុនឥឡូវប្រាប់ទៅក្រុមប្រាប់បុគ្គលិកទៅថាខ្ញុំអត់ជឿទេខ្ញុំសូមមើល feedback ដាក់1000អ្នកឲ្យគាត់មើលលេងអញ្ចឹងទៅអញ្ចឹងណាចាហើយចាំប្រាប់មូលហេតុថាអីក៏ជាវាមានមូលហេតុមិនមែនទេហើយស្រ័យគូស៊ីយើងគឺមានលក្ខណៈខុសពីគេអត់ដូចគេទេចាម៉ាក់មីងផានីមីងទិញពីកំប៉ុងទៀតថែមអីឲ្យមីងចាម៉ាក់មីងថែមចាណាជៀបសួរម៉ាក់មីងសុផានីថែមចាម៉ាក់មីងសំលុយសំណប់ចិត្តអូយសួនបញ្ញាសួរឆាសួនកញ្ញាសួរឆាខំមិនច្រើនពេកបើមានសំណប់ចិត្តឡាយទូសាប់3ចាឡាយទូសាប់3អញ្ចឹងវាច្រើនពេកហ៎ចាកូនស្រីអ្នកបោកអត់ជៀបសួរសំណប់ចិត្តចាខ្ញុំទៅយកចិត្តធំសំណប់ចិត្តមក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 សំណប់ចិត្តលឿនលឿនចាប់ប្រម៉ូសិនលើបើមានតើបញ្ជាក់ជួបបងណាអ្នកដែលអត់ទិញប្រម៉ូសិននេះតាន់ពេលដែលចាប់ពេលដែលកក់អត់មានប្រម៉ូសិននឹងទៀតទេណាចាអូខ្ញុំបញ្ជាក់ជួបបងប្អូនណាហើយលក់នេះលក់បង្ហើយស្តុកហើយលក់បង្ហើយស្តុកអញ្ចឹងពេលដែលអស់ស្តុកប្រម៉ូពេលដែលចូលស្តុកអត់មានប្រម៉ូសិននឹងជូនទៀតទេបញ្ជាក់ជួបបងប្អូនណាហើយណាអញ្ចឹងបងប្អូនទិញឲ្យតាន់ពេលដែលបងប្អូនអត់ទិញឲ្យតាន់អស់ស្តុកអពេចូលស្តុកវិញអត់មានប្រម៉ូសិនហ្នឹងសូមអភ័យទោសបងប្អូនណាហើយបងប្អូនណាអភ័យទោសបងប្អូនណាហើយអភ័យទោសឲ្យហើយសូមទោសឲ្យហើយសូមទោសឲ្យហើយសូមទោសឲ្យហើយណាកុំខឹងអូនកុំជេរអូនព្រោះអត់មានប្រម៉ូសិនហ្នឹងជូនបងប្អូនទៀតទេទិញ2ថែមយូលីន2មុខទិញ4កំប៉ុងថែមយូលីន5មុខហេនិយាយអត់មានប្រម៉ូសិនហ្នឹងទៀតទេបងប្អូនណាបញ្ជាក់ជូនហើយបញ្ជាក់ចាបងសម្លាញ់ទៀតណាសូមទោសបងប្អូនណាសូមទោសអត់មានទៀតទេចាណាំអូខេចាំឲ្យសៃមូប្រម៉ូសិនចុងក្រោយអូខេតើអូនណាតើដាច់ឡាយលើទៅណាប់ចិត្តស្រ័យសមត្ថគូស៊ីបងណា2កំប៉ុងតម្លៃ76ឡាបងណាទិញ2បានយូលីន2មុខទូសានគេរកឃើញស្ងាតលេងតាគូស៊ី2កំប៉ុង76ឡាបងណាបងហូបបាន2ខែទៅ2ខែកន្លះសំភ័រឬដងបាទខ្ញុំបានធូរកន្លះហើយអូកើសំណាប់ចាអូគឺបងកំឡាញ់អត់លើគូស៊ីទេថា feedback នេះអូកើសំណាប់ចាអូកើសំណាប់ចាចាំមើលប្រម៉ូសិនមកណាមើលប្រម៉ូសិនបងការពីមុនខ្ញុំគូស្មោទៀតពីមុនខ្ញុំអាសាឈឺក្បាលសវាងស្រែហើយពេលខ្លះតែពេលនេះបានជាហើយទើបតែញ៉ាំបាន3ថ្ងៃសោះហឺធូធូធូអូមែនជាអូនធូអរគុណនីតាសំណប់ចិត្តអរគុណនីតាសំណប់ចិត្តតោះម៉ូសិនឲ្យលឿនតាមបងតោះស្រ័យសម្បត្តិគូទី2កំប៉ុង76ដុល្លារបងណាហូមបាន2ខែទៅ3ខែថែមប្រេងបលៃសាច់ស្អាតតម្លីខ្លាញ់ជូនបងមួយថែមសាប៊ូអូលីវដុំមុខបាត់បញ្ញាមុនខ្ទុំមុនកប់មុនរោជូនបងមួយទៀតអញ្ចឹង2កំប៉ុង76បានទៅផលយូលីនថែ2មុខណានេះឈុត6បងឈុត76ដុល្លារបងមកប៉ុណ្ណេះណាតែបើបងទិញ4កំប៉ុងអាលឿនបងប្រម៉ូសិនលក់តែ12ថ្ងៃទេណាតែវាអាចនឹងបិទប្រម៉ូសិនមុនថ្ងៃណឹងទៀតណាព្រោះស្តុកជិតអស់ហើយណាតើបើបងយក4កំប៉ុងស្រ័យសម្បត្តិគូស៊ី4កំប៉ុង152បងហូបបាន4ខែទៅកន្លះឆ្នាំណាហូបបាន4ខែទៅកន្លះឆ្នាំថែមរីជនីខាត់ស្បែកជូនបងមួយណាដាច់សាប៊ូអូលីវឲ្យបង2ដុំប្រេងបន្លៃម្លីខ្លាញ់ណាស្បែកធ្វើស្បែកយើងស្អាតបន្តកូឡាជែនជូនបងមួយម៉ាស់ស្រ័យមកប្រអប់40បិទធ្លៀមសភ្លៀមជាបាបញ្ញាមុខជ្រួញហើយបងមួយអញ្ចឹង4កំប៉ុង152ហូបបាន4ខែទៅកន្លះឆ្នាំណាការថែមត្រឹមទៅវិញនេះបងថែម5មុខ
ស្រ័យខូស៊ី4កំប៉ងថែមយូលីនឲ្យ5មុខណារੂរាន់ចង់បានឆាចូលភ័យឥឡូវស្ដាប់ចិត្តចង់បានឆាចូលភ័យឥឡូវបើសួនសួនកញ្ញាឆាបើមិនឆាអញ្ចឹងបងប្អូនរੂរាន់ប្រម៉ូសិនណាលក់រយៈពេលតែនៅថៃឆាចូលភ័យបងសម្ាញ់លក់រយៈពេលតែ12ថ្ងៃទេបងណាចាអឺ smart boy ស្ដាប់ចិត្តឆាចូលភ័យស្ដាប់ចិត្តចារយៈពេលតែ12ថ្ងៃទេ2ថ្ងៃចាសេតុបឆាចុះភេសេតុបលោករយៈពេលតែ2ថ្ងៃទេបងប្អូនត្រូវការចាសូមឆាចុះភេចាទាំងអស់គ្នាឆាចុះភេរួនតាន់មានប្រម៉ូសិនអាខ្វេពោស័កខ្ញុំឬដងបាក់កាពះវៀនហុកពូស៊ីបានទូ 50% ហើយអរគុណច្រើនឆាចាមិនអត់ការទៅការអូយមកទៀតហើយមកទៀតហើយខ្ញុំទិញអស់អត់តាន់អរគុណសម្រាប់ចាត់អានីកំផៃចាំទិញវគ្គក្រោយសម្រាប់ចាត់ណាចាចាំទិញវគ្គក្រោយសម្រាប់ចាត់ចាចាំបងប្អូនមានបញ្ហាជំងឺក្នុងរាងកាយជឿក៏ទិញមិនជឿអត់អីដែរអត់បខំទេបងប្អូនណាចាចាកុំដៀមដាមដៀមដាអូនឈឺចាប់ណាចាអញ្ចឹងរួចបងប្អូនណាប្រម៉ូសិនចាប់ថ្ងៃ23 2ថ្ងៃទៀតចាប់ប្រម៉ូសិនហើយជូនបងប្អូនអាយដលស៊ីមានបានទាំងអស់គ្នាសូមអភ័យទោសចំពោះការតបខមមិនអត់តន់ណាបងប្អូនណាអភ័យទោសដែលតបខមមិនខមមិនបងប្អូនមិនតន់សូមកុំខឹងកុំចាប់ទោសអស់តណើជូនបងប្អូនអាយដលស៊ីមានបានជម្រាបលាពីនេះខ្ញុំសៃអូនសៃម៉ូចាជម្រាបលាបងប្អូនបាយជាផង